ជំរាបសួរបងប្អូនជំរាបសួរបងប្អូនទាំងក្នុងប្រទេសនិងក្រៅប្រទេសតោះដល់ហើយដល់ម៉ោងបងប្អូនដល់ម៉ោងលេងហ្គេមសៀយកកាបូបមានកាបូបប្រាក់ហើយនេះនេះអានេះកាបូបមាសចានេះកាបូបមាសបងប្អូនណាស្រឡាញ់តោះបងប្អូនណាខ្លាញ់ណាខ្លៃណាខ្លាញ់បងប្អូនណាខ្លះចង់បានកាបូបមាសកបោកមានកបោកប្រាក់កបថ្ងៃហ្នឹងតាមពិតយើងមានតាស្ដីពុំបិសនាថ្ងៃហ្នឹងគឺយើងមានកបោកមាសកបោកខ្មៅនិងកបោកកាឈូកចាស្ដីបងសិង្ហានថ្ងៃនេះគឺយើងមានកបោកមាសខ្មៅនិងកាឈូកចាសៀបងតោះសៀអភ័យដងសិនមុននឹងចាប់ដើមលេងហ្គេមណាសៀបងប្អូនណាសៀសៀអភ័យដងសិនជម្រាបសួរបងប្អូនទាំងទីបោកទៅសាប់តាមកតោះសៀបងសៀអភ័យដងសៀអភ័យដង15ដងក៏បាន20ដងក៏បានសៀចូលគ្រប់ផងបងប្អូនណាចា20ដងក៏បាន15ដងក៏បានសៀចូលគ្រប់ផងខ្ញុំកំពុងសៀខ្លួនឯងដើម្បីយកបងខ្លួនឯងដែរចាខ្ញុំក៏ចេះលេងហ្គេមដែរចាមែនទេបងប្អូននេះម៉ានីកាសុដីសំភ័ពចិត្តតោះបងប្អូនអេខេខេតោះតោះតោះខ្ញុំសៀវខ្លួនឯងសិនណាខ្ញុំសៀវខ្លួនឯងសិនអេខេតោះបងប្អូនចាប់ដើមអ្នកណាខ្លាំងស្រឡាញ់កាបូបមាសនេះស្អាតអត់នេះអានេះមានពណ៌មាសមានពណ៌ខ្មៅណាប៉ុន្តែថ្ងៃហ្នឹងគឺខ្ញុំដាក់ឲ្យបងប្អូនលេងយកពណ៌មាសសិនណាថ្ងៃហ្នឹងខ្ញុំឲ្យបងប្អូនលេងយកពណ៌មាសសិនចាបន្ទាប់មកខ្ញុំបង្ហាញចាខ្ញុំបង្ហាញពណ៌ខ្មៅបន្ទាប់មកខ្ញុំបង្ហាញពណ៌ផ្កាជូបបងប្អូនណាចាសៀតោះសៀបងប្អូនណាសៀចាសៀសៀ20ដងចាសៀចូលគ្រប់ផងខ្ញុំកំពុងសៀដូចគ្នាហើយចាបន្ទាប់មកខ្ញុំលើកបង្ហាញម៉ូតកាបូបជូបបងប្អូនម្ដងមួយម្ដងមួយម្ដងមួយចាតោះសៀឈ្នះកាបូបតោះនេះថ្ងៃនេះយើងមាន3កាបូបបងប្អូនណាយើងឈ្នះ3កាបូបស៊ីណូចាថ្ងៃនេះគឺយើងមាន3កាបូបចាអានេះគឺកាបូបមាសឥឡូវខ្ញុំសូមចាខ្ញុំសូមបង្ហាញកាបូបពណ៌ផ្កាឈូកម្ដងណាចាតោះនេះតែនតែនតែនអូយស្អាតម្ល៉េះស្អាតទេបងប្អូនស្អាតទេអីចេះស្អាតអត់នេះឆ្លាញ់អត់នេះការជុកនេះស្អាតអត់ស្អាតណាបងប្អូនបើស្អាតសុំសុំសុំខមមិនថាស្អាតផងស្រឡាញ់មាសឬក៏ការជុកឬក៏ខ្មៅប្រាក់ផងបងប្អូនណាសុំផងចាសសៀ20ដងបងប្អូនណាសៀចូលគ្រប់ផងសេនីស្ដីសេនីចាសមើលគេមើលមើលបងប្អូនស្រឡាញ់ទេអឺហឺអានេះគឺពណ៌ការជុកអូហូការតញ្ញាំការចាសណោះនេះណានិយាយដើមខ្ញុំទៀតបងប្អូនអើយលំអស់ច្រមុះទៀតដែរនេះយ៉ាយើងដាក់ក្អាយចូលក្រុងតិចចាសៀចាវិធីតិចនិចអីតិចនិចលក្ខណៈនៃការលេងគឺគ្រាន់តែសៀ20ដងសៀខ្លួនឯងផងសៀចូលគ្រប់20ដងជាការស្រេចណាចានេះចុងម៉ោងប្រកាសនៃឈ្នះបងប្អូនណាចាចុងម៉ោងចាចុងម៉ោងយើងចាប់ដើមប្រកាសនៃឈ្នះតែម្ដងចាតោះចុងម៉ោងប្រកាសនៃឈ្នះបងបើចាប់ដើមណាចុងម៉ោងចាប់ដើមរើសយកអ្នកឈ្នះតែម្ដងចាសៀបងប្អូនណាសៀ20ដងទៅសៀ20ដងចាសៀ20ដងទៅហើយចុងម៉ោងចាំតាមដានអ្នកឈ្នះណាចុងម៉ោងចាំចាប់ដើមប្រកាសអ្នកឈ្នះណាចា
អានេះគឺពណ៌ផ្កាឈូកចាសៀមបងសៀមសៀម20ដងសៀមជក់គ្រប់ផងបងណាចាចង់មកបង្ហាញអ្នកនេះតែនតែនតែនពណ៌ខ្មៅអូនេះគឺកាបូបខ្ញុំតងបងណាចាក្រៅប៉ុណ្ណឹងគឺកាបូបថ្មីទាំងអស់ណាអានេះកាបូបខ្ញុំកាន់បាន2ដងហើយបើពណ៌មាសហើយពណ៌ផ្កាឈូកគឺថ្មីចេះណាកាបូបថ្មីតែម្ដងចាកាបូបថ្មីអឺមានអានេះគឺរបស់ខ្ញុំណាចាអានេះក៏ពណ៌ខ្មៅលេងមិនបោះមានលេងមិនអូនសៀសៀ20 30ដងចោលអូនសៀជក់គ្រប់ណាសៀ20 30ដងចោលសៀជក់គ្រប់ប៉ុណ្ណឹងទៅចាប៉ុណ្ណឹងទៅបានហើយចុងម៉ោងចាំច្បាស់ដល់ចុងច្បាស់ចុងម៉ោងចាំបង្ហាញអ្នកឈ្នះណាចាចុងម៉ោងចាំបង្ហាញអ្នកឈ្នះចានេះស្អាតអស់ឆ្លាញ់ពណ៌ខ្មៅអត់ចោះឥឡូវសុំសួរមួយឆ្លាញ់ពណ៌ខ្មៅចាខ្ញុំបង្ហាញណាពណ៌មាសពណ៌កាឈូកឆ្លាញ់មួយណាស្រាញ់មួយណាឥឡូវសូមឥឡូវចង់ដឹងទឹកចិត្តចង់ដឹងចំណាប់អារម្មណ៍បងប្អូនតិចមើលចង់ដឹងចំណាប់អារម្មណ៍បងប្អូនតិចមើលចាឥឡូវខ្ញុំចង់ដឹងចំណាប់អារម្មណ៍បងប្អូនថាបងប្អូនស្រឡាញ់ពណ៌ណាខ្មៅមាសផ្កាឈូកអូហូយសៀសិនសៀ20 30ដងសៀចូលក្រុមផងបងប្អូនណាសៀ20 30ដងលេខសៀចូលក្រុមណាអត់មានលេខច្រើនគឺសៀចង់មកប្រកាសអ្នកឈ្នះណាសៀបងប្អូនណាសៀ20 30ដងចុងមកប្រកាសនេះឈ្នះចាសសៀបងសៀឥឡូវ5បន្តិចមកចំណងចំណោចិត្តរបស់បងប្អូនចាសជាទីស្រឡាញ់របស់ខ្ញុំស្រឡាញ់ពណ៌ខ្មៅឬក៏ស្រឡាញ់ពណ៌មាសឬក៏ស្រឡាញ់ពណ៌ផ្កាឈូកតោះស្រឡាញ់មាសស្រឡាញ់ខ្មៅស្រឡាញ់មាសចង់បានផ្កាឈូកអូហូពណ៌មាសពណ៌ខ្មៅស្រឡាញ់ទាំងអស់អូលោបលន់ណាស់ពណ៌មាសអូណាចាសៀមបងចាសៀយកកាបូបសិនខ្ញុំស្អាតស្អាតណាស់ចាស្អាតណាស់ម៉ែក្មេងអើយម៉ែក្មេងបកកើតហ្មងចាអ្នកខមមិនមិញហ្នឹងចាគេបងប្អូនសូមបីតែខ្ញុំណាស់ក៏ខ្ញុំស្រឡាញ់ដែរតែនេះអានេះមានតែមួយបងប្អូនណាពណ៌មាសនេះមានតែមួយទេអត់មានច្រើនទេពណ៌ផ្កាឈូកនេះក៏មានតែមួយដែរអត់មានច្រើនទេពណ៌ខ្មៅនេះក៏មានតែមួយដែរអត់មានច្រើនទេអញ្ចឹងកាបូបនេះជាកាបូបតែមួយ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 អត់មានទៀតទេបើអាម៉ូតមិនសល់មិញអានឹងមិនមានច្រើនខ្ញុំទុកប្រើខ្លួនឯងបានតែអានេះខ្ញុំលេងហ្គេមទៅខ្ញុំលេងហ្គេមទៅចាកាប់ចិត្តផ្ដាច់ពង្រត់ផ្ដាច់ពីមាត់ពង្រត់ពីកចាឲ្យបងប្អូន fan ក្នុង Facebook ណាឲ្យបងប្អូន friend ក្នុង Facebook របស់ខ្ញុំបងប្អូនក្នុង Facebook ខ្ញុំបានឈ្នះណា share បងចង់មកប្រកាសអ្នកឈ្នះណាសៀមបងចង់មកប្រកាសអ្នកឈ្នះណាចង់មកប្រកាសអ្នកឈ្នះបងសម្ដែងតោះសៀសៀ20 30ដងចោលណាសៀចូលគ្រប់ផងណាសៀចូលគ្រប់ផងសៀ20ដងចោលចា20 30ដងចោលទៅឥឡូវសូមសួរម្ដងទៀតស្រឡាញ់មួយណាតោះស្រឡាញ់មួយណាស្រឡាញ់ផ្កាឈូកឬក៏ស្រឡាញ់មាសឬក៏ស្រឡាញ់ខ្មៅបាទខ្ញុំស្រឡាញ់មាសខ្ញុំស្រឡាញ់មាសនេះតើអត់មានទេអាឡូវខ្ញុំសូមបើបងប្អូនមើលតើវាស្អាតទាំងមិនខាងក្នុងតើខាងក្នុងក៏វាអត់មានអីដែរកាបូបហ្នឹងគឺកាបូបញ៉ាំការនេះថ្មីចេះតែម្ដងណានៅផ្លាកណានៅផ្លាកអានេះគឺខ្សែកាបូបណាគឺថ្មីចេះតែម្ដងណាកាបូបថ្មីចេះកាបូបដែលខ្ញុំឲ្យបងប្អូនលេងមិនសឹងមិនថ្មីទាំងអស់មានតែខ្មៅទេដែលជាកាបូបរបស់ខ្ញុំផ្ទាល់ណាអូខេពណ៌មាសចាអានេះគឺខ្សែបងប្អូនណានេះគឺខ្សែនេះគឺផ្លាកចាខាងក្នុងគឺអញ្ចឹងកាបូបទៅញ៉ាំការណាចាបတ်ជូនបងប្អូនចាបង្ហាញ
ខាងមុខចាខាងក្រោយណានេះគឺខាងមុខអានេះគឺខាងក្រោយបន្តមកអានេះខាងមុខអានេះគឺខាងក្រោយវាដូចតែគ្នាទេវាគ្មានមុខគ្មានក្រោយទេបងប្អូនណាសែសែបងសែ20 30ដងចោលសែជោគគ្រប់ផងណាសែ20 30ដងចោលសែជោគគ្រប់ផងណាចាអញ្ចឹងបងប្អូនមើលហើយចានេះបង្ហាញម៉ូតអូយស្រឡាញ់ម្លេះតែវាមានច្រើនទេវាមានតែមួយគត់ឥឡូវសូមមើលឲ្យបងប្អូនបង្ហាញបងប្អូនមើលកាបូបពណ៌កាជុំម្ដងណាតានតានតានបើកសិនចាម៉ូតនេះចាអូគឺបើកមិនទេណោះបើយកបើកមិនទេបងប្អូនអឺបើកមិនទៅមិនចេះបើកទេអឺអូចេះលេងសើចទេតោះអូនណាបើនៅខេតអត់បានមកយកឲ្យម៉ូតូដូចមកយកទៅអត់លក់ទេសុផៃសេឡាសំណប់ចិត្តអត់លក់ទេគឺគ្រាន់តែសៀនឹងឈ្នះរង្វាន់កាបូបតែម្ដងអ្នកឈ្នះរង្វាន់ក៏យកដល់ក្រុមហ៊ុនដើម្បីថតរូបជាមួយបុគ្គលិកបើបងអត់បានទៅយកឯងឲ្យម៉ូតូដូចទៅយកឲ្យមិត្តភក្តិទៅយកទៅសំណប់ចិត្តអីទេណាតោះសាឡបងភេរីសំណប់ចិត្តតស៊ូណាអានេះក៏កាបូបថ្មីដូចគ្នាដែរនេះគឺផ្លាកណាផ្លាកថ្មីតែនតែនតែនចានេះគឺខ្សែកាបូបណានេះគឺជាខ្សែកាបូបសៀបងសៀ20 30ដងចូលគ្រប់ណាសៀខ្លួនឯងផងសៀចូលគ្រប់ផងប៉ុណ្ណឹងបានហើយសៀចូលគ្រប់តែ5បានហើយណាសៀចូលគ្រប់តែ5ដងបានហើយក្រែមនឹងសៀខ្លួនឯងទាំងអស់កុំសៀចូលគ្រប់ច្រើនណាកុំសៀចូលគ្រប់ច្រើនសៀខ្លួនឯងមកសៀខ្លួនឯង15 10ដងទៅសៀចូលគ្រប់5គ្រប់ទៅប៉ុណ្ណឹងជាការស្ដាច់ហើយណាសៀបានតែ20ដង30ដងប៉ុណ្ណឹងគ្រប់ហើយមិនសៀច្រើនពេកទេណាអញ្ចឹងនេះគឺកាបូបថ្មីខ្ញុំបတ်ឲ្យវិញណាអានេះគឺខាងមុខចាអានេះគឺខាងក្រោយណាបងប្អូនមើលអានេះខាងក្រោយអានេះខាងមុខថ្ងៃនេះគឺឈ្នះ3កាបូបណាចាថ្ងៃនេះគឺខ្ញុំឲ្យបងប្អូនឈ្នះ3កាបូបចាអូខេខ្ញុំបတ်ហើយចាអឺថ្ងៃណាដែលខ្ញុំអឺស្អែកបានឡាយទេខាងស្អែកបើឡាយឈ្នះប្រហែលជាដាក់5កាបូបទៅចាតោះឥឡូវខ្ញុំឲ្យថែមកាបូបទៀតឥឡូវខ្ញុំថែមកាបូបទៀតអត់ឲ្យប៉ុណ្ណឹងឯង4កាបូបតោះបង្ហាញអាមាសអាប្រាក់សំណប់ចិត្តសិនតោះអូមួយនេះឥឡូវខ្ញុំសួរបងប្អូនយកមួយណាតោះខ្ញុំថែមមួយកាបូបទៀត4កាបូបឈ្នះ4កាបូប4កាបូបឈ្នះ10នាក់ណាថ្ងៃហ្នឹងខ្ញុំឲ្យឈ្នះ10នាក់6នាក់ទៀតឈ្នះរាជនីស្បៃសឥឡូវខ្ញុំសួរបងប្អូនយកមួយណាតោះឥឡូវខ្ញុំសួរបងប្អូនសិនតោះសួរសំណួរបងប្អូនសិនសេចក្ដីសំណាប់ចិត្តអរគុណសេចក្ដីសំណាប់ចិត្តឥឡូវយកមួយណាតោះឥឡូវបងប្អូនតែឥឡូវ5កាបូបមក5កាបូបតោះតែនតែនតែនស្លាញ់មួយណាពីនេះសុំចម្លើយប៉ិតតោះ5កាបូបអ្នកឈ្នះរង្វាន់5កាបូប5អ្នកទៀតឈ្នះរាជនីស្បៃសបងបើទៅណាបងបើបិទចុងម៉ោងចុងម៉ោងប្រកាសអ្នកឈ្នះតោះបងបើត្រៀម5អ្នកឈ្នះកាបូប5អ្នកទៀតឈ្នះរាជនីស្បៃសចុងម៉ោងបង្ហាញឈ្មោះអ្នកឈ្នះតែនតែនតែនយកមាសឬក៏យកក្រហមស្រឡាញ់មាសឬក៏ស្រឡាញ់ក្រហមសៀចូលគ្រប់5ដងសៀខ្លួនឯង5 10ដងបងសៀ20ដងបងសំឡាញ់សៀខ្លួនឯង15ដងសៀចូលគ្រប់5ដងណាចង់មកចាំប្រកាសអ្នកឈ្នះចង់មកចាំស្ដាប់ថាខ្លួនឯងឈ្នះឬក៏អត់ណាឥឡូវបងប្អូនស្រឡាញ់មួយណាស្រឡាញ់ក្រហមឬក៏ស្រឡាញ់មាសមូលតែនតែនតែស្អាតណាស្អាតណាបងប្អូនក្រហមនេះស្អាតណាលិចម្ងស្អាតណាឥឡូវស្រឡាញ់ក្រហមឬក៏ស្រឡាញ់មាសតូច
តែនតែនតែនអូស្អាតម្លេះកូនម្ដាយអាមាសមូលមាសមូលស្អាតម្លេះស្អាតម្លេះមាសមេអូក្រហមចោះក្រហមស្រឡាញ់អត់ចោះស្រឡាញ់ក្រហមអត់ចោះខ្ញុំសុំសួរណាអូខេឥឡូវខ្ញុំបង្ហាញពីខាងក្នុងឲ្យបងប្អូនមើលមានបងប្អូនខ្លះស្រឡាញ់ក្រហមតោះពីណាខ្លះអើសែចូលក្រុមសំណងធម្មជាតិឯផងតោះឥឡូវខ្ញុំបើកបើកខាងក្រោយមើលណាបើកខាងក្រោយមើលអូខេបើកចេះតែនតែនតែនអេហេចាញ់ចាញ់តែនតែនតែនថ្មីចេះផ្លាក់ផ្លាក់ថ្មីចេះអានេះខ្សែខ្សែខ្សែណាខ្សែណាចាថ្មីចេះតែម្ដងណាមាសអាហេមាសច្បាស់ចេះក្រហម5កាបូបណា5កាបូបថ្ងៃនេះខ្ញុំឲ្យឈ្នះ5កាបូបឥឡូវសូមមើលមាសមូលវិញតែនតែនតែនតោះបើកមើលខាងក្នុងវិញណោះអាមូលសំណក់ចិត្តអើយអាមូលឲ្យបើកមិនតែអាមូលបើកមិនបងអូនបើកមិនអូយអ្នកឈ្នះរង្វាន់គេបើកមិនឥឡូវនេះអឺអូខេតែនតែនតែនអានេះវាមានដាក់ប្រដាប់ការពារកុំឲ្យហួសលលែអានេះខ្សែកបោកតែនតែនតែនអានេះខ្សែក្របោកបងប្អូនណាឯក្របោកខ្សែកបោកដាក់ចូលទៅមើលខាងក្នុងតើមានអី cute ទេខាងក្នុងណាចានេះកបោកអាមាសមូលចាមាសមូលបងប្អូនណាខ្លះស្រឡាញ់មាសមូលចូលមើលបងប្អូនគ្នាចាមាសមូលចាយើងបတ်វិញទៅអូគេបတ်អញ្ចឹងណាបងប្អូនចាអូតែនតែនតែនអឺហាហាស្រឡាញ់មាសមូលថ្ងៃណាខ្ញុំឲ្យអ្នកឈ្នះកាបូប5នាក់ខ្ញុំលើកបានជួយបងប្អូនសៀបងសៀបតែនតែនតែនតោះកាបូបទី1កាបូបទី2កាបូបទី3កាបូបទី4កាបូបទី5អូស្អាតណាស់តោះឥឡូវលើកអញ្ចឹងឲ្យបងប្អូនមើលមកតោះស្រឡាញ់មួយណាពេញចិត្តប៉ែតៃខាងណាណាពេញចិត្តប៉ែតៃខាងណាសេរសៃខាប់សិនណាថាខ្ញុំស្រឡាញ់មាសណាខ្ញុំស្រឡាញ់មាសជ្រុងឬក៏ស្រឡាញ់មាសមូលណាឥឡូវស្រឡាញ់មាសជ្រុងឬក៏មាសមូលណាអានេះមាសជ្រុងអានេះមាសមូលអានេះមាសមូលអានេះមាសជ្រុងអានេះផ្កាឈូកអានេះក្រហមអានេះខ្មៅស្រឡាញ់មួយណាឥឡូវរើសទៅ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 សៀ20ដងមកសៀ20ដងសៀចូលគ្រប់អូនផងចង់មកប្រកាសអ្នកឈ្នះណាចង់មកប្រកាសអ្នកឈ្នះបងសំឡាញ់ចង់មកប្រកាសអ្នកឈ្នះបងប្អូនណា6នាក់អះច្រើន5នាក់5កបោ5នាក់ទៀតឈ្នះរាជនីស្បៃសយកអ្នកឈ្នះរង្វាន់10នាក់ណាចង់មកប្រកាសអ្នកឈ្នះ10នាក់យកអ្នកឈ្នះ10នាក់បងសំឡាញ់10នាក់ចង់មកប្រកាសអ្នកឈ្នះទាំង10នាក់5នាក់ឈ្នះកបោ5នាក់ទៀតឈ្នះរាជនីស្បៃសណា5នាក់ទៀតឈ្នះរាជនីស្បៃសចាអូហូសៀ20ដងបង5 10ដងសៀខ្លួនឯង5ដងសៀចូលគ្រប់ណាសៀ20 30ដងបានតែមិនសៀច្រើននេះណាទុកកម្លាំងសៀថ្ងៃ22ទៀតថ្ងៃ22ខ្ញុំដាក់ឲ្យ5កបោទៀតណាខ្ញុំមើលសិនបើសិនជាកបោចូលស្តុកចាខ្ញុំដាក់10កបោឥឡូវនេះអត់ទាន់អត់ចិត្តទេឥឡូវថែមឥឡូវចង់បានកបោទៀតថែមទៀតអត់បើចង់ខមមិនថាចង់ខ្ញុំថែមទៀតខមមិនថាចង់ខ្ញុំថែម
កាបូបទៀតតោះឥឡូវចង់បានអត់ឥឡូវខមមិនថាចង់ខ្ញុំថែពីរកាបូបទៀតតោះខ្ញុំថែពីរកាបូបទៀតតោះឥឡូវតោះតោះតោះខ្ញុំថែពីរកាបូបទៀតសៀចូលគ្រប់សំណាក់ធម្មជាតិផងសមាជិកឥឡូវខមមិនថាចង់ខ្ញុំថែពីរកាបូបទៀតតោះខមមិនថាចង់បងខមមិនថាចង់ខ្ញុំដាក់ឲ្យពីរកាបូបទៀតខ្ញុំទៅរើសខមមិនណាបងខមមិនណាខមមិនសៀ20ដងខមមិនសៀ20ដងខមមិនសៀ20ដងខមមិនចង់អាចារ្យខ្ញុំរើសពីរកាបូបថែមទៀតតោះយកពីរកាបូបទៀតរើសសិនបងខមមិនថាចង់បងខមមិនថាចង់ខ្ញុំរើសឲ្យពីរកាបូបទៀតតោះតោះខមមិនណាបងខមមិនណាតោះខ្ញុំទៅមើលសិនខមមិនថាចង់បងខមមិនថាចង់បងខមមិនថាចង់ចង់ចង់ថែមពីរកាបូបទៀតថែមពីរកាបូបទៀតយកប្រាក់តែតែតែអានេះមានពណ៌ខ្មៅតែមកតោយវាយកតែតោយវាយកបាត់មកខំមិនថាចង់សៀហ្មងសៀ20ដងចង់មកប្រកាសអ្នកឈ្នះតែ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 ប្រាក់មកហើយសំណប់ចិត្តសំណប់ចិត្តប្រាក់មាសប្រាក់មាសប្រាក់សំណប់ចិត្តថែមពីរកាបូបទៀតអ្នកឈ្នះ12អ្នកបងប្អូនណាអត់កាត់រាជនីស្បៃសនៅតែ5អ្នកដដែល7អ្នកឈ្នះកាបូបណាកាបូបថ្មីបងអានេះប្រដាប់កាពីចាអានេះចាអានេះគឺខ្សែកាបូបបងណាខ្សែកាបូបចាតោះឥឡូវរើសមកកាបូបទៀតរើសមួយកាបូបទៀតតោះរើសមួយកាបូបទៀតឥឡូវចង់បានពណ៌អីខំមិនមកពណ៌ប្រាក់ប្រាក់សំណប់ចិត្តមកហើយណាខ្ញុំថែម2កាបូបទៀត7កាបូបអ្នកឈ្នះកាបូប7អ្នកអ្នកឈ្នះរាជនីស្បៃស5អ្នក12អ្នកឈ្នះ2 10អ្នកតោះសៀបងសៀ20ដងចោលតោះឥឡូវកាបូបមួយទៀតចង់ក្រៅចង់បានពណ៌អីចង់បានពណ៌អីបងខមមិនមកចង់បានពណ៌អីចង់បានពណ៌អីបងតោះចង់បានពណ៌អីខមមិនមកងាកឆ្វេងងាកស្ដាំទាញផេត្រូមកដាក់លើហើយតោះខមមិនមកចង់បានពណ៌អីទៀតចង់បានពណ៌អីទៀតខ្ញុំឲ្យមួយទៀតបងមកមួយទៀតសៀបងសៀ20ដងតោះថ្ងៃនេះអ្នកឈ្នះអ្នកឈ្នះកាបូបញ៉ាំការ7នាក់បងណា7នាក់អូហូឡើងតាំងពី3រហូតដល់7ធ្វើស៊ីសាហាវបងចាឡើងតាំងពី3កាបូបរហូតដល់7កាបូបចា7កាបូបចង់បានប្រាក់អូខេខ្ញុំដាក់ប្រាក់ឲ្យតែតែមួយអូយខ្ញុំដាក់ប្រាក់ឲ្យទៀតប្រាក់ប្រាក់ចាំតិចងាប់អត់ឲ្យចាយអត់ឲ្យចាយបងប្អូនអត់ឲ្យចាយទេខំមិនប្រាក់ឯងចង់បានប្រាក់ខ្ញុំឲ្យប្រាក់អត់ចាយល្ងាចតិចគេដឹកកាបូបឲ្យប្រហែលជាប្រមាណ100កាបូបប្រមាណ100កាបូបទៀតណាអត់ឲ្យចាយខំមិនចង់បានមាសមាសចង់បានប្រាក់ប្រាក់ចង់បានជ្រុងជ្រុងចង់បានទឹកក្រូចទឹកក្រូចចង់បានពណ៌ស្លាកាភេស្លាកាភេណាចង់បានបៃតងបៃតងចង់បានទឹកសមុទ្រទឹកសមុទ្រប្រមាណថ្ងៃទៀតថ្ងៃ22ណាថ្ងៃ22ខ្ញុំដាក់ឲ្យច្រើនជាងនឹងទៀតណាថ្ងៃហ្នឹងខ្ញុំឲ្យ7កាបូបបងណាថ្ងៃហ្នឹងខ្ញុំឲ្យបងប្អូនលេងឈ្នះហ្គេមសៀក្រងតែសៀឈ្នះ7កាបូបថ្ងៃ22ខ្ញុំដាក់ច្រើនជាងនឹងទៀតឥឡូវចង់មកប្រាក់ងាប់អត់ចាយតែនតែនតែនងាប់ហើយចាញ់អត់អត់ចាញ់បងប្អូនទេអត់ឲ្យចាញ់ទេបង្ហាញមកប្រាក់ជាបន្ទាប់ខ្ញុំហេញអត់ហេអត់ចង់នៅអត់ចង់នៅអត់ចង់កំទាទៀតប្រយ័ត្នដាក់ទៀតជ្រុងហេជ្រុងត្រូវណាជ្រុងបានជ្រុងអេបងប្អូនខមមិនទេប្រយ័ត្នខ្ញុំបន្ថែមដល់10ចាតែខមមិនទេដាក់10លើ
ថ្ងៃស្អែកបានចូលស្តុកចូលស្តុករាប់រយកាបូបណាចូលស្តុករាប់រយកាបូបណារាប់រយកាបូបបងស៊ីណាត់លៀងរាប់រយកាបូបទុកឲ្យបងប្អូនឈ្នះហ្គេមអះទៅបងប្អូនសៀឈ្នះអត់លេងហ្គេមទេសៀឈ្នះមកណារាប់រយកាបូបទុកឲ្យបងប្អូនសៀឈ្នះសៀឈ្នះសៀឈ្នះអេជាប់មកណែប្រយ័ត្នបងប្អូនណាចាំទៀតប្រយ័ត្នដាក់ដោះកាបូបខំមិនទៀតប្រយ័ត្នថែមដាក់ដោះកាបូបណាអាឡេខ្ញុំទៅទាកាបូបកតូចសិនចាំតិចម៉ាក់អើយម៉ាក់សូមកាបូបកតូចខ្ញុំមកម៉ាក់លេងហ្គេមយកមកម៉ាក់ខ្ញុំយកកាបូបផ្សេងគាត់យកមកម៉ាក់អេបិអត់ចាយណាខំមិនថាចង់បានចង់បានទៀតខ្ញុំដាក់ឲ្យមួយទៀតខ្ញុំដាក់ថែមមួយទៀត8កាបូបតោះខំមិនមកបើចង់បានខំមិនតែចង់បានខ្ញុំថែមមកកាបូបទៀតអានេះទី7ត្រូវបងប្អូនទី7ហ៎ត្រូវទី7ទេអត់ទី7ណាអូខេមួយទៀតដាក់ទី8ណាថ្ងៃនេះអ្នកឈ្នះ13នាក់អឺតិចទៀតឡើងទៀតឡើងហើយណាអានេះវ៉ាសូឃ្យូតអរគុណបើស្វីតណាអានេះជ្រុងពណ៌ប្រាក់អូខេបើបងប្អូនមើលថាស្អាតប៉ុណ្ណាណានេះផ្លាក់តែនតែនតែនម្ចាស់វានៅទេម្ចាស់ដេកដេកអត់ងើបទេគេតែងើបទេម្ចាស់វាដេកអត់ងើបទេណាអាឡេខំមិនចង់បានខ្ញុំថែមកាបូបមួយទៀតឲ្យអាឡេខ្ញុំឲ្យមើលពណ៌ប្រាក់សិនណាស្អាតអត់ពណ៌ប្រាក់ណាអានេះខាងក្រោយចាត្រូវទី8ត្រូវសំណាក់ចិត្តអានេះខាងក្រោយអានេះខាងមុខពណ៌ប្រាក់ណាអានេះខ្សែកាបូបណាផ្លាកថ្មីចេះតែម្ដងចាទី8សូមលើកបង្ហាញជូនបងប្អូនពណ៌ខ្មៅតែនតែនតែនអូហូស្អាតអត់បើស្អាតខំមិនស្អាតមួយមកទី8ណាចង់មកប្រកាសអ្នកឈ្នះកំទាន់តាណាបងចង់មកប្រកាសអ្នកឈ្នះមកសំណាញ់ណាទី8ចង់មកប្រកាសអ្នកឈ្នះសៀបងសៀ20ដងណាសៀ5 10ដងចោល5ដងចូលគ្រប់សៀ20ដងបងណាសៀ20ដង5ដងចោលអស់15ដងសៀខ្លួនឯង5ដងសៀចូលគ្រប់សៀ20ដង30ដង20ដង30ដងសៀបងសៀចោលចង់មកប្រកាសអ្នកឈ្នះចិត្តឡើង3ខែបងតោះឲ្យគ្រប់3ខែបងហាញណាតែ3ខែខ្ញុំថែមមួយទៀតឡើងហើយឥឡូវគ្រប់3ខែខ្ញុំថែមមួយទៀតគ្រប់3ខែណាគ្រប់3ខែខាងនេះ1ខែកន្លះខាងនេះ2ខែជាង9ឥឡូវខាងនេះគ្រប់3ខែខ្ញុំថែម2កាបូបទៀតថែមគ្រប់3ខែណាខាងនេះ1ខែកន្លះខាងនេះ2ខែ9ឥឡូវគ្រប់3ខែសៀបងសៀឲ្យគ្រប់3ខែ4ខែ4ខែកន្លះចាអ្នកមើល4ខែកន្លះឥឡូវខ្ញុំចែកថែម2កាបូបទៀត10កាបូបអានេះទី8តោះបងតើសិឲ្យឡើងសិនណាឲ្យឡើងគ្រប់3ខែគ្រប់3ខែខ្ញុំថែម2កាបូបទៀតចង់បានពណ៌អីបងចង់បានពណ៌អីខំមិនមកឲ្យគ្រប់3ខែថែម2កាបូបទៀតគ្រប់10កាបូបអ្នកឈ្នះកាបូប10នាក់អ្នកឈ្នះរាជនីស្បៃស5នាក់15នាក់ណាឥឡូវត្រូវចិត្តខ្ញុំថែមរាជនីស្បៃស5នាក់ទៀត10នាក់អ្នកឈ្នះកាបូប10នាក់អ្នកឈ្នះរាជនីស្បៃស10នាក់20នាក់អំពើគាត់អេអត់គ្រប់3ខែអេ3ខែបានខ្ញុំថែម3ខែខ្ញុំថែម2កាបូបទៀតឥឡូវស្លាញ់អត់ចុះនេះស្លាញ់អត់ស្លាញ់អស់ស្លាញ់អស់ស្លាញ់អស់ខំមិនសៀមកសៀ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 សំណប់ចិត្តសៀគ្រប់3ខែខាងនេះឡើងគ្រប់3ខែខ្ញុំថែម2កាបូបទៀតណាខ្ញុំថែម2កាបូបទៀតហើយខ្ញុំថែមរាជនីស្បៃស5នាក់ទៀតឈ្នះ20នាក់រង្វាន់20នាក់ចែកហ្វ្រី20នាក់ចែកហ្វ្រីជូនបងប្អូន20នាក់បងសំណាញ់ណានេះបាទគ្រប់ទេអត់ដាក់អីណាអត់គ្រប់អត់ដាក់អីណា
តោះឥឡូវស្រឡាញ់នេះអត់ពណ៌ខ្មៅបើអត់ស្រឡាញ់ខ្ញុំយកកូនខ្ញុំវិញណាអាលឹបស្រឡាញ់អានឹងខ្លាំងបងប្អូនណាស្រឡាញ់ខ្មៅអត់បើស្រឡាញ់ខំមិនថាស្រឡាញ់ខ្មៅណាបើអត់ស្រឡាញ់ទេខ្ញុំយកកូនខ្ញុំវិញព្រៃកូនខ្ញុំស្រឡាញ់វាណាណាអាលឹបយួរដើរហងៃយួរដើរទៅមុខទៅក្រោយទៅមុខទៅក្រោយហងៃណាឥឡូវបងប្អូនស្រឡាញ់ខ្មៅនឹងអត់បើស្រឡាញ់ខំមិនថាស្រឡាញ់បើអត់ស្រឡាញ់យកកូនវិញស្រឡាញ់អត់នេះស្រឡាញ់អត់ស្រឡាញ់ពណ៌ខ្មៅអត់នេះស្រឡាញ់អត់បើស្រឡាញ់យកទៅវិញចំអត់ស្រឡាញ់ទេអត់អត់ស្រឡាញ់ទេណាស្រឡាញ់អត់សួរសួរស្រឡាញ់អត់សែបងសែសែបងស្រឡាញ់សែ20ដងសែ20ដងសែចូលគ្រប់សែ20ដងសែចូលគ្រប់សែ20ដងសែចូលគ្រប់ចង់មកប្រកាសអ្នកឈ្នះណាចង់មកប្រកាសអ្នកឈ្នះបងស្រឡាញ់ស្អាតអត់អញស្រឡាញ់អត់អូខេមានអ្នកស្រឡាញ់ដែរអន្តាបើថាមានអ្នកស្រឡាញ់ទេខ្ញុំយកកូនខ្ញុំវិញហើយមីកតោស្រឡាញ់ណាមីកតោស្រឡាញ់ណាណាអានេះគឺថ្មីចាណាអូខេអានេះគឺខ្សែចាឥឡូវខ្ញុំរើសកាបបសិនតោះខ្ញុំរើសកាបបថែមអត់អត់គ្រប់3ខែអត់បានអូខេ8កាបបណា8កាបបចារាជនីស្បៃស5នាក់ចាអត់ទេដាក់10នាក់បងបើរាជនីស្បៃស10នាក់អ្នកឈ្នះកាបប8នាក់ទាំងអស់18នាក់ចាសៀចាំបានពណ៌ខ្មៅចាអូយបែកញើសម្លេះលោអូយបើមិនសិនជាបែកញើសទៀតអញ្ចឹងថ្ងៃនេះគឺយើងមានអ្នកឈ្នះកាបបចំនួន8នាក់អ្នកឈ្នះរាជនីស្បៃស10នាក់សរុបអ្នកឈ្នះ18នាក់ណាថ្ងៃនេះគឺយើងចែកកាបបព្រីចំនួន8នាក់រាជនីស្បៃសចំនួន10នាក់ទាំងអស់18នាក់សែបងសែ20ដងចោលចង់មកប្រកាសអ្នកឈ្នះណាចង់មកប្រកាសអ្នកឈ្នះឥឡូវខ្ញុំលើកបង្ហាញកាបបជូនបងប្អូនមើលនេះចាកាបបពណ៌ខ្មៅកាបបពណ៌មាសសែ20ដងសែបងសែសៀចោសៀចោមកណាសៀ20ដងចោចង់មកកាលនេះឈ្នះកបោពណ៌មាសកបោពណ៌ខ្មៅកបោពណ៌ប្រាក់កបោពណ៌កាឈូកអោះផ្លេចមួយទៀតក្រហមចាកោកបោពណ៌ក្រហមចាក្រហមចាកបោពណ៌កាឈូកកបោពណ៌ប្រាក់កាន់អស់ទេចាពណ៌ប្រាក់កបោពណ៌មាសអូខេប៉ណ្ណឹងកបោណា3 4 5 6 7 8 8កបោចាបើយកហត់ណាអូខេមើលបងប្អូនណាពណ៌មាសពណ៌កាឈូកពណ៌ប្រាក់ពណ៌ក្រហមពណ៌ប្រាក់ពណ៌ខ្មៅពណ៌មាសពណ៌ខ្មៅអូខេអើបាទយកធ្ងន់ណាបងប្អូនចាហ៊ុនមែនណាខេបងប្អូនចាស្រឡាញ់មួយណាតោះហីហេសៀបងសៀសៀ20ដងចាបងសៀ20ដងចាសៀចូលគ្រប់ផងសៀ20ដងសៀចូលគ្រប់សៀ20ដងសៀចូលគ្រប់សៀ20ដងសៀចូលគ្រប់ណាសៀ20ដងសៀចូលគ្រប់ចង់មកប្រកាសអ្នកឈ្នះណាចង់មកប្រកាសអ្នកឈ្នះបងសម្លាញ់ចាលើកអញ្ចឹងមកទៅណាលើកអញ្ចឹងបងប្អូនមើលចានេះថ្ងៃនេះគឺកាបូបដែលត្រូវឈ្នះណាបើយកអូហូយលងខ្លួនជាងអីទៀតខ្ញុំថ្ងៃមិញថតថតតែ4 5ទេណាដល់ពេលឈ្នះហ្គេមដល់ពេលមកលេងលេខដាក់8ណា8ជូនតាមសំណងពរបងប្អូនណាសៀ10អ្នកទៀតឈ្នះរាជនីស្បៃសរាជនីស្បៃសមិនសមិនយកលុយទៅនីជូនណាទនីជូនឲ្យសុខភាពណា
អូខេអញ្ចឹងមើលលេងនឹងទៅចាពេញចិត្តទេស្រឡាញ់មួយណាខមមិនទៅចាស្រឡាញ់ណាស់អូអូខេអញ្ចឹងសូមលក់សិនណាផាត់ទៅលក់និងប្រាប់បងប្អូនទៀតខ្ញុំខ្លាចបងប្អូនបានលេងណាអរគុណបងប្អូនតោះរីជនីស្បាយសមិនសមិនយកលុយឈ្នះ10នាក់សៀមហ៎សៀម20ដង20ដង20ដងឈ្នះរីជនីស្បាយសចំនួន10នាក់ឈ្នះរាជនីស្បៃសចំនួន10នាក់មិនសមិនយកលុយធានាជូនណាខាត់សខាត់សមកធានាជូនណាសបាត់សង្វាបាត់ស្នាមបាត់ក្រិនសបាត់សង្វាបាត់ស្នាមបាត់ក្រិនណាសបាត់សង្វាបាត់ស្នាមបាត់ក្រិនធានាជូនមកឈុត25ដុល្លារមកសម្ដែងណាមកឈុត25ដុល្លារមកសម្ដែងមកឈុត25ដុល្លារបើបងយក3ឈុតតែ50ទេ3ឈុត50បងសម្ដែងធានាជូនសណា3ឈុត50ដុល្លារធានាជូនថាបងសបងប្រើឲ្យងាយសណាបងមកប្រារាជនីស្បៃសតនីរសបងលៀបលេទៅអប់ម៉ែអសលឿនណាបងលៀបលេទៅអប់ទៀតម៉ែអសលឿនកុំភ្លេចបងណាសៀផងណាសៀយកកបោបសៀយកកបោបសៀយកកបោបសៀរត់យករាជនីស្បៃសសៀយករាជនីស្បៃសសៀយកកបោបសៀយកកបោបសៀយករាជនីស្បៃសកុំភ្លេចបងសម្លាញ់តោះសៀជប់រូបផងតោះអញ្ចឹងរាជនីស្បៃស3ឈុត50មិនសមិនយកលុយតនីជូនបងណាបើបងទិញលេទៅអប់តលៀបបន្ថែមទៀតរត់តសបងសម្លាញ់សបាត់ស្នាមបាត់សម្បាបាត់ក្រិនសបាត់ស្នាមបាត់សម្បាបាត់ក្រិនណាមកដប50ចុះអសរ30ឯងបងណាមកដប50ចុះអសរ30ណាលេទឹកអប់លេទឹកអប់មកដប50ចុះជូនបង20ដុល្លារនៅសល់30នៅសល់តែ30ដុល្លារទេបងសម្ដែងណានៅសល់តែ30ដុល្លារបងសម្ដែងអញ្ចឹងរួមរាល់បងប្អូនគ្នាប្រម៉ូសិន8ថ្ងៃទៀតចប់ចាប្រម៉ូសិនជិតចប់បងប្អូនណារាជនីស្បៃសមកឈុត25 3ឈុតតែ50ឯងបងណាមកឈុត25 3ឈុតតែ50ដុល្លារបងសម្ដែងណាតនីជូនបងណាបងប្រើអសរបងមកខាត់រាជនីស្បៃសខ្ញុំតនីជូនបងថាសណាខ្ញុំតនីជូនបងថាសបងសម្ដែងបងប្រារាជនីស្បៃសបងតនីជូនបងថាសប្រម៉ូសិនសារាយសម្បត្តិគូស៊ី8ថ្ងៃទៀតចាប់ប្រម៉ូសិនបងណាប្រម៉ូសិនសារាយសម្បត្តិគូស៊ី8ថ្ងៃទៀតចាប់ប្រម៉ូសិនបងប្អូនរួមរាល់ទាំងអស់គ្នាណាសម្រាប់បងប្អូនពុកម៉ែដែលមានជំងឺក្នុងរាងកាយណាពុកម៉ែដែលមានជំងឺក្នុងរាងកាយឈឺដៃឈឺជើងឈឺស្លាក់ឈឺចង្កឈឺចាយបងណាព្រោះអីអត់បាត់ដុំគីពុកម៉ែបងប្អូនដែលមានបញ្ហាដុំគីណាដុំគីសារាយសម្បត្តិគូស៊ីពូកែមែនតើប្រម៉ូសិននៅសល់8ថ្ងៃទៀតបងសម្ដែងណា8ថ្ងៃទៀតចាប់ប្រម៉ូសិនបងកុំតន់ទៅណាចង់មកប្រកាសអ្នកឈ្នះណាបងប៉ៅអ្នកឈ្នះ8 10នាក់កុំភ្លេចកុំតន់ទៅណាបងចង់មកប្រកាសអ្នកឈ្នះណាបងប៉ៅកុំភ្លេចអសអ្នកឈ្នះ8 10នាក់ប្រយ័ត្នបាក់ប្រយ័ត្នបាក់មនុស្សម្នាក់ណាអត់បានទេ8 10នាក់8អ្នកឈ្នះកបោពុក10អ្នកឈ្នះរាជនីស្បៃសតោះខ្ញុំសៀយកកបោខ្លួនឯងដែរណាសមាជិកសៀចូលគ្រប់សំណងធម្មជាតិផងសមាជិកសៀចូលគ្រប់សំណងធម្មជាតិផងឲ្យបងប្អូនក្នុងគ្រប់បានលេងទាំងគ្នាបងប្អូនក្នុងគ្រប់បានលេងយកកបោទាំងគ្នាចារាជនីស្បៃសល្អប្រាណាស់ខ្ញុំប្រាអាចារ្យបងសំណាញ់ធានាជូនណាប្រាអែងងាយសណាប្រាអែងងាយសមកប្រារាជនីស្បៃសខ្ញុំធានាដល់សជូនបងបងប្រាអែងងាយសបងប្រាអីមិនងាយសបងប្រារាជនីស្បៃសខ្ញុំធានាជូនថាបងសលៀបលេទឹកអប់ម៉ែបងណាលេទឹកអប់ម៉ែល្អណាលេទឹកអប់ម៉ែល្អបងសំណាញ់ណាបងលៀបលេទឹកអប់បងសំណាញ់ណាបងលៀបលេទឹកអប់ជំនួសទឹកអប់បានណាមិនបាច់បាញ់ទឹកអប់ឯងបងសំណាញ់ចូលស្បែកណាចូលស្បែកម៉ត់រលោងណាចូលស្បែកម៉ត់រលោងបាត់ស្នាមបាត់សង្វាបងណាបាត់ស្នាមបាត់សង្វាប្រក្រិនណាបាត់ស្នាមបាត់សង្វាប្រក្រិនលេទឹកអប់បងសំណាញ់ណាលេទឹកអប់ចូលស្បែកអស់អត់អត់ស្អិតអត់បតាឯងបងណាចូលស្បែកអស់អត់ស្អិតអត់បតាឯងបងសំណាញ់លេទឹកអប់ណាអ្នកកងជ័យក៏ប្រាបានបងសំណាញ់ណាអត់ស្អិតអត់បតាទេបងចូលស្បែកអស់ក្អូបម៉ែក្អូបអូហូយក្អូបម្លេះបងណាក្រអូបណាស់បងសំណាញ់លេទឹកអប់ណាដាក់គូជា
មួយរាជនីស្បែកសម៉ែអសមកសំឡាញ់ណាម៉ែអសសដោយសវត្ថិភាពផលិតផលនេះសដោយសវត្ថិភាពសអញ្ចឹមតិចតិចណាសម្ដងតិចម្ដងតិចអញ្ចឹមជុំបងអត់មានប៉ះពាល់កលៀនប៉ះពាល់ថ្លើមខូចម្ដងនួងបងប្អូននេះធានាជូនណាធានាជូនមកសំឡាញ់ផលិតផលខ្ញុំឲ្យបងប្អូនប្រើចាស់ណាផលិតផលខ្ញុំខ្ញុំហ៊ានបងប្អូនប្រើមកសំឡាញ់មិនភ័យមានផលប៉ះពាល់មានចូលឡាបូតេគុណភាពមានប័ណ្ណលេខជីកាមានច្បាប់ក្រសួងខាងបាទទូស្គាល់ណាផលិតផលទាំងអស់មានច្បាប់ក្រសួងខាងបាទទូស្គាល់តើឥឡូវសូមមើលប្រម៉ូសិនសារាយសម្បត្តិគូស៊ីចាប់ថ្ងៃទី28បងណាល្អប្រាណាបងបងអឺអរគុណសិលាសំណប់ចាស់អរគុណសិលាសំណប់ចាស់តោះប្រម៉ូសិនសារាយសម្បត្តិគូស៊ីចាលក់ជូនបងប្អូនតែ8ថ្ងៃទៀតទេលេទឹកអប់150ចុងសោ30ប៉ាមាសណាលេទឹកអប់150បងសម្លាញ់ចុងសោ30ដុល្លារបងណាសម្លាញ់កាបូបសៀពើសម្លាញ់កាបូបសៀប៉ាមាសសម្លាញ់កាបូបសៀកំកន់តាណាពើសៀអូនសៀតោះលេទឹកអប់150ចុងសោ30បងណា150ចុងសោតែ30ដុល្លារបងលេទឹកអប់តានីជូនតើបងប្រាហាសម្លាញ់ខ្លាំងណាសម្លាញ់ខ្លាំងខ្លាញ់សម្លាញ់សាច់ណាសម្លាញ់ខ្លាំងសម្លាញ់សាច់សៀបងសៀសៀយកកាបូបកំកន់តាណាចង់មកប្រកាសអ្នកឈ្នះណាសៀយកកាបូបបងសម្លាញ់ណាសម្រាប់លេទឹកអប់150ចុងសោ30ឯងបងណា150ចុះជូនបងនៅសោតែ30បងសម្លាញ់អ្នកលក់លៀបបងប្អូនមើលអីឥឡូវលៀបម្ដងទៀតណាលៀបម្ដងទៀតបងសម្លាញ់មុខបងរលបាត់ម៉ាស់បងរត់មុខរលបាត់ម៉ាស់ឥឡូវខ្ញុំលៀបម្ដងទៀតណាលៀបជាលើកទី2បងសម្លាញ់លៀបជាលើកទី2អត់ស្អាតអត់កាក់អត់កកអត់បតែមកណាលៀបជាលើកទី2ទៀតបងសម្លាញ់ណាចាអត់ស្អាតអត់បតាអត់កកទេបងណាចាតនីថាបងប្អូនសម្លាញ់ណាសម្លាញ់សម្លាញ់លេទឹកអប់ណាតនីថាសម្លាញ់ម៉ែសម្លាញ់ណាដកចិត្តរួចទេសម្លាញ់ក្លិនសម្លាញ់សាច់លេណាសម្លាញ់ក្លិនសម្លាញ់សាច់លេដាក់គូជាមួយរាជនីស្បែកសទីម៉ាសលឿនបងណាចាកន្លះគីឡូបងលេកន្លះគីឡូបងសម្លាញ់លេកន្លះគីឡូណាចូលអស់ហើយបងណាចូលអស់លេងខាញ់ហ្មងណាអត់កកទេចូលអស់ហើយអត់កកអីបងសម្លាញ់ណាអត់កកទេហាត់ក្លិនវិញក្លិនក្អូបណាបងសម្លាញ់ណាហាត់ក្លិនម៉ែក្អូបណាសម្លាញ់ហ្មងបងសម្លាញ់ក្លិនហ្មងសម្លាញ់ក្លិនតនីជួយបងប្អូនថាសម្លាញ់ក្លិនណាអត់ដឹងថាបានលៀបលេទឹកអប់ហើយគឺអត់ចង់តាណាទេចាអត់ចង់តាណាទេគឺចង់តែលៀបលេទឹកអប់តែម្ដងណាអាខួយពោសាសំណប់ចិត្តអាខួយពោសាចាចាំទីពើមាសអញ្ចឹងលេទឹកអប់បងណាបងប្រាគូជាមួយរាជនីស្បែកសម៉ែអសរាជនីស្បែកសមកឈុត25 3ឈុត50ណាមកឈុត25 3ឈុត50លេទឹកអប់150ចុះ30បងសម្លាញ់អាខួយពោសាជំរាបសួរប៉ៅពុកខ្ញុំស្ពឹកដៃជើងក្តាប់ដៃមិនកើតទេពេលញ៉ាំគូស៊ីបាន4ថ្ងៃឥឡូវគាត់ក្តាប់ដៃបានហើយបងគាត់អរគុណគាត់សប្បាយចិត្តណាស់អរគុណសំណប់ចាចាស្ពឹកដៃស្ពឹកជើងបងអាន feedback ណាបងមើល feedback បងមើល feedback អាខួយពោសាចាលេនឹងជាប់បានយូរបងចាបងមើល feedback ណាអ្នកស្ពឹកដៃស្ពឹកជើងចាអាន feedback បងប្អូនជឿជាក់ទិញសារាយសម្បត្តិគូស៊ីទៅប្រើប្រម៉ូសិនអស8ថ្ងៃទៀតណាប្រម៉ូសិនសារាយសម្បត្តិគូស៊ីសល់តែ8ថ្ងៃទៀតទេតោះសារាយសម្បត្តិគូស៊ីបញ្ហាស្ពឹកដៃស្ពឹកជើងហ្វូមលៀងមុខល្អប្រាណណាបងស្រីចាសំណប់ចិត្តហ្វូមលៀងមុខម៉ែល្អស្ដាច់ហ្វូមណាស្ដាច់ហ្វូមតែម្ដងនេះស្ដាច់ហ្វូមហ្មងណាបងណាហ្វូមទឹកណាហ្វូមទឹកបងសម្លាញ់ហ្វូមលៀងមុខល្អប្រាណណាបងស្រីចាសំណប់ចិត្តហ្វូមលៀងមុខដោះមុខបាត់ស្នាមបាត់មុនមុខសដុកកន្លែងសង្វាបាត់សង្វាណាឈប់សង្វា3នេះសង្វាបកកែសង្វាកងខ្ចីបកកែណាកុំទុកយូរខាត់ស្បែកខាត់ហ្វូមកាក្លាបលាបលេទឹកអប់សង្វាបកកែណាសង្វាបកកែអញ្ចឹងកុំទុកយូរណាកុំទុកសង្វាយូរចាម៉ងធ្វើបាត់ទៅណាអូខេតោះឥឡូវប្រម៉ូ
សិនស្រឡាញ់សមត្ថគូស៊ីនៅសល់8ថ្ងៃទៀតទេបងស្រឡាញ់លឿនលឿនបងណាសម្រាប់ពុកម៉ែដែលមានបញ្ហាឈឺក្នុងរាងកាយណាសន្លាក់ហើមដៃហើមជើងស្ពុកដៃស្ពុកជើងតោះសន្លាក់ហើមដៃហើមជើងស្ពុកដៃស្ពុកជើងបងមើលស្រឡាញ់សមត្ថគូស៊ីចានេះលេខបញ្ជីការណានេះលេខបញ្ជីការស្រឡាញ់សមត្ថគូស៊ីសូមនិយាយមួយណាអាពួកក្បាលខូចណាអាពួកក្បាលខូចមួយចំនួនដែលយកឈ្មោះស្រីអូនឬសំណោះធម្មជាតិប្រាប្រាស់ចានិយាយប្រាប់គេថាស្រឡាញ់សមត្ថគូស៊ីដូររុករៀងណាបងប្អូនសូមស្ដាប់ដើម្បីកុំឲ្យបងប្អូនទិញខុសណាវាផ្ញើស្រាយគេណាវាថាស្រាយសមត្ថគូស៊ីដូររុករៀងហើយដូររុករៀងក្បាលហើយស្អីណាបងប្អូនកុំចាញ់បោកវាទៀតណាស្រាយសមត្ថគូស៊ីអត់មានដូររុករៀងទេគឺរុករៀងចឹងគូស៊ី C W O S E A មានលេខបញ្ជីការណាមានលេខបញ្ជីការបងសំណាញ់ចាចាមានលេខបញ្ជីការបងសំណាញ់ណាចាអញ្ចឹងដាច់ខាតបងប្អូនចាបងប្អូនកុំយល់ច្រឡំឲ្យសោះចាកុំឲ្យចាញ់បោកពួកអាបកាច់មានបកាច់ទៀតណាពួកអាខោក្បាលខោហ្នឹងណាវាលោកស្រ័យជុំភៀវស្រ័យបោះវាផ្សេងវាប្រាប់ថាស្រ័យគូស៊ីដល់ពេលគេសួរនាំទៅវាថាស្រ័យគូស៊ីដូររុករៀងអត់មានដូររុករៀងបងប្អូនណាកុំច្រឡំម៉ាកប៉ុង120គ្រាប់បងសំឡាញ់កុំឲ្យចាញ់បោកគេទៀតខ្ញុំអនុញ្ញាតណាម៉ាកប៉ុង120គ្រាប់តម្លៃ38ដុល្លារណា2កប៉ុងបង2កប៉ុងនេះតម្លៃ76ដុល្លារបងសំឡាញ់ចាំបងប្អូនកុំត្រឡេកទូរស័ព្ទបងសំឡាញ់ណាកុំត្រឡេកទូរស័ព្ទបងខ្ញុំណែនាំម៉ាក់ខ្ញុំឲ្យប្រើដែរសិនគាត់ទឹកនោមផ្អែមចាជីភីងសាសាល្បងប៉ាមីណាសារ៉ាយសមត្ថគូស៊ី2កំប៉ុង76ដុល្លារបងថែមប៊ីប៊ីគ្រីម1បងស្ដាប់ប្រម៉ូសិនឲ្យច្បាស់បងណាកុំឲ្យបងទិញខុសចានេះស្រ័យគូស៊ី2កប៉ុង76ដុល្លារបងនេះថែមប៊ីប៊ីគ្រី1នេះណាបងណានេះកុំឲ្យបងទិញខុសទៀតណាបងណាបងមើលប្រម៉ូសិនបងណាបងណាកុំឲ្យខុសបងហ្វូមប្រាឲ្យល្អណាស់ចាញីចំណាសំណប់ចិត្តហ្វូមហ្វូមទឹកណាសំណប់ចិត្តធានាថាបងប្អូនប្រាឲ្យពេញចិត្តហ្វូមញីចិត្តណាក៏ថាហ្វូមល្អប្រាណាចាកូនសំណប់ចិត្តអរគុណបើមានតោះបងមើលប្រម៉ូសិនបងណានេះស្រ័យសមត្ថគូស៊ី2កំប៉ុង76ដុល្លារថែមមីប៊ីគ្រី1ណាកុំឲ្យទិញខុសបងសំណាញ់សៀបងប្អូនណាកុំទៅណាមើលក្នុងឡើងកុំភ្លេចសៀផងសៀ20ដងប្រយ័ត្នបានកាបូបណាសៀ20ដងផងប្រយ័ត្នបានកាបូបបងសំណាញ់ណាសៀ20ដងប្រយ័ត្នបានកាបូបបងសំណាញ់ចិត្តអូនបងក៏ទៅឆ្នាំភ្នែកម៉ាក់ក្មេងខ្ញុំពូកែណាបងស្រ័យគូស៊ីល្អលេខ1ល្អខប់ខប់អរគុណហានីខូលីសំណប់ចាត់ចាបងក៏ទៅថ្លៃភ្នែកម៉ាក់ខ្ញុំម៉ាក់ក្មេងខ្ញុំពូកែណាបងស្រ័យគូស៊ីពូកែខប់ខប់អរគុណសំណប់ចាត់ណាគូស៊ីបញ្ហាក៏ទៅថ្លៃក៏ជួយបានគ្នាដែរចាមុខខ្ញុំដោះសាប៊ូដុំអូលីវលាបលេយប់ឲ្យលើបាត់មុននឹងប្រហោងហើយអរគុណស្រីអាយសំណប់ចាត់ចាអរគុណស្រីអាយសំណប់ចាត់ដោះសាប៊ូអូលីវចាសូមអរគេចាតោះលាបលេយប់ដោះអូលីវបាត់ប្រហោងហើយអរគុណសំណប់ចាត់អរគុណចាដោះអូលីវហើយលាបលេយប់បាត់ប្រហោងហើយអរគុណសំណប់ចាត់ឲ្យ feedback ណាតោះឥឡូវបងមើលប្រម៉ូសិនសារ៉ាសមត្ថគូស៊ីម្ដងទៀតបងកុំឲ្យបងប្អូនទិញខុសចាអូបើយកសក់វែងម្លេះតោះនេះសារ៉ាសមត្ថគូស៊ី2កំប៉ុង76ដុល្លារខែ B ពីគ្រីម1បងណាកុំឲ្យទិញខុសកុំឲ្យពួកអាបោកប្រាស់ហ្នឹងវាកុហកបងប្អូនបានណាបងមើលប្រម៉ូសិនឲ្យច្បាស់នេះសារ៉ាសមត្ថគូស៊ី2កំប៉ុង76ដុល្លារអរគុណប្តីល្អអូហូអរគុណប្តីល្អចាចាអរគុណដានេចាតោះ
ស្រាសមុទ្រគូស៊ី2កំប៉ុង76ដុល្លារថែមមីប៊ីគ្រីមមួយឥឡូវបងមើលប្រម៉ូសិនធំណាប្រម៉ូសិនធំលក់8ថ្ងៃទៀត4កំប៉ុងលក់តែ8ថ្ងៃទៀតទេបងសំាញ់ណានេះស្រាសមុទ្រគូស៊ី4កំប៉ុង4កំប៉ុង152 4កំប៉ុង152ចាធ្វើទុកជឿក្បាលអឺបន្ថយក្រោះសំណប់ចិត្តម៉ាក់ខ្ញុំក៏ហោ9ថ្ងៃក៏បានធូរច្រើនអរគុណបងតែគាត់នៅធ្វើទុកអស់កម្លាំងអើគាត់បន្ថយក្រោះប៉ាមីសំភ័ងតោះស្រាសមុទ្រគូស៊ីបងណាគូស៊ី4កំប៉ុង152ហោបាន4ខែទៅ6ខែគូស៊ីបងណាគូស៊ី4កំប៉ុង152កាពះពវៀនបកែប៉ាមីគូស៊ី4កំប៉ុង152អរគុណមីហួរ4កំប៉ុង152ហោបាន4ខែទៅ6ខែថែមថែមមកអាចារ្យបងមើលណាថែមម៉ាសារ៉ាយបាត់ជ្រួញម៉ាសារ៉ាយជាបាជ្រួញថែមជាបងមួយ BB ក្រែមការពេលម្ដងថ្ងៃមួយលាបជំនួមសារសំណប់ជំនួមសារផាត់1 30ដុល្លារបងមួយណាហ្វុងកាកាឡាហ្វុងទឹកដុំបាត់សង្វាបាត់មុនបាត់ស្នាមថែជាបងមួយ20ដុល្លារសាប៊ូអូលីវសាប៊ូទឹកអូហូស្ដាច់សាប៊ូបងណាសាប៊ូនឹងដោះបាត់បញ្ហាមុនគ្រប់ប្រភេទអាច្រឡំមុនមុខបញ្ហាមុខបញ្ហាខ្លួនផ្សេងផ្សេងទៀតពូកែម្ដង10ដុល្លារថែមជាបងមួយណាបងណាប្រាទៅបងប្អូនមិនខកបំណងទេអរគុណសៃលីអរគុណសំណប់ចាស់ចាអរគុណសៃលីចាអរគុណសំណប់ចាស់ចាតនីជូនណាតនីជូនថាបងប្អូនប្រាទៅអត់ខកបំណងទេសំណប់ចាស់ណាសំណប់ចាស់ប្រាទៅបងប្អូនចាអត់ខកបំណងទេបញ្ហាឬដងបាទដងសាច់ច្មោះណាឬដងបាទដងសាច់ច្មោះដងគីពូកែលេខ1ឬដងបាទដងសាច់ច្មោះដងគីពូកែលេខ1ឈ្មោះកាពះពវៀនស្ពឹកដៃស្ពឹកជើងហាមដៃហាមជើងណាពូកែលេខ1ណាសវាងព្រះកតុញឡែនព្រះពូកែលេខ1ចាបញ្ហាឈ្មោះសាឡាក់ផ្សេងផ្សេងពូកែលេខ1ណាបងប្អូនមិនឈឺតាមដានខ្ញុំ3ខែសិនណាតើបងប្អូនម្ដាយខ្ញុំឈ្មោះសាឡាក់ក៏ប្រាចូលកំពង់ទី2បានធូរឲ្យបងអរគុណបងចាអរគុណអូនយូរីសំណប់ចិត្តអញ្ញាមួយប៉ាមីចាខត់អូនយូរីម្ដាយខ្ញុំឈ្មោះសាឡាក់ក៏ប្រាចូលកំពង់ទី2បានធូរច្រើនឲ្យបងអរគុណសំណប់ចិត្តអរគុណណាប្រម៉ូសិនតែ8ថ្ងៃទៀតទេបងប្រម៉ូសិនតែ8ថ្ងៃទៀតទេបងសំឡាញ់ណាចាប្រម៉ូសិនតែ8ថ្ងៃឯងតោះឥឡូវខ្ញុំបង្ហាញឈុត100ជូនបងប្អូនបង្ហាញឈុត100តែបងប្អូនកុំភ្លេចណាណែប្រយ័ត្នបាត់កាបូបមាសកាបូបប្រាក់ណាបងណាសៀសៀសៀណាកាបូបមាសកាបូបប្រាក់នៅចាំបងណាកាបូបមាសកាបូបប្រាក់នៅចាំបងណាប្រយ័ត្នកុំភ្លេចសៀបងកុំភ្លេចសៀយកកាបូបមាសកាបូបប្រាក់បងសំឡាញ់ណាកាបូបមាសកាបូបប្រាក់យកកុំភ្លេចសៀយកកាបូបមាសកាបូបប្រាក់បងតោះកុំភ្លេចសៀណាកុំភ្លេចសៀយកកាបូបមាសកាបូបប្រាក់សៀ20ដងបងចង់មកប្រកាសនេះឈ្នះកុំតាន់ទៅណាណានេះកុំភ្លេចសៀបងសំឡាញ់ណាបងប្អូនដែលបានចូលមើលក្នុងនេះកុំភ្លេចសៀ20ដងសៀចូលគ្រប់ផងណាកុំភ្លេចសៀ20ដងសៀចូលគ្រប់ផងកាបូបកំពុងនឹងចាំបងប្អូន8កាបូបណា8កាបូបនៅមានមួយទៀតនៅមាន2ទៀតណាខ្ញុំអត់ទាន់លើកជូនណាកុំតាន់ទៅណាសៀសិនសៀ20ដងសិនបងណាសៀ20ដងយកកាបូបសិនចាសៀ20ដងយកកាបូបចាយាយអូកមុខយ៉ាប់ লাই ផ្លាយផ្លាយពេលអានខមមិនមិនខុសខុសគ្នាទាំងអស់បង লাই ទូរស័ព្ទ2សំណប់ចិត្តបងយាយអូកសំណប់ចិត្តណាខ្ញុំមិន লাই ទូរស័ព្ទ1បងខ្ញុំ লাই ទូរស័ព្ទ2ណាខ្ញុំ লাই ទូរស័ព្ទ2បងសំឡាញ់ខ្ញុំ লাই ផេក2បងសំឡាញ់អញ្ចឹងខ្ញុំអានខមមិនខាងណែខ្លះខាងណោះខ្លះលោប្រាណាបងអើយអរគុណសិភាសំណប់ចិត្តតោះណានេះកាបូបចានេះកាបូបបងណាសៀ20ដងយកកាបូបផងបងណាកុំតាន់តាណាចាសៀ20ដងយកកាបូបណាឥឡូវខ្ញុំសូមលើក5កាបូប6កាបូបនេះបងប្អូនមើលណាពណ៌ប្រាក់ពណ៌ខ្មៅពណ៌មាសពណ៌ប្រាក់ពណ៌ខ្មៅពណ៌ក្រហមណាមើលកាបូបឲ្យហើយបងណាកាបូបស្អាតស្អាតបងសំឡាញ់ណា
កបោកស្អាតស្អាតបងសំឡាញ់ណានេះចាពណ៌ប្រាក់ពណ៌មាសពណ៌សមានទាំងអស់ណាមានពណ៌ប្រាក់ពណ៌មាសពណ៌សពណ៌ក្រហមពណ៌ខ្មៅមានទាំងអស់ណាចាមាន8កបោកផ្សេង20ដងបងផ្សេង20ដងបងសំឡាញ់ណាខ្ញុំលើកពណ៌មាសឲ្យពណ៌ផ្កាឈូកបងប្អូនមើលទៀតណាពណ៌មាសពណ៌ផ្កាឈូកទៀតណាពណ៌មាសពណ៌ផ្កាឈូកទៀតបងសំឡាញ់ផ្សេងបងណាចាខ្ញុំបានប្រាប់ខ្ញុំបានឃើញពួកគាត់ប្រាប់ប្រផបងជីអស់ហើយអរគុណម៉ារីសំណប់ចិត្តអរគុណចាពណ៌មាសពណ៌ផ្កាឈូកបងណាពណ៌មាសពណ៌ផ្កាឈូកចាសែ20ដងបានហើយពណ៌មាសកំសែច្រើនពេកណាបងប្អូនដែលមិនទាន់សែសែណាបងប្អូនដែលមិនទាន់សែសែសែ20 30ដងបានហើយមិនសែច្រើនទេទុកកម្លាំងសែថ្ងៃ22ទៀតណាថ្ងៃ22ដាក់បងប្អូនសែទៀតណាសែយកកាបូបទៀតណាថ្ងៃស្អែកកាបូបចូលស្តុករាប់រយកាបូបណាកាបូបចូលស្តុករាប់រយកាបូបទុកឲ្យបងប្អូនលេងហ្គេមណាកាបូបចូលស្តុករាប់រយកាបូបបងសំឡាញ់ណាកាបូបចូលស្តុករាប់រយកាបូបចាសម្រាប់បងប្អូនលេងហ្គេមឈ្នះចាញ៉ាត់មែន1 2កាបូប10 20កាបូបទេណាហើយក៏មិនមែន100កាបូបដែរប្រហែលជា500កាបូបឲ្យបងប្អូនលេងហ្គេមណាខ្ញុំទិញ500កាបូបបង500កាបូបទុកឲ្យបងប្អូនខ្ញុំលេងហ្គេមណាអញ្ចឹងថ្ងៃនេះខ្ញុំឲ្យ8កាបូបថ្ងៃ22ខ្ញុំឲ្យខែមទៀតតាដល់ខែអត់ដឹងឲ្យម៉ានេះណាអត់ដឹងឲ្យម៉ាថ្ងៃហ្នឹងខ្ញុំឲ្យបងប្អូនឈ្នះ8កាបូបណាមើលហើយពណ៌មាសពណ៌ផ្កាឈូកពណ៌មាសពណ៌ផ្កាឈូកសែបងសែ20ដងណាសែ20ដងចង់មកប្រកាសអ្នកឈ្នះសែ20ដងចង់មកប្រកាសអ្នកឈ្នះបងណាសែ20ដងចង់មកប្រកាសអ្នកឈ្នះចាបងមើលទៅចាស្លាញ់មួយណាមាសណាសំណប់ចិត្តណាខ្លះស្លាញ់មាសហើយសំណប់ចិត្តណាខ្លះស្លាញ់ក្រហមចាមានអ្នកខ្លះក៏ស្លាញ់ក្រហមចាអ្នកខ្លះក៏ប៉ែតៃពណ៌ក្រហមចាបងប្អូនណាខ្លះប៉ែតៃពណ៌ក្រហមចាមានអ្នកប៉ែតៃពណ៌ក្រហមអត់ក្រហមនេះស្អាតទេថតរូបក៏ស្អាតដែរណាសុំសួរបន្តិចមើលខ្ញុំចង់ដឹងថាក្រហមនេះមានអ្នកស្លាញ់អត់បងប្អូនមានអ្នកស្លាញ់ក្រហមអត់ឡើយក្រហមនេះស្លាញ់អត់ស្លាញ់ក្រហមអត់សំណប់ចិត្តខ្ញុំចង់ដឹងណាចង់ដឹងថាសំណប់ចិត្តខ្ញុំស្លាញ់ក្រហមអត់ចាបើស្លាញ់ក្រហមខមមិនស្លាញ់ផងចាអើថ្ងៃ22ប្រហែលជាថ្ងៃពើមានប្រហែលជាថ្ងៃចាចាសៀ20ដងមកសំឡាញ់ចាំថ្ងៃ22សៀទៀតណាថ្ងៃ22សៀទៀតមុននឹងញ៉ាមុននឹងញ៉ាយមុននឹងញ៉ាយច្រឡំមុននឹងឡាយខ្ញុំដាក់ថតកាបូបជូនបងប្អូនរើសសិនណាខ្ញុំដាក់ម៉ូតកាបូបបងប្អូនរើសសិនបន្ទាប់មកចាំឡាយបងប្អូនឈ្នះណាដាក់ប្រមាណឈ្នះម្ដងអូមានអ្នកស្លាញ់ក្រហមណែតាចាអូមានអ្នកស្លាញ់ក្រហមចាមានអ្នកស្លាញ់ក្រហមចាមានអ្នកស្លាញ់ក្រហមចាហើយចាំខ្ញុំសួរពីនេះវិញពីនេះបងប្អូនស្រឡាញ់មួយណានេះពីនេះស្រឡាញ់ប្រាក់ឬក៏ស្រឡាញ់ខ្មៅចង់ដឹងចំណងចំណូលចិត្តបងប្អូនណាសំណុកទិញកាបូបមកឲ្យត្រូវចិត្តណាឥឡូវខ្ញុំសួរបងប្អូនណាពណ៌ខ្មៅនិងពណ៌ប្រាក់អានេះមានពណ៌ប្រាក់ពណ៌សបងប្អូនពណ៌សណាខ្ញុំសូមហៅពណ៌សណាខ្ញុំសូមហៅពណ៌សបងប្អូនណាសូមហៅពណ៌សចាឥឡូវនេះពណ៌សហើយនិងពណ៌ខ្មៅបងប្អូនស្រឡាញ់មួយណាសៀចូលគ្រប់សំណងធម្មជាតិផងសមាជិកណាពណ៌សហើយនឹងពណ៌ខ្មៅចាបងប្អូនស្រឡាញ់មួយណាខ្ញុំចង់ដឹងចិត្តបងប្អូនសំណងខ្ញុំទិញអីវ៉ាន់មកកុំឲ្យខុសណាពណ៌ខ្មៅហើយនឹងពណ៌សបងប្អូនស្រឡាញ់មួយណាណាខ្ញុំស្ទាបស្ទង់មតិហឺស្ទាបស្ទង់មតិបងប្អូនសំណងខ្ញុំដាក់អីវ៉ាន់មកកុំឲ្យខុសណាខ្ញុំជាយាមទិញកាបូបឲ្យច្រើនតាមរាជធ្វើបានណាខ្ញុំដាក់រាប់រយកាបូបហ្មងណាខ្ញុំដាក់រាប់រយកាបូបបងប្អូនចាតោះស្រង់ស្រង់មតិសិនអេហេពណ៌ក្រហមបដ ாய் តោះពណ៌ខ្មៅនិងពណ៌ស
ស្រឡាញ់មួយណាសំណប់ចិត្តខ្មៅខ្មៅឈុក all all love all សអូខេពណ៌សនិងពណ៌ខ្មៅណាពណ៌សនិងពណ៌ខ្មៅអូខេអញ្ចឹងមករើសទៀតសៀណាសៀ20ដងបងសៀ20ដងតោះទៀតខ្ញុំចង់ដឹងចិត្តបងប្អូនខ្ញុំចង់ដឹងចិត្តបងប្អូនណាសំណុកដាក់អវ៉ាន់មកកុំឲ្យខុសពណ៌ប្រាក់និងពណ៌មាសស្រឡាញ់មួយណាបងសៀបងសៀ20សៀ20ដងបងណាចង់មកប្រកាសដូច្នេះសៀ20ដងចង់មកប្រកាសដូច្នេះហាពណ៌ប្រាក់និងពណ៌មាសស្រឡាញ់មួយណាបងពណ៌ប្រាក់និងពណ៌មាសស្រឡាញ់មួយណាបងស្រឡាញ់ចិត្តណាពណ៌ប្រាក់ពណ៌មាសស្រឡាញ់មួយណាណាខមមិនប្រាប់តិចមកខ្ញុំថត feedback សិនខ្ញុំចង់ដឹងចិត្តបងប្អូនណាខ្ញុំចង់ដឹងចិត្តបងប្អូនសំណុកខ្ញុំរៀបចំទិញកាបូបមកកុំឲ្យខុសសំណុកខ្ញុំរៀបចំទិញកាបូបមកកុំឲ្យខុសតោះខំមែនបងពណ៌មិញមិញហ្នឹងពណ៌មាសហើយពណ៌ប្រាក់បងប្អូនស្រឡាញ់មួយណាពណ៌មាសនិងពណ៌ប្រាក់បងប្អូនស្រឡាញ់មួយណាសំណុកខ្ញុំដាក់អវ៉ាន់មកកុំឲ្យខុសខ្ញុំដាក់អវ៉ាន់មកកុំឲ្យខុសខ្ញុំដាក់ឲ្យត្រូវចិត្តបងប្អូនហ្មងចាបងចាន់ឌីខ្ញុំប្រើអស់មួយកំប៉ុងអស់ខ្ញុំប្រើ3កំប៉ុងអាលីដុំគីអស់ហើយល្អប្រើណាស់បងស្រីអរគុណបងសំឡាញ់ចាស់ចាតោះខមមិនណាបងប្អូនចង់ដឹងពណ៌មាសហើយនិងពណ៌ប្រាក់ស្រឡាញ់មួយណាបងបងចាន់ឌីខ្ញុំប្រើខូស៊ីអស់3កំប៉ុងរលាយគីអស់ហើយល្អណាស់បងស្រីអរគុណបងចាន់ឌីសំណប់ចិត្តអូនអរគុណបងអ្នកលក់ស្អាតហើយរបស់ល្អទៀតផ្ទះខ្ញុំប្រើស្រ័យខូស៊ីល្អណាស់ជំងឺដេញលឹះចង់ពីលើដល់ចង់ជើងម៉ាក់ខ្ញុំរកគ្រប់មុខកន្ទុយថ្លែងឈឺជើងកាពះវៀនស្លេកកឥឡូវគាត់បានធូរច្រើនណាស់អបួនកំប៉ុងជាសឹងគ្រប់មុខគាត់នៅតែញ៉ាំទៀតព្រោះបង្ការជំងឺផ្សេងផ្សេងហានីខូលីសំណប់ចិត្តអរគុណសំណប់ចិត្តហានីខូលីសំណប់ចិត្តអរគុណសំណប់ចិត្តតោះខ្ញុំមើលសិនខ្ញុំចង់ដឹងថាបងប្អូនខ្ញុំស្រឡាញ់ពណ៌អីខ្លះសៀ20ដងសៀ20ដងសៀ20ដងណាខ្ញុំចង់ដឹងចិត្តបងប្អូនណាខ្ញុំចង់ដឹងចិត្តបងប្អូនខ្ញុំស្រឡាញ់ពណ៌អីសំណប់ខ្ញុំរៀបពណ៌ឲ្យត្រូវណាខ្ញុំចង់ដឹងថាបងប្អូនក្នុង Facebook ខ្ញុំសរសើរឈាមគ្រាគ្មានអ្នកតៃទេថាគ្មានអ្នកតៃទេយកកដោមកចែកហ្វ្រីហ្វ្រីចេះគ្មានអ្នកតៃបងប្អូនសុខណាអញ្ចឹងខ្ញុំចង់ដឹងចិត្តបងប្អូនខ្ញុំពណ៌មាសពណ៌ប្រាក់ពណ៌ប្រាក់ពណ៌មាសស្រឡាញ់ពណ៌មួយណាណាសំណុកខ្ញុំរៀបម៉ូតរៀបពណ៌កាបូបឲ្យត្រូវចិត្តបងប្អូនណាឲ្យត្រូវចិត្តបងប្អូនណាអូមិនដែរប្រើទេទិញម្ដង4កំប៉ុងហ្មងបងសំឡាញ់សៃនាងលូសំរៀងពាក់អកូនសំណុកចិត្តណាពណ៌មាសប្រប្រាក់មាសមាសប្រាក់ប្រាក់ពណ៌មាសសរុបទៅគឺស្រឡាញ់ដូចគ្នាសរុបទៅគឺមាសប្រាក់ក៏ស្រឡាញ់ដូចគ្នាចាអរគុណបងចាអញ្ចឹងសៀ20ដងបងណាសៀ20ដងថ្ងៃនឹងឈ្នះកាបូប8នាក់ចង់មកប្រកាសអ្នកឈ្នះ18នាក់អ្នកឈ្នះរង្វាន់18អ្នក10អ្នកឈ្នះរាជនីស្បៃស8អ្នកឈ្នះកាបូបណាសៀ20ដងបងបងស្រីគូស៊ីប្រកែកណាស់ខ្ញុំធ្លាក់សល់លេបមួយកំប៉ុងបាត់ឲ្យបងស្រីស្បូនលូនអឺលេបអស់4កំប៉ុងបាត់ឲ្យបងណាលេបពីរអ្នកបងប្អូនអរគុណសំណប់ចាស់ចាអរគុណសំណប់ចាស់ត្រាពេចសំណប់ចាស់ត្រាពេចចាសៀ20ដងបងសៀ20ដងណាសៀ20ដងបងសំឡាញ់ណាចង់មកប្រកាសអ្នកឈ្នះបងសំឡាញ់ណាចង់មកប្រកាសអ្នកឈ្នះបងសំឡាញ់លឿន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 សៀសិនសៀសិនកំតាន់តាណាបងសំឡាញ់ណាសៀសិនកំតាន់តាណា
តោះសៀសិនយកកបោបកបោបញ៉ាំការស្អាតស្អាតជូនបងប្អូនណាកបោបញ៉ាំការស្អាតស្អាតជូនបងប្អូនឥឡូវដល់វគ្គឈុត100តោះឈុតខោស្មិចតិច100ដុល្លារបងប្អូនអូខេអូខេបងអូខេហើយចាំខ្ញុំមើលបន្ថែមទៀតគីឡូខ្ញុំរើមកផ្សេងបងណាថ្ងៃមុនឃើញនៅផ្សារអង្គសាមកក្រៅស្អាតណាអរគុណសំណប់ចាស់អរគុណចានៅក្រៅស្អាតបងតោះតកទឿឯណោះចានៅក្រៅស្អាតណាស់តោះតកទឿទេចាបើបានម៉ែ88នឹងស្អាតប៉ុណ្ណាទេណាខ្ញុំនិយាយមែនខ្ញុំអន់ចិត្តរងថ្ងៃខ្លួនឯងរងមិនក៏បកកើតមក18ណាហេតុអីក៏ត្រឹម15ហេតុអីក៏ត្រឹមតែ15ហេតុក៏18បើ18ចាស់គ្មានណាមើលមុខទេចាវាជ្រុលហួសពេកណាចាចាំបងប្អូនបានសៀហើយយករង្វាន់ឥឡូវនេះដល់វគ្គខ្ញុំប្រម៉ូសិនឈុត100ជូនបងប្អូនសិនណាខ្ញុំប្រម៉ូសិនឈុត100ជូនបងប្អូនចាប់ផ្ដើមលេងហ្គេមតទៀតណាមើលសៃលាអរគុណបងណាដែលនាំផលិតផលល្អល្អមកឲ្យបងប្អូនប្រាក់អរគុណសំណាប់ចាសៃលាសំណាប់ចាអរគុណសំណាប់ចាណាអរគុណសំណាប់ចាសៃលាចាតោះឥឡូវមកមើលឈុត100ឈុត100លោកជូនបងប្អូន8អ្នកទៀតណាឈុត100លោកជូនបងប្អូន8អា8ថ្ងៃយ៉ាប៉ាហើយជាប់អ្នកឈ្នះរង្វាន់កាបូប8នាក់ណាថ្ងៃហ្នឹងចែកកាបូប8នាក់ជូនបងប្អូនព្រីព្រីគ្រាន់តែសែណាគ្រាន់តែសែ20ដងចែកកាបូជូនចំនួន8នាក់ឲ្យបានប្រើព្រីព្រីឲ្យបានកាន់កាបូព្រីព្រីនេះចាថ្ងៃហ្នឹងគ្រាន់តែសែណា8នាក់បានកាបូទៅប្រើព្រីព្រីហើយ10នាក់ទៀតហ្នឹងចា10នាក់ទៀតណាគឺបានរាជនីស្បៃសទៅខាត់ឲ្យស្បៃសព្រីព្រីណារាជនីស្បៃសយកទៅខាត់ស្បៃសធនីជូនណាសហើយបាត់ស្នាមបាត់សង្វាទៀតរាជនីស្បៃសហើយបាត់ស្នាមបាត់សង្វាទៀតចៃព្រីចំនួន10នាក់ណាចាបងប្អូនប្រើព្រីចំនួន10នាក់មកសំឡាញ់ណា10នាក់សែមកសែអាសែស្រាប់គូស៊ីល្អណាស់ខ្ញុំក៏ពះវិញ្ញាបានធូចានឲ្យចូលកំប៉ុងទី3អរគុណសេណុចអរគុណសេណុចសំណាប់ចិត្តចែកថត1អញ្ញឹងប៉ាមាសណាបងសុំសុខាញឹមបងកូនខ្ញុំកើតជំងឺអំបៅអំបែកតិចស្រ័យគូស៊ីញឹមបានឥឡូវជា 20% ហើយអរគុណបងសុំសុខាសុំសុខាសៃណុចមុំណាបងសុំសុខាកូនគាត់កើតជំងឺអំបៅអំបែកតិចឥឡូវញឹមគូស៊ីបានធូរ 20% ហើយសៃម៉ាក់អសៃណុចគាត់ញឹមគូស៊ីបានធូរពីបញ្ហាកាពះពោះវៀនហើយថ្ងៃមុនទិញផ្លែមានមកកាហ្វេបងនៅក្រៅនិយាយពីស្អាតកូនណាមីស្អាតអីបើមានកាទឿណាបើមានកូនណាមីសំណប់ចិត្តអរគុណបើមានបានជួយទិញផ្លែមានទៀតណាបើមានបងលីលីខ្ញុំលេខចំណង20ឆ្នាំប្រាក់អស់6កំប៉ុងបាត់ហើយអរគុណបងលីលីថតមួយបងសាហាវណាបងលីលីខ្ញុំរលេខចំណង20ឆ្នាំស្រ័យគូស៊ីញ៉ាំអស់6កំប៉ុងបាត់ហើយណាបងលីលីក៏អាលេខចំណង20ឆ្នាំគាត់ញ៉ាំស្រ័យ6កំប៉ុងបានជាបញ្ហាអាលេខចំណង20ឆ្នាំអរគុណបងសំឡាញ់ចាមុននឹងទៅអស់ថ្មមែនបើអ្នកមីងអ្នកមីងសំណប់ចិត្តអស់ថ្មមែនបើសៀ20ដងចាសិនបើកំទំទៅសៀ20ដងយកកាបោបើណាមុននឹងអស់ថ្មមុនអាលុតទូសັບឆឹបសៀ20ដងសិនចាំអស់ថ្មណាឃើញលោឈ្នះកាបោបើមាសឃើញលោឈ្នះកាបោបិទឡាយតិចគេលោតទីងអូនអ្នកឈ្នះកាបោបគេឆាទៅឈ្នះកាបោបបាត់ណាចាន់នេះបងចាន់នេះខ្ញុំប្រាក់គូស៊ីណែនាំអ្នកជិតខាងប្រាក់ណាអរគុណបងសំណប់ចិត្តចាន់នេះអរគុណបងអូយបងបកកាយណាបងសម្លាញ់តោះឥឡូវនេះខ្ញុំសងប្រម៉ូសិនឈុត100ជូនបងប្អូនលក់រយៈពេល8ថ្ងៃបាន
ទាំងឈុតមកឈុត100ណាបងប្អូនអាមកអត់ចង់ទិញឈុត100ទិញ111បានទិញ1212បានមានប្រម៉ូសិនប៉ុន្តែគ្រាន់តែប្រម៉ូសិនដែលចំណេញជាងគេបងណាប្រម៉ូសិនខុសស្មិចតិចឈុតខ្លួនឈុតមុខណាមុខសបាត់ស្នាមបាត់ខ្ទុះបាត់មុខខ្ទុះមុនដបមុនធំធំមុនកក់ជួមអាចរយក្រហមជាងសៃណាជ្រួញខ្មោតបរហោពូកែលេខ1បដោះសាច់មុខឡើងវិញណាឈុតស្បៃសបាត់ស្នាមបាត់សង្វាបាត់ក្រិនណាឈុតសង្វាដោះបាត់សង្វាឈុតសាប៊ូដោះទៅស្បៃស្អាតឈុតសរោបបាត់ជួញលក់ជូនបងប្អូនគ្រប់មុខតែ100ដុល្លារបងណាគ្រប់មុខលក់ជូនបងប្អូនតែ100ដុល្លារទេបងសំឡាញ់សំឡាញ់ Facebook សុខដៃបងសំឡាញ់ចាសំភ័ពបថយគ្រាប់តែញផតបើមានណាបងខ្ញុំគាត់ញ៉ាំស្រាគូស៊ីអូញ៉ាំស្រាគូស៊ី2កំប៉ុងមានកូនមិនអកុសណប់ចិត្តអូនទីមួយកំប៉ុងឲ្យប៉ាម៉ាក់អគាត់បានជាបញ្ហាសលាក់ស្រាគូស៊ីបូកែណាអូកូនចានីរស់សណប់ចិត្តថត1អរគុណចាននីរស់សណប់ចិត្តអរគុណប៉ាមីប៉ាម៉ាក់បានធូរបញ្ហាសលាក់ហើយស្រាគូស៊ីបូកែណាចាអរគុណសណប់ចិត្តអេជីឌីកុំតន់ប៉ៅមុននឹងអត់ថ្មសៀអាចារ្យសិនប៉ៅសៀសិនអារីសម្បត្តិស្ដីសណប់ចិត្តបងប្រាបងប្អូនបងប្រើបងប្អូនស្រីទាំងអស់នៅតែហ្វុំទេមិនទាន់បានប្រើល្អទាំងអស់បងប្អូនប្រើទៅចាអូគនាជូនណាមកបងប្អូនស្រឡាញ់ឈុតណាស្រឡាញ់ឈុតសម្រាប់ធម្មជាតិណាប្រើទៅបងណាឥឡូវនេះឈុតសម្រាប់ធម្មជាតិសុភាពសំណាប់ចិត្តណាឈុតសម្រាប់ធម្មជាតិខុសស្មេតិចគ្រប់មុខខ្ញុំលក់ជូនបងប្អូន12ឡា5កាក់12ឡា5កាក់12ឡា5កាក់ណាសូមមើលឈុត100អូខេសំណាប់ចិត្តសួរឆ្លើយចាអូបើមានហើយបានថៃចាឡាយទូរស័ព្ទច្រើនតោះរាជនីស្បាយសល្អប្រាណាបងអូអាពីនៅសំណប់ចិត្តណាតនីជូនថាបងប្អូនបានប្រារាជនីស្បាយសល្អស្រឡាញ់ញោមតនីជូនថាបងប្អូនបានប្រារាជនីស្បាយសល្អហាក់ដកចិត្តវិញនេះមិនដកចិត្តវិញទេបងសំណាញ់ណាមកឈុត25 3ឈុត50មុននឹងបတ်ឡាយ10នាទីខ្ញុំឲ្យគេឆែកមើលអ្នកសៀឈ្នះណាអញ្ចឹងខ្ញុំប្រកាសអ្នកឈ្នះនៅចុងម៉ោងមកសំណាញ់ណាខ្ញុំប្រកាសអ្នកឈ្នះនៅចុងម៉ោងចាខ្ញុំប្រកាសអ្នកឈ្នះនៅចុងម៉ោងអញ្ចឹងកុំតន់តើណាមុនបတ်ឡាយ10នាទីខ្ញុំប្រាប់បុគ្គលិកឲ្យឆែកមើលណាឲ្យឆែកមើលអ្នកឈ្នះអញ្ចឹងកុំតន់តើណាបងណាចាំមើលអ្នកឈ្នះហើយថ្ងៃ22បើសិនជាថ្ងៃនោះបងប្អូនឈ្នះចាំទៅលេងថ្ងៃ22តទៀតកបោករាប់រយណាបងណាកបោករាប់រយចាំមើលគេដឹកចូលខ្ញុំឲ្យបុគ្គលិកថតឲ្យបងប្អូនមើលកបោករាប់រយចូលរាប់រយកបោរសម្រាប់លេងរង្វាន់ឈ្នះណារាជនីស្បាយស125 125 350ណាតនីតបងប្អូនប្រើឲ្យសមិនសមយកលុយធនីជូនសបាត់ស្នាមបាត់សង្វាសបាត់ស្នាមបាត់សង្វាសបាត់ស្នាមបាត់សង្វាណាស្រឡាញ់គ្រប់មុខប្រផាសម្រាប់ធម្មជាតិទាំងអស់ស្រឡាញ់ខ្លាំងផុតស្រ័យគូស៊ីអរគុណបងនារីគឹមពីអតេតជនយិនសិនអតេតជនយិនសិនអឺណូលីស្រ័យគូស៊ីល្អណាស់បងញ៉ាំទៅជាជំងឺចានហើយសាច់ស្អាតទៀតបាត់ឈឺពេលមកដៅខប់ខប់សេរីចាណូលីសំណប់ចិត្តត្រូវហើយបើមាសសេកាសំណប់ចិត្តត្រូវហើយសំណប់ចិត្តសារ៉ាគូស៊ីប្រាជាជំងឺហើយណាសាច់ស្អាតក្មេងជាងវ័យទៀតសាច់ចាំមកចាំលែលៀបមុខល្អប្រាណាស់បងសុបអឺសាលៀបអត់យកទេបើមាសបងណៃធ្វើបាបចាយណាឲ្យ feedback តិចម្លេះល្អណាស់ណៃបាត់ជួមឬបាត់អីរុយបើមាសបាត់មុនឬអីបើមាសប្រាប់ចាភ្លាមមកកថាលែលៀបមុខល្អប្រាណាស់បងសំណាប់ចិត្តឲ្យ feedback តិចមកលែល្អមិនអូនល្អណាស់ល្អបាត់អីគេអូនបាត់អីរុយឬក៏បាត់ជួមឬក៏ដោះសាច់មុខឬបាត់ជ្រួយនេះជំនាញច្បែកហេនេះជំនាញច្បែក
បើយករាជនីស្បាយសល្អប្រើខាងណាខាត់ហើយតែម្ដងឃើញគុណភាពហើយចាលះហាន់នេះសំណប់ចិត្តតនីជូនរាជនីស្បាយសខាត់មកអសស្អាតស្រឡាញ់តនីថាស្រឡាញ់តោះអាលើបងខលលើអ៊ូសំណប់ចិត្តបងវងសិមុំឲ្យឆាតចូលភ័យវិញបងខលមិនងាយលើបងអតិជនច្រើនពេកខ្ញុំសួរឆ្លើយទេចាអូសំណប់ចិត្តហើយអឺណាប់ចិត្តបើមាសខំមិនច្រើនពេកបងឡាយទូរស័ព្ទពីរណាខាងនេះ23ខាងនេះ7800ច្រើនពេកហេខំមិនអារអស់ហេតោះឥឡូវខ្ញុំលើកឈុត100ជូនបងប្អូនណាផលិតផលសម្រាប់ធម្មជាតិគ្រប់មុខ1តម្លៃ $12.5 កាក $12.5កាក $12.5កាក លូត្រាបងប្អូនទិញឈុត100ណាគ្រាន់តែបងប្អូនខទៅអាឡូអូនមកយកឈុត100ឆាទៅហាយអូនមកយកឈុត100លក់មិនគ្រប់មុខតម្លៃតែ $12.5កាក ឯងបងណាគ្រប់មុខតម្លៃតែ $12.5កាក ឥឡូវខ្ញុំលើកជូនបងប្អូនមើលទី1ឈុត100មាន8មុខទី1ម៉ាសារ៉ាជាបាជ្រួញម៉ាសារ៉ាជាបាជ្រួញណាតនីថាស្រឡាញ់រាជនីស្បាយសល្អប្រាណណាក្លិនក្អូបទៀតចាសំណប់ចិត្តសៃនាងសៃនាងលោកសំនៀងពេអរគុណសំណប់ចិត្តខ្ញុំប្រាឲ្យសមែនមិនប្រាដល់ខុសចិត្តហើយអីគំរាមគេទៀតរាជនីស្បាយសប្រាឲ្យល្អប្រាឲ្យក្អូបទៀតអរគុណសំណប់ចិត្តសៃនាងហឹមហើយបើឌីណា single វិញខ្ញុំប្រាឲ្យសមែនមិនប្រាប្រយ័ត្នខុសចិត្តទេគំរាមគេទៀតឌីណា single អរគុណសំណប់ចិត្តចារាជនីស្បាយសធានាប្រាស្រឡាញ់តោះឈុត100ម៉ាសារ៉ៃសមុទ្រណាបងសំឡាញ់ម៉ាសារ៉ៃសមុទ្រព្យាបាលជ្រួញពូកែ1ណាម៉ាស់ល្អប្រាណាខ្ញុំប្រាស់បាត់ប្រហោអរគុណសំណប់ចិត្តឃើញអត់ឃើញអត់បងឃើញ feedback អត់អាពេលសំណប់ចិត្តម៉ាស់ល្អប្រាណាខ្ញុំប្រាស់បាត់ប្រហោបងអរគុណសំណប់ចិត្តអរគុណប៉មីគាត់ថាម៉ាស់ល្អប្រាណាប្រាស់បាត់ប្រហោមកហើយឃើញអត់រុនរោមធំធំមកបាត់ម៉ាស់ទៅបាត់ហើយបាត់ហើយណាអរគុណសុកលេមរដ្ឋផលរបស់បងសៃអូនប្រាឲ្យស្អាតដូចអ្នកលួចអរគុណសំណប់ចិត្តអរគុណសំណប់ចិត្តណាបងមកយកគេបងតម្លាក់លេខយកគេតើឥឡូវខ្ញុំសូមមហាជុំ100តើឥឡូវគាត់ចាំតិចបងខ្ញុំសូមអានបេះគាត់តម្លាក់លេខទូរស័ព្ទហ៎តោះអូខេខ្ញុំសូមមហាជុំ100 8មុខគ្រប់មុខចោះ1នៅសល់$12.5 កាក $12.5កាក ណាស្រីមុំតាំងពីញ៉ាំគូស៊ីមកសុខភាពល្អជាងមុនហើយខ្ញុំឆ្ងល់ដែរផ្ទះអ្នកផ្ទះផ្ដាសាខ្ញុំដែរដូចជារីគេនាងត្រូវសំណប់ចិត្តអានឹងវាជួយសុខភាពយើងនឹងមុំណាអត់ងាយឈឺទេចាតោះឈុត100បងប្អូនជេមរ៉ាខ្ញុំលើហើយមានប្រកាសនឹងការលើកឈុត100ចាំតិចបងតោះលើកឈុត100ទេតោះលែលៀបមុខល្អប្រើណាស់អឺមុនរាប់មិនអស់ហើយសរោមលៀបទៅស្បែកមុខតឹងណាស់អូអរគុណបងសំណាងគឹមហាអរគុណបងអរគុណសំអាង feedback មួយបងណាឥឡូវខ្ញុំថត feedback តែមួយទៀតទេខ្ញុំសន្យាខ្ញុំលក់ឲ្យបងប្អូនណាចាខ្ញុំសុំសន្យាបង្ហាញឈុត100ជូនបងប្អូនលែលៀបមុខល្អប្រាណណាស់មុនរាប់មិនអស់អស់ហើយសេរ៉ូមសាច់ចាំលៀបទៅស្បែកមុខឡើងតឹងណែនអរគុណសំណាប់ចាស់អរគុណបងបងសំណាងគឹមហាតោះឥឡូវខ្ញុំលក់អីបងណាជួយអាន feedback ឯងបងណាចាតោះឈុត100ណែនាំពួកម៉ាក់ខ្ញុំម៉ាក់ប្រារិទ្ធីស្បែកសបាន4ណាក់គេថាល្អគ្រប់គ្នាអូយលះហាននេះអរគុណសំណាប់ចិត្តចាអរគុណសំណាប់ចិត្តតោះខ្ញុំអាន feedback ជាមួយនឹងទៀតខ្ញុំលក់ងោណាអរគុណលះហាននេះសំណាប់ចិត្តអរគុណសំណាប់ចិត្តតោះឈុត100ចាគេមើលមុខហើយគេមើលមុខគេជេរម៉ាយលើហាលក់ដោរាជនីម៉ាស់សារ៉ៃសមុទ្រ
ណាស្រឡាញ់បងមានថ្ងៃប្រែសាលបងប៉ាមីម៉ាស្រ័យសមុទ្រ140ចុះដល់សោះ12.5កាក់1រីជនីស្បៃស125ដុល្លារចុះដល់សោះ12.5កាក់2សេរ៉ូមសាច់ចាំសេរ៉ូមខូឡាជែន180ចុះដល់សោះ12.5កាក់3ហ្វូមកាកាឡាដុសមួយអសបាត់ស្នាមបាត់សង្វាណា120ដុល្លារចុះដល់សោះ12.5កាក់4បីបីគ្រីមការពារអំណាចថ្ងៃចំនួនម្សៅទំនោរចំនួនម្សៅផាត់បាក់ការពារកម្លាំងឡាអីដូចថ្ងៃអនាគត130ដុល្លារចុះដល់សោះ12.5កាក់5ក្រែមអកនិកក្រែមធម្មជាតិព្យាបាលបំពង់មាត់ឲ្យស្បែកបំពង់មាត់ទន់ណា130ដុល្លារចុះដល់សោះ12.5កាក់6ឡេមេជីកណាឡេមេជីកព្យាបាលបញ្ហាស្បែកមុខគ្រប់ប្រភេទបងប្អូនណា150ដុល្លារចុះដល់សោះ12.5កាក់7ចុងក្រោយសាប៊ូអូលីវម្ដងដល់ដុល្លារឡើងទៅ12.5កាក់វិញទី8ណាបងណាទី8វ៉ាវឃើញបងប្អូន1 2 3 4 5 6 7 8ម្ចាស់កាបូបមកម្ចាស់កាបូបមកបងប្អូនវាទាកាបូបវាលេងវិញលើហើយកតោយើងចាំតិចកូនចាំតិចណាឈុតនេះតែ100ដុល្លារមកសម្លាញ់ណាបងឃើញហើយ1 12.5កាក់ណា1 12.5កាក់1 12.5កាក់ញុំហើយបាត់ញុំញ៉ាំអស់ចានកំប៉ុងទិញអស់4កំប៉ុងថែមទៀតខាចាន់រីសំណប់ចាតអរគុណខាចាន់រីសំណប់ចាតអរគុណចាអូនប្រាហើយសារាយគូស៊ីបានធូ30 40% 20 30% ហើយមួយកំប៉ុងសៀងលៀងសំណប់ចាតអរគុណសៀងលៀងសំណប់ចាតឥឡូវនេះញុំអត់តាន់ដកចេញទេឈុត100នៅតែបរិຫານជួយបងប្អូនតដែរយថាដាក់ឯកូនយថាហើយថាដាក់គ្រប់ឯងតដាក់ធំចាំយកធំឲ្យញុំមកមកឈុត100មានប៉ុណ្ណឹងមកណា1ចុះនៅសោះ12.5កាក់ 12.5កាក់ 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 12.5កាក់របស់យកសំទុះអាលឹបសំទុះ1 12.5កាក់ 12.5កាក់ 12.5កាក់ទាំងអស់លក់តែ8ថ្ងៃឯងបងណាលក់តែ8ថ្ងៃបងសម្លាញ់ហីគេនេះក៏ហើយមកដល់នេះមកគេកកយើងគេនិយាយការពិតសរាយទៅហើយបងប្អូនវាទៅញ៉ាំសរាយហើយម៉ែឯងប្រងយកបិចុកក្នុងឡាយនេះញ៉ាំសរាយលប្រឡាក់មុខហ៎អត់ចាក់អារម្មណ៍អ្នកដាក់មុខមុខអ្នកទៅញ៉ាំសរាយហើយមុខអ្នកទៅញ៉ាំសរាយហើយបងប្អូនឃើញហ៎ដល់ទៅពេញនេះឆ្លាញ់នេះហ៎ឆ្លាញ់នេះអត់នេះបោះពីណាគេបោះពីណាគេអូនបោះអូនមែនកាន់តែជាប់ហ៎អត់ឲ្យជ្រុះទេកាន់តែជាប់ហាមឲ្យជ្រុះឯងប្រាប់ឲ្យហើយទៅជ្រុះមកវាយណាបងប្អូនឃើញឈុត100ឡាសៀងលៀងក៏ថាញ៉ាំស្រ័យគូស៊ីទៅបានធូ20 30% ហើយចាអរគុណសំណប់ចិត្តណាចាអូខេអូខេចាំបងប្អូនបានឃើញហើយចាឈុត100ឡាគឺមានប៉ុណ្ណឹងណាអឺឈុត100អូឈុត100មិនខំម្ដងទេណូលីអើយណូលីខូស៊ីអើយហេឈ្មោះគេដូចស្រ័យគូស៊ីដែរអុយមិនក្តិចមកហែកអញ្ចឹងរីជនីស្បែកសខាត់ស្បែកសមកសម្លាញ់ណាបងណាចាអញ្ចឹងមកឃើញឈុត100ចាបងឃើញឈុត100លិនសួរចាស់សំណប់ចិត្តហើយខមមិនអនឡាញទូរស័ព្ទច្រើនប៉មីណាឡាយទូរស័ព្ទច្រើនចានេះម៉ែទៅបើខ្ញុំទីមកខ្ញុំក្តៅហ្នឹង
អញ្ចឹងមកឃើញឈឹម100ខ្ញុំតម្លាក់ឈឹម100សិនណាបងក៏ធ្វើបាក់អូនពេកអូនជាប់កលហើយហីបងណាអូនជាប់កលហើយហើយឈឹម100ប៉ុណ្ណាបងណាចាឈឹម100គឺមានច្រើនមុខបងសំណាញ់ណាចាអូឲ្យទូសាប់ពីណាគេរូបាទឈុត100បងណាឈុត100បងឃើញមិញចាបងឃើញឈុត100មិញណាបងណាចាបងឃើញចាំទៅសំណប់ចិត្តចាំមកបុគ្គលិកតាក់តងទៅបងណាអញ្ចឹងបងឃើញឈុត100បងណាចាឈុត100ជាឈុតដែលចំណាញ់ជាងគេចំណាញ់ថាចាខ្ញុំញ៉ាំគូស៊ី5កំប៉ុងបានជារដងបានហើយចាអរគុណសំណប់ចិត្តអរគុណចាអរគុណសំណប់ចិត្តចាអរគុណអរគុណមែនទេសំណប់ចិត្តចាអូផេត្រូមកផ្ញើសារមកស្អីនោះផេត្រូគេផ្ញើសារមកស្អីចាអត់តន់ទិញកាបូបទេអត់តន់ទិញកាបូបទេតោះអូខេសំណប់ចិត្តបងប្អូនបានឃើញឈុត100ហើយចាម៉ាក់ទៅទៅហ្នឹងឯងអូយកូនមានកូនពេជ្រតោះឥឡូវឲ្យម៉ាក់ទៅយកថាដាក់ឈុត100មកណាចាអឺដាក់ថាចាឈុត100ណែខ້ອຍពេកបងប្អូនឯងកាន់កាន់កាបូបណៃតែកាបូបណៃកាន់តែផ្លែទេតិចទៀតឲ្យគេវិញឯងចង់មកឲ្យឃើញឲ្យគេឯងណាបងប៉ៅចង់មក10នាទីមុននឹងបិទឡាយ10នាទីចាប់ដើមរត់ដាក់ឈ្នះឲ្យខ្ញុំណាអូខេតោះទៅតើមកម៉ាក់ទៅតើម៉ាក់អូហូឲ្យកាបូបបងប្អូននេះមើលណាមកយកណាណែដាក់ចូលឡាយមកមកយកណាទៅតូចតោះតោះអត់ទៅម៉ាក់ប៉អូនមួយម៉ាក់ប៉អូនមួយចាយើងជាម្ដាយកូននឹងគ្នាកូនណាចាយើងជាម្ដាយកូននឹងគ្នាទេចាឃើញបងប្អូនឃើញមុខម៉ែកូននេះដូចគ្នាអត់ឥឡូវបងប្អូនឃើញមុខម៉ែកូនគេដូចគ្នាហ៎ចាឃើញអត់អូឥឡូវ no ធ្វើ no សិន no ប្រាប់ពូមីង no ពូមីង no ពូមីង no no ពូមីងសែអូនផងពូមីងសែផងយកកាបូបណាពូមីងកុំភ្លេចសែយកកាបូបសែ20ដងយកកាបូបសែ20ដងយកកាបូបដំណឹងស្វែងរកបងស្រីបាត់ជើងហឺអាសូលីអាក្បាលខូច no no អ៊ីសូលី no អោប្រាប់អ៊ីសូលីអា no ចោលអ៊ីសូលីមិនជឹងម៉ានរបស់ហ្នឹងឯងចាទុកថាម៉ាក់ម៉ាញ់ទុកខាងហ្នឹងបានឯងចោលអ៊ីសូលីថា no ណាអូកុំកេះអូយអត់អនាម័យឯងកោតអត់អនាម័យឯងអូយអត់អនាម័យឯងចាទេអត់អនាម័យឯង no កុំកេះអញ្ចឹងចាពូមីងបងប្អូនពុកម៉ែកុំភ្លេចសែ20ដងណាបាញ់ភុំភុំភុំកុំភ្លេចសែកុំភ្លេចសែបងសំឡាញ់សែយកកាបូបណាចង់មកប្រកាសអ្នកឈ្នះចំនួន18នាក់ណាចង់មកប្រកាសអ្នកឈ្នះចំនួន18នាក់ឈ្នះកាបូបណាចង់មកប្រកាសអ្នកឈ្នះបងមកខុសគ្នាស្លាបងម៉ែកូនបកើតបងណាម៉ែកូនបកើតបងអត់ច្រឡំកូនទេតែ DNA ហើយបងសុំទោសសុំទោសទោសសុំទោសស្រែកពេកសុំទោសបងតែ DNA ហើយបងកូនម៉ែបកើតម៉ែបកើតកូនបកើតថាគ្មានខុសទេគឺសាច់ឈាមតែមួយបងណាគ្រាន់តែខុសមុខណាបងណាខុសតែមុខគេបងស្រឡាញ់តែបើមាត់មកមើលមាត់ដូចគ្នាណាមកឃើញមាត់ឯងលើណែលើបងមើលមាត់ឃើញមាត់ឯងឃើញមាត់ដូចគ្នាឯងសាធុខ្ញុំបងឃើញមាត់ដូចគ្នាបងតែដៃមួយអូនតែដៃមួយតែដៃមួយធ្វើ no no
No no no no. No no. អឺ no no ទេដៃមក. No no. No no. No no. No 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 ធ្វើ no no. ធ្វើ no no. No no. អាចអល់មកអញ្ចឹង.ឥឡូវចអល់មក. Oh no no ធ្វើ no no. ឃើញ no no. ឥឡូវចអល់មកចអល់មកមួយ.ចអល់មក.ចាបងប្អូនណាម៉ែម៉ែបកើតម៉ែបកើតកូនបកើតចាចានិយាយចំទៅគឺសាច់ឈាមតែមួយតែម្ដងចាអត់មានអត់មានដល់សាច់ដតីបងប្អូនណាគ្រាន់ថាមុខមិនដូចគ្នាតែប៉ុណ្ណឹងឯងខុសគ្នាត្រង់បាត់ហ្នឹងណាចាអើបាយបាយពូមីងចឹងបាយពូមីងតោះម៉ាក់សែបងតោះចាប់ដើមវគ្គបង្ហាញកាបូបទៀតថ្ងៃ22ត្រៀមដៃត្រៀមជើងបងប្អូនណាចាសែដៃមិនឈ្នះសែជើងនេះបងណាតែនតែនតែនបង្ហាញកាបូបឈូឈូចាកាបូបឈូឈូថ្ងៃមួយថ្ងៃដល់ថ្ងៃ20សែមិនឈ្នះគេចាំសែយកថ្ងៃ22ទៀតណាចាឥឡូវនេះគឺខ្ញុំបង្ហាញមាសទាំងអស់ហ្មងណាចាម៉ូតនេះគឺមាសទាំងអស់ចាខុសភ្នែកអេហេកុំសែច្រើនប៉ឹងសែ20 30ដងបានហើយម៉ាក់ភ្នែកធំជាងដូចប៉ាសែ20 30ដងបានបងប្អូនណាទុកកម្លាំងសែថ្ងៃ22ទៀតទុកកម្លាំងសែថ្ងៃ22ទៀតបងស្រឡាញ់ខ្ញុំកំពុងគិតថ្ងៃ22ខ្ញុំចង់លេងហ្គេមខ្ញុំកបោកតែខ្ញុំខ្លាចតែប្តីខ្ញុំគាត់មានកម្មវិធីជប់លៀងអីហ្នឹងព្រោះថ្ងៃ22ខូបអពីពីថ្ងៃ22ខួប22ហើយត្រូវធ្វើខួបកំណើតកូនទៀតប៉ុន្តែខ្ញុំថ្ងៃ22ខ្ញុំចង់លេងហ្គេមឈ្នះណាបើថ្ងៃ22មិនលេងក៏ថ្ងៃ23ដែរចាថ្ងៃ22 23គឺត្រូវតែលេងហ្គេមឈ្នះហើយបងប្អូនណាចានេះអញ្ចឹងបងសែសិនណាសែ20សាំងដងចោលសិនណាកុំតន់ទៅណាចាចង់មកប្រកាសអ្នកឈ្នះប៉ុន្តែបើអស់មនុស្សអ្នកមើលខ្ញុំប្រកាសនៅខ្ញុំបិទឡាយខ្ញុំរកអ្នកឈ្នះវិញប៉ុន្តែបើមានអ្នកមើលច្រើនចង់មកខ្ញុំប្រកាសអ្នកឈ្នះហើយអញ្ចឹងបងប្អូនកុំទៅណានៅចាំមើលនៅចាំមើលអ្នកឈ្នះរង្វាន់ណាកុំតន់ទៅណាណាកុំតន់ទៅណាបងស្រឡាញ់នៅចាំមើលអ្នកឈ្នះរង្វាន់ណាចង់មកប្រកាសអ្នកឈ្នះស្រឡាញ់មាសជ្រុងស្រឡាញ់មាសមូលមាសជ្រុងមាសមូលណាអញ្ចឹងនេះគឺកាបូបចំនួន8ម៉ូតចាឥឡូវខ្ញុំសូមលើក2ម៉ូតជូនបងប្អូនមើលចាប្រាប់បងប្អូនឲ្យហៅថាយើងកំពុងតែលេងហ្គេមឈ្នះកាបូបណាកាបូបញ៉ាំកាណានេះគឺមាសមូលអស់នេះមាសជ្រុងអានេះគឺមាសមូលណាសែ20ដង20ដង20ដងណាសែ20ដងសែជុគ្រប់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 បងសុវណ្ណាចាកុំតន់តាណាមើលកាបូបណានេះគឺកាបូបមាសមូលអស់មាសជ្រុងឲ្យច្បាស់ចេះមាសមូលចានេះគឺកាបូបមាសជ្រុងចាមាសជ្រុងអានេះគឺកាបូបមាសមូលអានេះគឺខាងក្រោយចាបង្វល់រូបរាងជួបបងប្អូនចាបង្វល់រូបរាងជួបបងប្អូនមើលចាណាខាងមុខខាងក្រោយខាងមុខខាងក្រោយសែ20ដងសែ20ដងណាម៉ានីតាសំណប់ចិត្តកុំតរិលសំណប់ចិត្តណាបងប្អូនកុំតរិលយកចាប្រយ័ត្នចោលតាក់តងទៅចាអានេះគឺមាសមូលនេះគឺមាសមូលចាបងប្អូនតរិលទូសាប់មកទទួលបងប្អូនណាតរិលទូសាប់មកទទួលទេបងសំឡាញ់អើយខ្លាចចោលតាក់តងទៅបងណាចាតរិលទូសាប់មកតាក់តងទៅទេបងខ្លាចចោលតាក់តងទៅបងណាកុំតរិលទូសាប់សំណប់ចិត្តអូនណាអញ្ចឹងបងប្អូនឃើញមាសមូលមាសជ្រុងមាសមូលមាសជ្រុងណាសំណប់ចិត្តណាសៀ20ដងសៀ20ដងសៀ20ដងបងណាចាកុំអស់រលងចោលមានអ្នកឥឡូវមានអ្នកក៏ខំបានហៅថាស្រឡាញ់មាសមូលមាសជ្រុងមាសមូលមាសជ្រុងណាមាសជ្រុងមាសមូលមាសជ្រុងមាសមូលណាចង់មកប្រកាសអ្នកឈ្នះបើសិនជាមានអ្នកមើលច្រើនបើសិនមានអ្នកមើលទេបិទឡាយបងខ្ញុំប្រកាសណាខ្ញុំចង់ឲ្យមានអ្នកនៅចាំស្ដាប់រង្វាន់ណាអញ្ចឹងកុំតន់ទៅណាបងណានៅចាំមើលអ្នកឈ្នះរង្វាន់ណាអានេះមាសជ្រុងអានេះមាសមូលពណ៌ខាងមុខខាងក្រោយក៏ដូចគ្នាទាំងអស់ណាខាងមុខខាងក្រោយក៏ដូចគ្នាទាំងអស់ជ្រុងនេះជ្រុងនេះគឺដូចគ្នាទាំងអស់ចាណាឥឡូវខ្ញុំឲ្យបងប្អូនមើលអាជ្រុងខ្មៅនេះណាចាំតិចសំណប់ចិត្តចាំតិចនេះចាំតិចសំណប់ចិត្តនេះអានេះថ្ងៃ22 23តែនតែនតែននេះតែនតែនតែន
តែនតែននេះជ្រុងខ្មៅស្រឡាញ់អត់បងឲ្យសុំសួរសិនស្រឡាញ់អត់តែនតែនតែនស្រឡាញ់អត់ខំបានមួយមកទុកថ្ងៃ23ថ្ងៃ22 23ស្រឡាញ់អត់អូយស្អាតម្លេះស្រឡាញ់អត់ហឹមបងប្អូនស្រឡាញ់អត់នេះស្រឡាញ់អត់ចែចាំមើខ្ញុំខាត់ឲ្យស្អាតដូចចែហ្មងដឹងតែគុណភាពល្អម្លឹងម្លឹងលក្ខណ៍នេះសំខាន់ចិត្តអូនឯងខាត់នេះជំនីស្បាយសលៀបលែធានាតសអូម៉ាក់វងឥដាំដល់ហ្វូមការក្លាបឡើងមុនទេដល់ពេលដល់អូលឿបាត់មុនគេទិញតាមអរគុណសំណាក់ចិត្តអរគុណសំណាក់ចិត្តណាឥឡូវខំបានទីមើលស្រឡាញ់អត់ខំបានទីមើលស្រឡាញ់អត់នេះនេះនេះឥឡូវខំបានទីមើលស្រឡាញ់អត់ជ្រងនេះជ្រងពណ៌ខ្មៅស្រឡាញ់អត់ជ្រងពណ៌ខ្មៅតិចនេះទុកថ្ងៃ22 23ខំបានតិចមកថាស្រឡាញ់នេះក៏អត់ណាជ្រុងពណ៌ខ្មៅនេះទុកសម្រាប់លេងហ្គេមថ្ងៃទី22 23ទុកសម្រាប់បងប្អូនសៀឈ្នះរង្វាន់សៀឈ្នះរង្វាន់សៀឈ្នះរង្វាន់អត់មានលេងហ្គេមអីច្រើនទេគ្រាន់តែសៀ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 ចង់មកចាំមើលអ្នកឈ្នះណាថ្ងៃនេះខ្ញុំលេងហ្គេមខ្ញុំឲ្យបងប្អូនឈ្នះរង្វាន់រាជនីស្បៃសចំនួន10នាក់កបោកចំនួន8នាក់អញ្ចឹងចំនួន18នាក់ដែលឈ្នះណាស្អាតអត់បងប្អូនសុំមើលទីមើលស្អាតអត់ស្រឡាញ់ណាស់អ្នកលក់ស្អាតអូបងទាវអកូនស្អាតណោះអូខេខាងមុខខាងក្រោយណាខាងមុខខាងក្រោយពណ៌ខ្មៅអូខេឥឡូវនេះខ្ញុំបង្ហាញមួយទៀតអានេះគឺសម្រាប់ថ្ងៃទី22 23បងណាទុកសម្រាប់ថ្ងៃទី22 23ចាំតិចបងណាចាំតិចអូខេតោះមួយទៀតណាទុកថ្ងៃ22 23ណាចាថ្ងៃទី22 23ចាំតិចបងចាំតិចណាកុំតលាក់លេខយកអវ៉ាន់បងណាខ្លាចចោលតាក់តងទៅបងសំឡាញ់ណាបងអាចតាក់តងតាមឆាតវិញបងណាចាតោះឥឡូវខ្ញុំសូមបង្ហាញឈុតមួយទៀតចាពីបបាក់អើយតោះបងចាំតិចចាំតិចខ្ញុំលើកបង្ហាញមួយទៀតបងប្អូនមើលតោះនេះអានេះពណ៌ខ្មៅដូចគ្នាណាពណ៌ខ្មៅដូចគ្នាចាសៀបងសៀសៀមកសំឡាញ់សៀតែនតែនតែនបើតែនតែនតែនអូយស្អាតទេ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 ខមមិនប្រាប់តិចមកស្អាតឬមិនស្អាតចាប្រាប់តិចមកថាស្អាតឬមិនស្អាតនេះស្លាញ់អត់ស្លាញ់អត់ស្លាញ់អត់ស្អាតអត់បងប្អូនស្អាតអត់ហឹមសៀ20 30ដងសៀជួយគ្រប់បងមាសសៀ20 30ដងសៀជួយគ្រប់ចង់មកប្រកាសអ្នកឈ្នះតើបាត់មានអ្នកមើលញ៉ាំប្រកាសទេណាខ្ញុំចាំបិទ লাই ឲ្យបំពើសេចមើលឆែកមើលអ្នកសែឲ្យច្បាស់លាស់បានឲ្យបង្ហាញអ្នកឈ្នះប៉ុន្តែបើសិនជានៅមានអ្នកមើលច្រើនចង់ লাই ញ៉ាំប្រកាសអ្នកឈ្នះចំនួន18នាក់ណា18នាក់អ្នកឈ្នះអាកបោបនេះគឺទុកសម្រាប់ថ្ងៃទី22 23ណាស្លាញ់អត់បងប្អូនស្លាញ់អត់សប៊ូអូលីវប៉ាកែលេខ1ចាអូលីវប៉ាកែណាចាណាគុណអូហូចាអូលីវប៉ាកែលេខ1បងស្លាញ់អូលីវស្ដាច់សាប៊ូបងស្ដាច់សាប៊ូណាបងណាអូលីវស្ដាច់សាប៊ូបងសំឡាញ់តោះខំបានតិចមើលនេះចង់ដឹងថាមានអ្នកស្លាញ់កាបូបនេះអត់មានអ្នកស្លាញ់កាបូបនេះអត់បងមានអ្នកស្លាញ់អត់កាបូបនេះស្លាញ់អត់ស្លាញ់ណោះ
ស្លាញ់ណោះអញ្ចឹងថ្ងៃ22 23ចាំលេងយកនឹងណាថ្ងៃ22 23លេងយកទៀតណាប៉ុន្តែសូមនិយាយមួយអ្នកឈ្នះរង្វាន់ថ្ងៃនេះណាបើទៅលេងថ្ងៃ2 22 23គេដល់ឈ្នះទៀតទេហើយអ្នកឈ្នះរង្វាន់ម្សិលមិញអ្នកឈ្នះរង្វាន់ម្សិលមិញក៏ដល់ឈ្នះដែរអញ្ចឹងបញ្ជាក់ជូនបងប្អូនណាបញ្ជាក់ជូនអរគុណប៉ាមាសអរគុណយូមីកោបញ្ជាក់ជូនមកណាអ្នកដែលឈ្នះរង្វាន់ហើយអាចចូលសៀធម្មតាបានប៉ុន្តែគេដល់ឈ្នះទេគេអត់ឲ្យឈ្នះទៀតទេឈ្នះរង្វាន់គឺដោមុខរហូតណាខ្ញុំដោមុខអ្នកឈ្នះរង្វាន់រាល់ថ្ងៃខ្ញុំអត់យកអ្នកឈ្នះដដែលដដែលទេខ្ញុំបញ្ជាក់ជូនបងបងប្អូនហើយបងប្អូនទៀតណាហើយបងប្អូនអ្នកស្គាល់គ្នាមិត្តភ័ក្តិក៏ដល់ឈ្នះដែរណាខ្ញុំអត់ស៊ីខ្សែទេបញ្ជាក់ជូនណាអត់ស៊ីខ្សែទេគ្នាឯងអត់ឲ្យឈ្នះទេខ្ញុំឲ្យតែអ្នកដតៃឈ្នះបញ្ជាក់ជូនណាបញ្ជាក់ជូនចាតោះកុំខ្វល់កុំគិតមកសៀបងសៀសៀសៀថ្ងៃ22គូអពាពាអអនឹងអេលីចាតោះអេលីខកគ្នាមួយថ្ងៃអញ្ចឹងនេះសម្រាប់ថ្ងៃ22 23ណាចាអរគុណសម្រាប់ចិត្តចាខ្ញុំបង្ហាញទៀតអត់តោះឥឡូវឈប់បង្ហាញមក22 23ណាឈប់បង្ហាញមកសម្រាប់ថ្ងៃទី22 23ហើយមកបង្ហាញមកសម្រាប់មកបង្ហាញមកថ្ងៃនេះផ្ទាល់ណានេះកាបូបទី4ដែលយើងត្រូវលេងថ្ងៃហ្នឹងណាអានេះគឺកាបូបទី4ចាពណ៌កាឈូករដូវមិនទៀងគូស៊ីប្រកាទី1ចាហើយនៅពណ៌ខ្មៅណាកាបូបថ្ងៃនេះសម្រាប់ថ្ងៃនេះគឺមានកាបូបពណ៌ខ្មៅនិងពណ៌កាឈូកណាសៀ20ដងបងសៀ20ដង20ដងណាសៀ20ដង20ដងបងសំណាញ់សៀ20ដង20ដងចាសៀ20ដង20ដងបងសំណាញ់ណាចានេះគឺពណ៌ខ្មៅពណ៌ក្រហមណាពណ៌ខ្មៅពណ៌ក្រហមសៀ20ដង20ដងមកសំណាញ់20 30ដង20ដង30ដងសៀជប់គ្រប់ណាម្ចាស់កាបូបស្អាតអូប៊ីអរគុណណាខ្ញុំខួបការ7ឆ្នាំអូណាសៀ20ដងណាបងណាសៀខ្លួនឯងហើយសៀជប់គ្រប់ចាសៀ20ដងហើយសៀជប់គ្រប់សៀ20ដងសៀជប់គ្រប់សៀ20ដងសៀជប់គ្រប់ណាចង់មកប្រកាសអ្នកឈ្នះចង់មកប្រកាសអ្នកឈ្នះចង់មកប្រកាសអ្នកឈ្នះតោះសៀបងសៀ20ដងថ្ងៃហ្នឹងចាកាបូបណាអានេះគឺកាបូបទី6 2 4 6ចានេះកាបូបទី8ណា8ណាថ្ងៃនេះគឺ8កាបូបដែលត្រូវឈ្នះណាថ្ងៃនេះមាន8កាបូបដែលត្រូវឈ្នះហើយមានរាជិនីស្បែកសត10ឈុតសម្រាប់ចែកជូនបងប្អូនព្រីព្រីណានេះកាបូបទី8ចាបន្តមករាជិនីស្បែកសចំនួន10ឈុតណាបងលឹងបងលឹងអានេះម៉ែចូលទៅមើលខាងក្រោមហ្នឹងនៅលើតុហ្នឹងនៅលើតុអាកន្លែងជិតអូនដេកមានប្រមាណនៅក្នុងកេះកេះហ៎បងនៅក្នុងកេះកេះម៉ែយកអស់មករាជិនីស្បែកសចំនួន10ឈុតណាតោះរាជិនីស្បែកសចំនួន10ឈុតដែលចែកជូនបងប្អូនប្រើព្រីព្រីណារាជិនីស្បែកសចំនួន10ឈុតចែកបងប្អូនប្រើព្រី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 ចំនួន10ឈុតណាអូខេតោះចាញ់តោះអញ្ចឹងបងប្អូនកុំភ្លេចសៀណាសៀប្រាក់ស្អាតពណ៌ប្រាក់ស្អាតពណ៌ប្រាក់ស្អាតណោះដល់ឲ្យបងខ្ញុំឆ្លាញ់ពណ៌មាសបងប្អូនឆ្លាញ់ពណ៌ប្រាក់ខ្ញុំឆ្លាញ់ពណ៌មាសបងប្អូនឆ្លាញ់ពណ៌ប្រាក់អត់ទេខ្ញុំឆ្លាញ់ពណ៌មាសពណ៌មាសស្អាតជាងពណ៌មាសស្អាតជាងខ្ញុំប្រកែកមើលបងប្អូនអញ្ចឹងអត់ទេពណ៌មាសស្អាតជាងតែបងប្អូនថាឆ្លាញ់ពណ៌ប្រាក់ដូចបុគ្គលិកខ្ញុំអញ្ចឹងណានេះអានេះអានេះខ្ញុំឆ្លាញ់ពណ៌មាសអានេះខ្ញុំទិញឲ្យបុគ្គលិកខ្ញុំប្រើម្នាក់មួយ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 បុគ្គលិកខ្ញុំគេតម្រូវយកពណ៌ប្រាក់ហើយខ្ញុំតម្រូវយកពណ៌មាសខ្ញុំណា
ខ្ញុំតដើមយកពណ៌មាសបុគ្គលិកខ្ញុំតដើមនេះយកពណ៌ប្រាក់អត់អត់ដូចគ្នាចិត្តមនុស្សដូចគ្នាទេអានេះចាំថ្ងៃ22 23ខ្ញុំឲ្យបងប្អូនលេងហ្គេមយកពណ៌ប្រាក់ទៀតណាអានេះមានពណ៌ប្រាក់មានពណ៌ផ្កាឈូកមានពណ៌ខ្មៅណោះមានពណ៌ប្រាក់មានពណ៌ផ្កាឈូកមានពណ៌ខ្មៅហើយខ្ញុំឆ្លាញ់ពណ៌ផ្កាឈូកហើយនឹងពណ៌មាសថ្ងៃ22 23ហ្នឹងគឺបង្ហាញពណ៌ផ្កាឈូកឲ្យបងប្អូនមើលស្អាតណាពណ៌ផ្កាឈូកស្អាតមែនតើបងប្អូនស្អាតមែនតើខ្ញុំឆ្លាញ់ហើយគ្រាន់ឃើញខ្វះកខ្វះនឹងខ្វះកខ្វះអីចាអញ្ចឹងអានេះរងចាំថ្ងៃទី22 23ណាបងប្អូនណាមានពណ៌ផ្កាឈូកឲ្យបងប្អូនលេងហ្គេមទៀតអូស្អាតម្ល៉េះបងប្អូនចង់បានពណ៌ផ្កាឈូកអត់ខមមិនតិចមកអរគុណសេប៉ៅពេលខាត់ក្លិនក្អូបឡើងក្អូបហើយសទៀតរាជនីស្បាយសមែនសំណប់ចិត្តចាតោះឥឡូវខ្ញុំសូមសួរបងប្អូនតិចស្រឡាញ់ពណ៌ផ្កាឈូកអត់នេះពណ៌ផ្កាឈូកស្រឡាញ់អត់ស្រឡាញ់ពណ៌ផ្កាឈូកអត់សួរបងប្អូនសិនតោះស្រឡាញ់ពណ៌ផ្កាឈូកអត់នេះពណ៌ផ្កាឈូកបងប្អូនសាក់សម័យមើលសាក់សម័យពណ៌ផ្កាឈូកមើលស្អាតអត់នេះសាក់សម័យពណ៌ផ្កាឈូកមើលស្អាតទេណាអូបបាយខ្នងចង់មើលសក់បងសំណប់ចិត្តនេះសក់បងសំណប់ចិត្តនេះសក់ដាវីចានៅក្នុងកេះមកកណោបងបងចឹងទៀតអស់ហ៎យកមកអស់មកសក់ស្លាញ់ពោះការជក់អស់ខំមិនទីមិនចង់ដឹងសំណងយើងយកពោះការជក់បងប្អូនលេងពេលខាត់ខ្លាំងក្អូបតែម្ដងសហ្មងសឹកលឹមចារាជនីស្បាយសខាត់តែម្ដងសហើយនេះឥឡូវយើងសួរបងប្អូនស្លាញ់ពោះការជក់អស់ខំមិនទីមកតោះខមមិនតិចយើងខោហ្វីតបេកសិនខាត់រាជនីស្បាយសតែម្ដងសអរគុណសំណាប់ចាស់តោះខមមិនតិចមកស្លាញ់ពោះសអត់សំណុកអ្នកលក់ដាក់ពោះសបងប្អូនឈ្នះយកបោយកពោះសបងប្អូនលេងពោះសចអចង់អេពោះសបងប្អូនចង់បានពោះការឈប់អត់ចង់បានពោះការឈប់អត់ចាចង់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 អូខេថ្ងៃ22 23ដាក់ពោះការឈប់បងប្អូនឈ្នះទៀតសោះឥឡូវសូមណែនាំឈុតសារ៉ាសមកូស៊ីតើឥឡូវខ្ញុំសូមលើកណានេះរាជនីស្បៃសបងណាអឺរាជនីស្បៃសខ្ញុំដាក់ឲ្យបងប្អូនឈ្នះចំនួន10ឈុតតោះខ្ញុំឲ្យបងប្អូនឈ្នះរាជនីស្បៃសចំនួន10ឈុតណាសៀមបងមកឈុត2ឈុត3ឈុត4ឈុតនេះបងយកនេះសក់យកតែនេះណាចា4 5 6 7 8 9ណាបងបងដាក់លើនេះមកខ្ញុំនឹងមើលក្នុងក្រុមនេះមើលទីមកមើល10ឈុតណារាជនីស្បៃសឲ្យបងប្អូនឈ្នះចំនួន10ឈុតខមមិនបងអជាសៀមានបងមានអត់មានអត់អស់ណាអានេះ9ខ្វះហើយណា10ឈុតណាខ្ញុំឲ្យបងប្អូនឈ្នះរាជនីស្បៃសចំនួន10ឈុតចង់បានអស់ខមមិនទីមកបងចង់បានរាជនីស្បៃសទៅខាត់ស្បៃសអត់ណា10ឈុតណាចង់បានរាជនីស្បៃសបើទៅខាត់ឲ្យសអត់បើចង់បានខមមិនថាចង់បានមកណាខមមិនថាចង់បានមកសំឡាញ់ណាបើចង់បានរាជនីស្បៃសខមមិនទៀតមកបងខ្ញុំដាក់បងប្អូនឈ្នះរាល់ពេលដែលខ្ញុំឡាយណា10ឈុតជារៀងរាល់ពេលដែលខ្ញុំឡាយខ្ញុំឲ្យបងប្អូនបានប្រាប្រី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 សៀ20ដងសៀ20ដងសៀ20ដងណាសៀចូលគ្រប់សៀ20ដងសៀចូលគ្រប់ចង់បានរាជនីស្បៃសណាបងចាតោះខមមិនមកខមមិនមកបងប្អូនណាអូនដាក់មក
ហ្នឹងត្រូវឯ10ឯ10ឯខ្ញុំដាក់ឲ្យបងប្អូនឈ្នះ10ឈុត10ឈុតរងថ្ងៃណារងថ្ងៃរងថ្ងៃបើនិយាយពីក្លិនរីករីស្បាយសវិញក្រអូបមកចែខាត់ហើយមិនបាច់បាញ់ទៅអត់ទេស្រឡាញ់ខ្លាំងហ្មងអរគុណលះហាននេះសម្រាប់ចាត់តោះចង់បានចង់បានគ្រប់ឯបងគ្រប់ឯ10ណាអូខេ10ឈុតណា10ឈុតឈ្នះរីករីស្បាយស10ឈុត10ឈុត10ឈុតសៀ20ដងចូលគ្រប់សៀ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 15ដងខ្លួនឯង5ដងចូលគ្រប់សៀខ្លួនឯងសៀចូលគ្រប់សៀខ្លួនឯងសៀចូលគ្រប់សៀខ្លួនឯងសៀចូលគ្រប់បងសម្លាញ់ណាសៀខ្លួនឯងសៀចូលគ្រប់បងសម្លាញ់ណាមើលណារាជនីស្បាយសរាល់ពេលខ្ញុំឡាយ10ឈុត10ឈុតជារៀងរាល់ពេលណាគ្រប់ពេលដែលខ្ញុំឡាយជារៀងរាល់ពេលគឺខ្ញុំដាក់បង10ឈុត10ឈុត10ឈុតណាខ្ញុំឡាយថ្ងៃណាក៏10ឈុតថ្ងៃខ្ញុំឡាយថ្ងៃណាក៏10ឈុតឲ្យបងប្អូនប្រើព្រីព្រីសគ្រប់គ្នាណាចង់បានចង់បានអរគុណសម្រាប់ចិត្តណារាជនីស្បាយសមានច្បាប់ពីក្រសួងសុខាភិបាលមកណាមានច្បាប់ពីក្រសួងសុខាភិបាលមាននិយាយចាំទៅមានលេខបញ្ជីការមានចូលឡាបតេគុណភាពត្រឹមត្រូវប្រើដោយសុវត្ថិភាពណាមិនបាច់ភ័យថាមានជាតិកាត់ខូចស្បែកឯងមិនភ័យទេបើមានជាតិកាត់ខូចស្បែកចូលស្គាល់បានទេណាក៏សួងសុខាភិបាលគេចេញច្បាប់ទៅយើងទេណាផលិតផលនេះចាបងប្អូនប្រើស្បែកសបាត់សង្វាបាត់ស្នាមណាស្បែកសបាត់សង្វាបាត់ស្នាមស្បែកសបាត់សង្វាបាត់ស្នាមរាជជនីស្បែកសណាមកឈុត25 25 25ណាមកឈុត25 25ព្រីជួយបងប្អូន10ឈុត10ឈុត10ឈុតសៀមបងសៀម20ដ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 ងតាអូខេមកមកលឹមណោះសៀមបងសៀមសៀមសៀម20ដងតោះអាឡើងខ្ញុំសូមប្រមោសិនសារាសម្បត្តិគូស៊ីជួយបងប្អូនសិនតោះប្រមោសិនសារាសម្បត្តិគូស៊ី2កំប៉ុង76ឡានបងណាបងលឹមទូសាក់បង2កំប៉ុង76ឡានណាឥឡូវសូមញ៉ាំសារាសម្បត្តិគូស៊ីបងប្អូនមើលសិនញ៉ាំសារាយសម្រាប់គូស៊ីបងប្អូនមើលសិនណាពុកម៉ែបងប្អូនដែលមានជំងឺក្នុងរាងកាយតោះពុកម៉ែបងប្អូនដែលមានជំងឺក្នុងរាងកាយម្នាក់មកជប់អ្នកជប់ពើមាសអានេះថ្មីបាត់វិញពិភពម៉ូដសំណាក់ចិត្តស្ដីតោះខ្ញុំញ៉ាំបងប្អូនមើលអាណាកំប៉ុងខ្ញុំបើមិនសើមមិញទៅណាបាត់បងប្អូនជួយអឺកំប៉ុងថ្មីទៀតឯងតោះមកសើមមិញខ្ញុំហែកមកកំប៉ុងញ៉ាំមកវិញទៅណាបាត់ហើយណានេះឆ្នាំស្ត្រីអស់ដូវនេះឆ្នាំឲ្យកមុំនេះឆ្នាំឲ្យកមុំនេះដាក់ក្នុងហ្នឹងអោថ្មីទៀតហើយខ្ញុំញ៉ាំឲ្យបងប្អូនមើលម្សិលមិញខ្ញុំហែកមកកំប៉ុងឲ្យវាទៅណាបាត់ហើយបងប្អូនទីហ្នឹងមួយណាចុះបោះយកអូអូមកចង់ថ្មីទាំងអស់ដាក់ថ្មីហ่ะប្រាឲ្យល្អប្រាណាស់ហឹមសៃរត់កំប៉ុងធំអរគុណសម្រាប់ចិត្តអូខេញ៉ៃប្រាយគេប្រាយគេល្អហ្នឹងសារាយសមគូស៊ីមែនខ្ញុំឆ្លាញ់បងយូហើយអរគុណមកសវណ្ណភូមិតោះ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 ណាខ្ញុំញ៉ាំសារាយគូស៊ីបងប្អូនមើលសិនណា6គ្រាប់ណាខ្ញុំអត់ប្រដងញ៉ាំពេលព្រឹកតែពេលខ្ញុំឡាយនេះខ្ញុំហូបបងប្អូនមើលលេបងប្អូនមើលអញ្ចឹងណាអញ្ចឹងមកញ៉ាំពេលល្ងាចវិញតែជាធម្មតាគឺខ្ញុំញ៉ាំពេលព្រឹកណាសារាយគូស៊ីបងប្អូនណាពេលព្រឹកបងហូបពេលព្រឹកទៅខាត់ស្បែកហើយពេញចិត្តស្ដោកសំណប់ចិត្តធនីជូនអរគុណស្រឡាញ់គ្រួសារខ្ញុំណានេះ6គ្រាប់បងណា6គ្រាប់ខ្ញុំញ៉ាំសារាគូស៊ីអ្វីដែលជួយខ្ញុំបានស្ដេចបច្ចានិកាកូនអ្វីដែលជួយខ្ញុំបានគឺជួយឲ្យខ្ញុំជាពីជំងឺគ្រប់ប្រភេទណាអូកូនអើយ account ម៉ាក់ខូចបាត់ហើយចានិកាម៉ាក់លេ account ថ្មីតិចច្រឡំដាក់ឲ្យបងទៅនៅប្រាំងសារាគូស៊ីជួយខ្ញុំដោះសក់បានវែងលឿនជួយស្បែកខ្ញុំកាត់បន្ថយជ្រួញបានច្រើនណាជួយសាច់ខ្ញុំចាំក្មេងជាងវ័យអត់ងាយចាស់ណា
អត់ងាយចាស់មកសម័យណានេះខ្ញុំញ៉ាំ6គ្រាប់ចាំឲ្យបាទបើប្រដាប់ដៃអ្នកសែចូលគ្រប់មានអត្ថភាពគ្នាបងពួកអីបំពៅគាត់ឆៃរដងគាត់ឆៃរដងអ្នកដែលឈ្នះហ្នឹងគឺសរសែចូលគ្រប់ហើយបងនឹងបំពៅណាបំពៅគាត់អ្នកសម្លាញ់អ្នកឈ្នះខ្ញុំសម្លាញ់រាជនីស្បាយសណាស់ពេញចិត្តស្បោកអីពេញចិត្តស្បោកអរគុណសំណាប់ចាស់ចារាជនីស្បាយសអ្នកដែលបានខាត់ហើយគឺសម្លាញ់ឯជនីជូនណាសបូអូលីល្អណាស់ដោះហើយមានអារម្មណ៍ថាមុខឡើងក្លីនហើយស្មូតទៀតអរគុណសំណាប់ចាសូវីសំណាប់ចាអញ្ញាំថតមួយអញ្ញាំសូវីចាអរគុណសំណាប់ចាប្រាហើយល្អប្រាណាអរគុណលេសំណាប់ចាអរគុណសំណាប់ចាតោះគូស៊ីប្រម៉ូសិនគូស៊ីសម្រាប់ពុកម៉ែដែលមានជំងឺក្នុងរាងកាយណាពុកម៉ែដែលមានជំងឺខ្លាំងឥឡូវបងប្អូនតោះអ្នករឹតដងបាទចូលមើលមកអ្នករឹតដងបាទដោះសាច់ច្មោះដងគីឈឺក្បាលរហិតរហៃអស់កម្លាំងឧស្សាហ៍កកខ្យល់រាងរដូវចុកពោះពេលមករដូវគីមហួរសុទ្ធតែសំណប់ចិត្តប្រផលល្អក្រុមមកស្រីរកកំពុងធំមកក៏សំណប់ចិត្តអរគុណសំណប់ចិត្តអូលីវម្ដុំ10ដុល្លារបើអូលីវម្ដុំ10ដុល្លារទេបើមានសំណប់ចិត្តអត់ច្រើនទេអត់ថ្លៃទេធូរថ្លៃជាងគេអាធូរថ្លៃជាងគេគឺអូលីវហ្នឹងហើយម្ដុំ10ដុល្លារសំណប់ចិត្តតោះសារ៉ាសម្រាប់គូស៊ីពុកម៉ែដែលមានជំងឺក្នុងរាងកាយរាងរដូវចុកពោះពេលមករដូវណាឈឺក្បាលរហិតរហៃអស់កម្លាំងឧស្សាហ៍កកខ្យល់បងប្អូនពុកម៉ែដែលមានបញ្ហាស្ពឹកដៃស្ពឹកជើងចាហើមដៃហើមជើងសៀទូទៅក៏បានដែរបើហើមដៃហើមជើងតំណាងចែកចាយរើសប៉ុន្តែតំណាងចែកចាយជាអ្នករើសសមាជិកក្រុមហ៊ុនអរើសទេសំណប់ចិត្តណាចាបងអូនលក់សុទ្ធតែល្បល្អទាំងអស់អរគុណសំណប់ចិត្តព្រោះអីខ្លះប្រាប់ចាយមកព្រោះសរោមអត់ពេលរត់ប្រាប់ចាយមកព្រោះអីខ្លះបើមានប្រាប់ចាយមកព្រោះអីខ្លះសំណប់ចិត្តសេរីរងធំតោះអរគុណអូនយ៉ាប៊ីសំណប់ចិត្តឥឡូវនេះខ្ញុំសូមបង្ហាញប្រម៉ូសិនសារាយសម្រាប់គូស៊ីណាប្រម៉ូសិនសារាយសម្រាប់គូស៊ីតែលក់តែ8ថ្ងៃទៀតបងណា8ថ្ងៃទៀតចាប់ប្រម៉ូសិនឯតោះពុកម៉ែបងប្អូនដែលទិញសារាយសម្រាប់គូស៊ី2កំប៉ុងនេះណាសារាយសម្រាប់គូស៊ី2កំប៉ុងហ្មង2កំប៉ុង76ដុល្លារថែម BB cream 1តែបញ្ជាក់ជូនបងប្អូនប្រយ័ត្នទិញខុសផលិតផលណែបងណាប្រយ័ត្នទិញខុសផលិតផលប្រយ័ត្នគេបោកលក់ផលិតផលផ្សេងទេប៉ុន្តែគេប្រាប់បងប្អូនថាអានឹងហើយគូស៊ីរបស់សៃអូនបងណាគេប្រាប់ថាអានឹងគូស៊ីរបស់សៃអូនបងចាញ់បោកគេហើយណាប្រយ័ត្នចាញ់បោកគេបងមើលរូបរាងច្បាស់គេប្រាប់ថាអានឹងហើយគូស៊ីរបស់សៃអូនតែវីដេអូរូបរាងបើគេនិយាយប្រាប់បងថាគូស៊ីដូររូបរាងអានឹងគេកុហកបងហើយណាគូស៊ីអត់បានដូររូបរាងទេរូបរាងដដែលណែបងណាមកកំប៉ុង120គ្រាប់មកកំប៉ុងតម្លៃ38បងសម្លាញ់ណា2កំប៉ុង76ថែម BB cream 1អូនដាលីអូនលីសំណប់ចិត្តណារឹតដងបាទពូកាលី1បងគូស៊ី2កំប៉ុង76ដុល្លារថែម BB cream 1សំណប់ចិត្តណាថែម BB cream 1បងចាអានឹង2កំប៉ុង76បងបងប្អូនណាឲ្យ feedback រាជនីស្បាយសខាត់រាជនីស្បាយសឲ្យសឲ្យ feedback មិញតាបាត់អី
អត់បានថតវិបេរីជនីស្បាយសចាប់បដហើយអូខេខាត់រីជនីស្បាយសឲ្យសណាស់រីជនីស្បាយសធានាតែខាត់ហើយធានាតែសបងណាចាប់ផលិតផលបងសេអូននឹងហើយមិនខំដល់ទេអរគុណសំណាក់ចិត្តសុកលីនអរគុណសុកលីនសំណាក់ចិត្តមិញអ្នកណាគេឲ្យវិបេរីជនីស្បាយសក្រែមអូនលៀបទៅល្អណាស់អរគុណបងសំឡាញ់សំណាក់ចិត្តក្រែមបបោព្យាបាលបបោមាត់បងសំឡាញ់អរគុណបងសំឡាញ់ក្រែមជាបបោមាត់បងណាសែមកកំលែងសែផងប្រយ័ត្នបានកបោបងណារាជនីស្បៃសខាត់ហើយល្អណាស់អរគុណសវណ្ណអ្នកស្មីចាតនីជូនតបងប្អូនខាត់រាជនីស្បៃសហើយគឺស្បៃសបងណាបាត់ស្នាមបងសង្វារាជនីស្បៃសខាត់ហើយបាត់ស្នាមបងសង្វាបងសំឡាញ់តោះស្រ័យសមគូស៊ី2កំប៉ុង76ឡានបងតោះនេះណាស្រ័យសមគូស៊ី2កំប៉ុង76ឡានខ្ញុំរើដកបាតទិញម្ដង4កំប៉ុងអូអរគុណជាលៀសសំណប់ចាត់ចាអ្នករើដកបាតបងណារើដកបាតប្រការទី1បងលក់ចាអញ្ចឹងមានអញ្ចឹងមែនបងគេថាបដោមានសិលាលក់ប្រផផ្សេងប្រើឈ្មោះបហាបហាក្រុមហ៊ុនបហាបហាភេកបហាបហាឈ្មោះគ្នាហើយលក់ប្រផផ្សេងទេប្រាប់គេថាប្រផរបស់សៃអូនណាវាប្រាប់គេថាអានឹងហើយស្រ័យរបស់សៃអូនតែដូររៀងថ្មីណាចាវាខកគេចាកូនស្មោះតែមុខអូសំណប់ចិត្តសូមដល់ទៀតបើខមមិនច្រើនពេកចាអរគុណសេរីរស់សំណប់ចិត្តអរស្មោះហើយក៏មានសំណប់ចិត្តសេះអសិនបើតោះស្រ័យសំណប់គូស៊ី2កំប៉ុង76ឡានខែ BB Cream 1លក់8ថ្ងៃទេបងណាប្រម៉ូសិនតែ8ថ្ងៃទេខ្ញុំកាត់គីបំពង់អីយ៉ាអីគេបងខ្ញុំកាត់គីបំពង់កញ៉ាំគូស៊ីអស់5កំប៉ុងឥឡូវជាហើយបងអរគុណសេលីអូជាបាត់ហើយបើមានសំណប់ចិត្តថត1ថត1ថត1គីបំពង់កថត1ញីចិនដាអ្នកលោកស្អាតចិត្តល្អទេអរគុណសំណប់ចាតអរគុណប៉ាមីចាបងសាលីខ្ញុំកាត់គីបំពង់កញ៉ាំឃូស៊ីអស់5កំប៉ុងជីហើយបងអរគុណសំណប់ចាតចាតោះឈុត100មេខ្លះចាំតិចម៉ាក់សុតិបោះដុំចាំតិចសំណប់ចាតចាំតិចណាតោះឥឡូវសុំមហាសារៈឃូស៊ីសិនណាចាសាលីក៏ថាញ៉ាំអស់4ញ៉ាំអស់5កំប៉ុងជីពីបញ្ហាគីបំពង់កណាគីបំពង់កជីហើយតោះរាជនីស្បៃសខាត់ហើយខាត់ហើយមិនបាច់ឃ្លុំទេសអហ្មងខ្ញុំមិនដែរឃ្លុំទេនៅតែសអរគុណសំណប់ចិត្តអូយពិសេសម្លេះអរគុណសំណប់ចិត្តចារាជនីស្បៃសធានាប្រាស់ឲ្យពេញចិត្តហ្មងណាតោះសារ៉ាសំណប់គូស៊ី2កំប៉ុង76ខែ BB Cream 1 4កំប៉ុងណាមើល4កំប៉ុងបងសារ៉ាសំណប់គូស៊ី4កំប៉ុងអើក្រែមបងល្អណាស់លៀបតាបន្តិចតិចទេដឹកហ្មងអរគុណសំណប់ចាតអូនដាអូនដាអរគុណតោះស្រ័យសំណប់គូស៊ី4កំប៉ុង152ហូបបាន4ខែទៅ6ខែបងណាស្រ័យសំណប់គូស៊ី4កំប៉ុង152ឡាហូបបាន4ខែទៅ6ខែថែមនេះ4កំប៉ុងណានេះ4កំប៉ុងនេះថែមហឺ4កំប៉ុងនេះថែមថែមBB Cream 1ថែមម៉ាក់សារ៉ាជាបាជ្រួយ1ថែមសាប៊ូអូលីម្ដុំថែមហ្វោកាកឡា1ណាបងណាអាហ្នឹងប្រម៉ូសិន152បងណា152ឡាហូបបាន4ខែទៅ6ខែបងសំឡាញ់ណា152ឡាហូបបាន4ខែទៅ6ខែបងសំឡាញ់ចិត្តណា152ឡាហូបបាន4ខែទៅ6ខែមានសារ៉ាសមុទ្រមានសារ៉ាសមុទ្រគូស៊ីបងណាមានឃូស៊ី4កំប៉ុងឃូស៊ី4កំប៉ុងម៉ាសារ៉ៃ1 BB Cream 1អូលីវ1
ហ្វុងកាក្លាប1ណាបងណាទាំងអស់ហ្នឹងគឺតម្លៃ$152ណាបងណាទាំងអស់ហ្នឹងតម្លៃ$152បងសំឡាញ់ណាលក់តា8ថ្ងៃបងណាក្រែមបងល្អណាស់លាបតែតិចតិចទេដិតមកអរគុណសំណប់ចិត្តអរគុណអរគុណសំណប់ចិត្តចាអក្រែមបងល្អណាស់លាបទៅមិនស្អិតមកអរគុណណារីសំណប់ចិត្តអរគុណណារីសំណប់ចិត្តអរគុណណារីចាបងប្អូនឲ្យ feedback ក្រែមច្រើនឥឡូវយើងលើកបង្ហាញឈុត100ហ្មងចាណោះតោះក្រោយពី promotion ឃូស៊ីរួចលក់រយៈពេលតែ8ថ្ងៃតែប៉ុណ្ណោះឥឡូវនេះយើងលើកឈុត100ជូនបងប្អូនបងប្អូនសូមមើលឈុត100ទាំងអស់គ្នាណាបងណាអាមួយដល់ពីសិអូនគ្រូបង្រៀនវិញលុយណាតិចអូនបងមួយសំណប់ចិត្តសំបងសំឡាញ់ចិត្តអូនសំបងសំឡាញ់សម្រាប់ក្លូនមានទេសំណប់ចិត្តដាលីនអកូនសំណប់ចិត្តសួរពីដងហៅអត់ឆ្លើយអូយសំតោសុធាវ័យខមមិនច្រើនឡាយទូសាពីខាងនេះ25ខាងនេះ800ខមមិនច្រើនចាក់តាន់អញ្ចឹងណាតោះឥឡូវនេះដល់វគ្គឈុត100ហើយបងស៊ីណាមដែលមាន BB cream ចឹងបងសម្លាញ់ប្រហែលមានអត់ចាំប្រម៉ូសិនទេដឹងបងឬដងបាលៀនសាច់ក្រៅអស់ញ៉ាំបានបងជាដាច់អូនជាអូនដាក់ដឹងបានជាអូនណាដឹងតែជាបើមាសដឹងតែជាបើមាសណាឬដងបាដឹងតែជាបើកុំអស់សង្ឃឹមហ្មងឬដងបាគូស៊ីប៉ាកែណាពូកែណាបងសម្លាញ់តោះឥឡូវនេះដល់វគ្គឈុតមុខឈុតខ្លួនណាពុកម៉ែបងប្អូនតោះខ្ញុំមានជាពលនៅកំពង់កញ៉ាំគូស៊ីបាត់អត់បោកបាត់ប៉ាមាសខ្ញុំឈឺកដៃលេបគូស៊ីបាមកកំពង់ជា90%ហើយអរគុណមិត្តភក្តិសំណប់ចាតមិត្តភក្តិអញ្ញាមបងតោះហក់មួយបងមិត្តភក្តិបងឥឡូវបងប្អូនអ្នកដែលមានបញ្ហាជាប់មុខតោះជាប់មុខបងសំណាញ់ណាឥឡូវនេះខ្ញុំបង្ហាញជុំ100ជួយបងប្អូនហើយខ្ញុំប្រាប់អត្ថប្រយោជន៍ណាឈុត100មានអ្នកខ្លះបងគ្រប់មុខរបស់ខុសស្មិចតិចណាខុសស្មិចតិចគ្រប់មុខរបស់សម្រាប់ធម្មជាតិលក់ជូនបងប្អូនតែ12.5កែបងណាលក់ជូនបងប្អូនតែ12.5កាក់ទេបងសម្ដែងគ្រប់មុខណាមួយមុខតម្លៃតែ12.5កាក់ទេតម្លៃពេញវាថ្លៃថ្លៃណាណាតម្លៃពេញវាថ្លៃថ្លៃណាបងសម្ដែងតែពេលនេះណាមួយមុខគឺទៅតែ12.5កែបងសម្ដែងណាមកតែ12.5កែបងប្អូនលឿនលឿនអ្នកនាងណាលក់ជូនបងប្អូនរយៈពេលតែ8ថ្ងៃទៀតទេណាលក់ជូនបងប្អូនតែ8ថ្ងៃទៀតទេបងណា8ថ្ងៃទៀតទេបងសំឡាញ់តោះឥឡូវនេះខ្ញុំសូមអង្គុយសិនហើយខ្ញុំសូមបង្ហាញឈុត100ជូនបងប្អូនណាបើគិតទៅមួយតម្លៃតែ12.5កាក់ទេបងណាមួយ12.5កាក់មួយ12.5កាក់មួយ12.5កាក់ណាធូរថ្លៃមែនតើបងសំឡាញ់ធូរថ្លៃមែនតើបងសែផងបងណាកុំភ្លេចមើលឡាយសៀផងបងមើលឡាយសៀផងគីឡូបានឈ្នះរង្វាន់បងណាបានឈ្នះរង្វាន់កាបូបបងសំឡាញ់ណាគីឡូបានកាបូបបងមើលឡាយសៀមើលឡាយសៀបងសៀ20ដងសៀ20ដងបងតោះសៀ20ដងសៀ20ដងបានកាបូបបងណាអ្នកឈ្នះកាបូប8នាក់អ្នកឈ្នះកាបូប8នាក់ណាប្រយ័ត្នអត់បានកាបូបបងណាសៀផងបងសៀសៀសៀមើលឡាយសៀ20ដងមើលឡាយសៀ20ដងបងសៀចូលក្រុមផងណាសៀចូលក្រុមផងបងសំឡាញ់ណានេះកាបូបជូនបងណា8នាក់ណា8កាបូបឈ្នះ8កាបូបបងសម្លាញ់8កាបូបម៉ូតផ្សេងៗគ្នាទាំងអស់ម៉ូតផ្សេងៗគ្នាទាំងអស់បងសម្លាញ់ណាចាបងអូនអើយខ្ញុំបានប្រឹងមើលមកអរគុណសំណប់ចិត្តណារីនអេនជែលតោះ
សេអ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 សេខ្ញុំទិញសេរ៉ូមសាច់ចាមឲ្យខ្ញុំអាយុ56អូហូសាហាវបែបទៅអាយុ56លាបសេរ៉ូមសាច់ចាមឲ្យនៅស្អាតទៀតតោះខ្ញុំទិញសេរ៉ូមសាច់ចាមឲ្យអ៊ំខ្ញុំអាយុ56មុខគាត់ឡើងសមាត់កូនកូនច្នែនគាត់អស់ហើយបងអូយអកូនអូនដាគាត់ថាគាត់ទិញសេរ៉ូមសាច់ចាមនេះឲ្យអ៊ំគាត់អាយុ56លាបទៅមុខឡើងសហើយតឹងកូនកូនច្នែនគាត់គ្រប់គ្នាអកូនអូនដាអូនដាសំណាប់ចិត្តអកូនអាណែក្មេងឌឺស្ដីបើអូហូអកូនអូនដាអូនដាសំណាប់ចិត្តណាស់ក៏ទុយខ្លាញ់ពូកែបងសំឡាញ់ណាបងញ៉ាំគូស៊ីឈឺឈឺក្តៅខ្លួនហ្នឹងបថយគ្រាប់វិញបងកំពុងធ្វើទុកខ្ញុំរើដកបាត់ញ៉ាំអីកំប៉ុងបានធូរចានអរគុណសំណប់ចិត្តអរគុណបងសំឡាញ់អរគុណបងបងសុភឿពុកភឿនអរគុណបងសំឡាញ់សែបងសែបងខ្ញុំប្រាហើយបាត់ជើងស្រួលណាស់អរគុណអីស្មូតអរគុណសំឡាញ់ចាតោះសែបងសែ20ដងចោល20ដងចោលបងណាគេលបបានឈ្នះកំបោមនៅចុងម៉ៅបងណាចាតោះសែបងនេះកបោបចាំបងប្អូនណាកបោបនៅចាំបងប្អូនណាកាបោបនៅចាំបងប្អូនសែ20ដងសែ20ដងសែ20ដងបងសំឡាញ់កុំផ្លិចសែបងណាសែ20ដង20ដងបានកបោបណាកបោបញ៉ាំការស្អាតស្អាតបងសំឡាញ់ណាកាបោបញ៉ាំការស្អាតស្អាតបងសំឡាញ់ណាកាបោបញ៉ាំការស្អាតស្អាតបងសំឡាញ់ណាកុំផ្លិចសែនេះណាសែមកសែ20ដងតោះសែ20ដងបងសំឡាញ់ណាសែ20ដងកបោបស្អាតស្អាតរងចាំបងណាកបោបស្អាតស្អាតរងចាំបងសំឡាញ់ណាខ្ញុំប្រាហើយតែឈឺក្បាលណាស់បងអូបើថើគ្រាប់សម្រាប់ចិត្តអូនលេងលេងតោះម៉ាញ៉ូព្រេ500ក្រេប្រាសារ៉ាគូស៊ីធានាជាតិដាច់ 100% បងប្រាប្រមាណអត្តនីបើតោះអត្តនីបើមានប្រផលប្រផលបងលក់គ្រប់មុខអត្តនីបើមានណាតេតងវាស៊ីសងលើការប្រារបស់អូនទៀងទាត់អត់វិញក៏អត់ណាប៉ុន្តែគ្រាន់ថាអ្នកដោះវ៉ែនតាចេញគឺច្រើនទៅបើមានណាហើយមួយទៀតប្រមាណកំប៉ុងអត់ដឹងទេបើមានប្រមាណកំប៉ុងដោះវ៉ែនតាអត់ដឹងទេណា2កំប៉ុងដោះវ៉ែនតា8កំប៉ុងដោះវ៉ែនតា2ដល់កំប៉ុងដោះវ៉ែនតា20កំប៉ុងដោះវ៉ែនតាអត់ទៀងបើមានណាចាបងអត់លុយទេអបមួយមុខអត់មួយមុខ12ឡា5កាក់ចំណៃបងខាតហ្មងផលិតផលសម្រាប់ធម្មជាតិបងពុនទាំងអស់បងណាយើងមានការបងពុនអញ្ចឹងមិនអាចដូចយើងបានបងប៉ុន្តែបងយកគ្រប់មុខយើងអាចគិតតម្លៃនឹងបានបងសំឡាញ់ណាបើបងយក2មុខវាមានតម្លៃចាប់ពី30រហូតដល់60ដុល្លារបងណាចាបើយក2មុខ3មុខអញ្ចឹងណាចាប៉ុន្តែបងយក8មុខវាចំណេញជាងបងសំឡាញ់ណាចាតោះអញ្ចឹងកុំលេងសែបងណាសែ20ដងសែ20ដងសែ20ដងសម្រាប់ចិត្តអូនចាតោះសែ20ដងសែ20ដងបងសំឡាញ់ចិត្តអូនតោះឥឡូវសូមបង្ហាញឈុត100បងសំឡាញ់ណាចាបងសែជួយក្រអកគាត់សម្រាប់ចិត្តអកគាត់ប៉មីអកគាត់សម្រាប់ចិត្តតោះអញ្ចឹងអូនសំឡាញ់អ្នកដែលមញោភ្នែកប៉មីណាស្រ័យបងល្អអកគាត់ប៉មីសរុបបងល្អអកគាត់ប៉ៅអ្នកដែលមញោភ្នែកគឺមានអ្នកញ៉ាំដោះវ៉ែនតាច្រើនទៅប៉ៅតែតកតនឹងការញ៉ាំទៀងទាត់ដែរបើមានណាចាអញ្ចឹងអត់ក្រុមហ៊ុនអហិនធនីទៅអត់ហិនធនីទេបើមានធនីហ្នឹងគាត់ប្រាទៀងទាត់ណាមិនត្រូវគាត់រោរឿងយើងអត់ធនីទេតោះអរគុណបងចេញគឺឥឡូវសូមមហាជុំ100ឈុត100មាន8មុខបងណានេះម៉ាសារាជាបាជ្រួយ140ចុះរសាត12ឡា5កាក់នេះអូខេនេះបងណានេះម៉ាសារាយបងណាម៉ាសារាយ140ដុល្លារចុះរសាត់12ឡា5កាក់សេរ៉ូមសាច់ចាមសេរ៉ូមខលឡាជែន180ចុះរសាត់12ឡា5កាក់រាជនីស្បៃស125ដុល្លារចុះរសាត់12ឡា5កាក់បងប្រាបាត់ជើងស្រួលជាងមុនអត់តលមើលកំប៉ុងទេអងបងចាំថាម៉ាក់ហូបគូស៊ីអត់ពីកំប៉ុងធូបបាន 50% ឥឡូវទិញ6កំប៉ុងទៀតអូអរគុណដាវីសំណាប់ចិត្តអរគុណដាវីសំណាប់ចិត្តថប1
អរគុណសំណាញ់ចាត់បងចាំថាអរគុណបងសំណាញ់ប្រាស់ហបាត់ជើងស្រួលណាអរគុណបងសំណាញ់តោះអញ្ចឹងអានេះម៉ាសរ៉ាយ140បងណាម៉ាសរ៉ាយ140ចុះរសាត់12ឡា5កាក់សេរ៉ូមសាច់ចាមសេរ៉ូមខូឡាជែន180ចុះរសាត់12ឡា5កាក់រីជីនីស្បែកស125ឡាចុះរសាត់12ឡា5កាក់ហ្វូងកាកឡាប់ដុំមកអសម្បត្តិមុនបាត់ស្នាមបាត់សង្វា120ឡាចុះរសាត់12ឡា5កាក់ BB cream កាពេលដំណើរថ្ងៃមកណា130ឡាចុះរសាត់12ឡា5កាក់អូខេទៀតអោបាយោអញ្ចេះឡេមេជីកបងណាអឡេមេជីក150ដុល្លារចុះរសាត់12ដុល្លារ5កាក់ក្រែមអកនិកក្រែមធម្មជាតិភាពបាអំបោមាត់140ដុល្លារចុះរសាត់12ដុល្លារ5កាក់សាប៊ូអូលីវបងណាស្ដាច់សាប៊ូមកបងអានឹងវាទៅឡើងថា12ដុល្លារ5កាក់វិញអញ្ចឹងណា1 2 3 4 5 6 7 8អូខេ8មុខនេះបងណា8មុខបងសំឡាញ់8មុខចាតើឥឡូវខ្ញុំសូមប្រាប់ពីអត្ថប្រយោជន៍ឈុត8មុខឈុត100ចំណេញត្រង់ណាណាបងណាឈុត100គឺចំណេញត្រង់ថាបានឈុតមុខឈុតខ្លួនឈុតហ្នឹងគឺបងបានទាំងឈុតមុខបានទាំងឈុតខ្លួនបងណាបានទាំងឈុតមុខបានទាំងឈុតខ្លួនចាបានឈុតមុខបានឈុតខ្លួនបានឈុតសង្វាបានឈុតសប៊ូណាបងណាបានឈុតមុខបានឈុតខ្លួនបានឈុតសង្វាបានឈុតសប៊ូម្ដាយខ្ញុំគាត់មេរោគកាពះមេរោគកាពះជួយបានតាបងមេរោគកាពះជួយបានខ្ញុំរដូវបានខ្ញុំញ៉ាំបានមួយអាទិត្យបានធូរ 70% អរគុណម៉ាក់លក្ខណាអរគុណសំណប់ចិត្តអរគុណម៉ាក់លក្ខណាសំណប់ចិត្តអរគុណអរគុណអរគុណតោះខ្ញុំសូមបង្ហាញពាក្យថាប្រយោជន៍សិនចាម៉ាក់លក្ខណាគាត់ហូបហើយបានធូរពីរដូវបាន 70% ហើយអរគុណសំណប់ចិត្តអរគុណថតមួយសិនតោះថតម៉ាក់លក្ខណាសិនអូខេតោះពុកម៉ែបងប្អូនចាស់ជាពិសេសមិត្តស្ត្រីដែលចង់ចំណេញបានឈុតសង្វាបានឈុតយកទៅខាត់ស្បែកអសបានឈុតសប៊ូចាស់បងអាចទិញឈុតនឹងបានណាបើទិញឈុត100បានឈុត100ជាឈុតដែលចំណេញជាងគេណាដាច់ស្តុកយូរឥឡូវទៅបញ្ចូលស្តុកវិញណាដាច់ស្តុកយូរទៅបញ្ចូលស្តុកវិញបងប្អូនអញ្ចឹង8ថ្ងៃណាឈុត100លក់តែ8ថ្ងៃបងស្នាញ់បញ្ជាក់ជូនបងប្អូនឈុត100លក់តែ8ថ្ងៃទេបងណាឈុត100លក់តែ8ថ្ងៃលឿនលឿនបងលឿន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 បងឈុត100លក់8ថ្ងៃបងតោះអូខេតោះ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 ឆាតចូលផេកជាបន្តបងណាឆាតចូលផេកតែលេប៉ុន្តែបងប្អូនបញ្ជាក់ជូនសូមធ្វើការរងចាំណាអ្នកតបឆាតរៀងយឺតបន្តិចអ្នកតបឆាតរៀងយឺតបន្តិចបងសំណាញ់សូមរងចាំទាំងអស់គ្នាតោះអូខេអានេះខ្ញុំសូមបង្ហាញជូនណារាជនីស្បៃសរាជនីស្បៃសអ្នកដែលមានសបខ្មៅណា8មុខសរុបទាំងអស់100ដុល្លារបងណាតម្លៃពេញវាជិត300តម្លៃពេញជិត300ដុល្លារណាប៉ាខ្ញុំក៏ទុយថ្លៃញ៉ាំបាត់អត់អើក៏ទុយថ្លៃបាត់តបើមាសចាយឆ្លោតឯងហៅតែឯងស្អាតបានបើមាសស្នប់ចិត្តកុំស្មោះតែមុខអូនចាយឆ្លោតប្រាប់ឯងតែឯងស្អាតអត់តាន់ប្រហែលអ៊ីនធឺណិត slow ទៅមុខទៅក្រោយមិនដឹងឯណាក៏ទុយថ្លៃចាយប្រាប់ហើយអូនបូកែណាបើមាសណាកាន់ទុយថ្លៃបូកែណាអូនសម្លាញ់តោះរាជនីស្បាយសខ្ញុំធានាជូនដល់បងប្អូនប្រាស់ឲ្យសណាអ្នកដែលមានសបខ្មៅខ្លាំងអ្នកដែលមានសបខ្មៅខ្លាំងប្រើអីបន្សបងមកប្រើរាជនីស្បែកសបងស្រឡាញ់ណាតនីជូនបងថាបងស្រឡាញ់ស្បែកបងហ្មងណាចាំមើលបងស្អាតទីអូនហើយបងសេណាលៀងចាឲ្យតែស្អាតបងខ្ញុំសប្បាយចិត្តឲ្យភ្ញៀវស្អាតគាត់អគាត់សប្បាយចិត្តគាត់ជូនគាត់អគាត់អរគុណខ្ញុំវិញអញ្ចឹងណាដាលីឌីណាសំណប់ចិត្តអរគុណបើមុនការស្បូនបកាយបើមាននេះ
មុនផ្កាស្បូនពូកាយមួយមុនផ្កាស្បូនមុនខ្ទូមុនដបោកមុនធំធំមុនកប់ដកតមុនអកមុនអព្យាបាលទេជាជួយមកណាមុនអកមុនអតួព្យាបាលគីដៃស្បូនពូកាយបងបងគីមសាំង single គីដៃស្បូនពូកាយណាស់សំណាក់ចិត្តមុនផ្កាស្បូននេះពូកាយមុខខ្មៅពូកាយពូមាសមុខខ្មៅខ្លាំងមុខស្នាមមុខខ្មោតប្រហោងធំធំបងសុខផារីស្ដីប៉ាមាសចង់សោះខាត់ហើយប៉ៅលក់រាយលក់តាប៉ៅចាន់នេះលក់រាយអូនមានតាមានឈុតអាមានឈុតរាយមានឈុតដុំអញ្ចឹងណាប្រម៉ូសិនដុំប្រម៉ូសិនរាយមានទាំងអស់ណាចាអូខេបងប្អូនអញ្ចឹងរាជនីស្បាយសបញ្ជាក់ជូនបងប្អូនម្ដងទៀតដែលមានសម្បល់ខ្មៅខ្លាំងប្រាអេតសបងប្រារាជនីស្បាយសគូជាមួយបងណាបងប្រារាជនីស្បាយសគូជាមួយលេទឹកអប់ម៉ែអសលឿនណាប៉ុន្តែបើប្រើមុខមុខវាអត់សូវសលឿនទេតែបើបងចង់សលឿនបងប្រើជាគូណាបងប្រើជាគូលេទឹកអប់បងណាលេទឹកអប់ដាក់គូជាមួយលេទឹកអប់គូជាមួយរាជនីស្បាយសម៉ែអសលឿនលើកជួយបងប្អូនមើលណានេះលេទឹកអប់បងដាក់គូណាលេទឹកអប់គូជាមួយរាជនីស្បាយសសលឿនបងសំណាញ់បងចង់បាត់មញោកភ្នែកទូសង្កែយកសរាយគូស៊ីប្រម៉ូសិនទេអូដាណាបើឆាតចុះផេសសំណប់ចិត្តមានប្រម៉ូសិនបើតោះខ្ញុំប្រើមិនទាន់អស់មួយកំប៉ុងផងស្បែកខ្លាតិចហើយសម្បត្តិយូអីអាកូនសំណប់ចិត្តអាកូនតោះលេទឹកអប់ដាក់គូជាមួយនឹងឈុតរាជនីស្បាយសតនីជួយបងប្អូនថាសណាតនីជូនថាបងប្រាហើយស្បែកបងសស្អាតបាត់សង្វាបាត់ស្នាមណាបាត់សង្វាបាត់ស្នាមបងសំណាញ់ណារាជនីស្បែកសបងប្អូនរាជនីស្បែកសបងប្រាមួយអាទឹក2ដងណារាជនីស្បែកសបងប្រាមួយអាទឹក2ដងលេទឹកអប់លាបមួយថ្ងៃ2ដងណាមួយថ្ងៃ2ដងពេលអារវែងគ្រូមកចិត្តសលឿនណាតែបើបងប្រាលេទឹកអប់តែមុខណាបងប្រាលេទឹកអប់តែមុខទេវិណាអកុសលសំណាប់ចិត្តបងប្រាអរគុណបងម៉ាហៀបវត្តខ្ញុំនៅបងប្រាលេទឹកអប់តែមុខអត់ងាយសអីណាបងប្រាលេទឹកអប់តែមុខងាយសទេខ្ញុំបញ្ជាក់ជូនបងប្អូនណាហើយប្រផលខ្ញុំអត់កាត់ទេណានេះបងអូលោកពូបន្ទឿនស្អីលោកពូរដ្ឋាបញ្ញាលេ150ចុះអសរ30បើមានសំណាប់ចិត្តណាអពរិយាសំទោសសំណាប់ចិត្តខមមិនច្រើនឡាយពីទូសាក់តោះនេះលេទឹកអប់បងយកមកលាបលើស្បែកបងណានេះបងលាបលេទឹកអប់បងណាបងលាបលេទឹកអប់មួយថ្ងៃម្ដងឬពីរដងពេលអាចវាជាប់ណាដាក់ច្រើនក៏បានដាក់តិចក៏បានណាលេទឹកអប់បងសម្លាញ់បងលាបអញ្ចឹងហើយណាបងហាត់ខ្លាន់ណាក៏អូបមែនតែនអានេះខ្ញុំលាបលើកទី3ឯណាអានេះខ្ញុំលាបលើកទី3ហើយខ្ញុំលាបបងប្អូនមើលលើកទី3ណាបងណាលាបលើកទី3ហើយក៏អត់កកដែរណាលាប3ដងលើគ្នាអត់កកឯណាចូលស្បែកអស់ប្រិនពិសេសសំណាប់ចិត្តចូលស្បែកអស់ហើយក៏អូបទៀតណាចូលស្បែកអស់ហើយក៏អូបទៀតណាពេញទៅមិនខំម្ដងទេបងប្អូនប្រផលល្អគ្រប់មុខអរគុណសំណាប់ចិត្តអរគុណពិសេសសំណាប់ចិត្តណាអញ្ចឹងខ្ញុំលាបបងប្អូនមើលមិញចូលអស់បណ្ដោយណាចូលអស់ហើយអត់មានស្អិតអត់មានបតាទេគឺចូលអស់ហ្មងចូលស្បែកលឿន
ណាចាក់មុននេះខ្ញុំដោះសាច់ច្មោះហូបអស់ពីកំប៉ុងបានធូរអរគុណបងសេអូនហើយសាច់ស្អាតទៀតអរគុណបងចាន់មនីសំណប់ចិត្តអរគុណបងចាន់មនីសំណប់ចិត្តអរគុណបងសាប៊ូអូលីវជាម្ចាស់ចិត្តខ្ញុំគ្មានសាប៊ូណាដែលមកជំនួសតំណែងបានទេអូសាហាវសាប៊ូអូលីវជាសំណប់ចិត្តខ្ញុំគ្មានសាប៊ូណាជំនួសតំណែងបានទេអរគុណបងសំឡាញ់ចារូបមន្តសាប៊ូអូលីវគេសុំទិញប្រមាណមើលក៏ខ្ញុំមិនលក់ដែររូបមន្តសាប៊ូនឹងអត់លក់ទេរូបមន្តសាប៊ូអូលីវតោះតោះឥឡូវសំណប់ចិត្តបានឃើញណាបងប្អូនខ្ញុំលាបឡេបងប្អូនមើលហើយគឺវាស្ងួតហ្មងណាស្ងួតហ្មងបងស្ងួតចេះណាស្ងួតចេះចូលស្បែកអស់ណាអានេះឥឡូវណាយកអាវនេះមកជូតមកជូតទៀតនេះយកអាវមកជូតទៀតមានជាប់អត់ជាប់ជាប់តិចបំផុតជាប់មើលអត់ចង់ឃើញទេណាឃើញបងប្អូនឡេនឹងលាបហើយណានេះយកអាវមកជូតទៀតណាយកអាវពណ៌ខ្មៅមកជូតទៀតវាជាប់តិចបំផុតណាជាប់តិចតិចទេហើយខ្ញុំអត់ដោះដោះខ្លាំងមែនតើអញ្ចឹងពេលដែលខ្ញុំលាបឡេហ្នឹងណាគឺវាប្រឡាក់តិចបំផុតប្រឡាក់តិចបំផុតវាអត់សូវប្រឡាក់ខ្លាំងទេបើឡេផ្សេងផ្សេងខ្ញុំលាបទៅអាវខ្មៅខ្ញុំពិបាកពាក់ណាពិបាកពាក់អាវខ្មៅព្រោះអីវាជាប់វាជាប់ឡេប្រឡាក់តែឡេហ្នឹងគឺខ្ញុំលាបហើយខ្ញុំពាក់អាវទៅនេះអាវខ្មៅអញ្ចឹងណាវាអត់មានស្នាមប្រឡាក់ទេតើតែបងប្អូនជួយឲ្យខ្លាំងជាធម្មតាបើឡេខ្លះគាត់ប៉ះបន្តិចវាជាប់អាវណាតែឡេនេះបងប្អូនត្រៀមទៅពេលអាវខ្មៅក៏វាអត់សូវបតាក់ដែរវាអត់សូវបតាក់ទេវាចូលអស់ហ្មងវាស្ងួតអញ្ចឹងណាចូលអស់ហើយវាស្ងួតអញ្ចឹងឡេហ្នឹងមួយទៀតខ្ញុំសូមបញ្ជាក់ចំណុចពិសេសខ្ញុំឆ្លាញ់ក្រែមកណាចង់មកក្រែមែនឲ្យ feedback ណានេះខ្ញុំប្រើតាំងពីជំនាន់សាប៊ូអូលីវអស់អីគេអំបិលយូលីនមកអតីតជនកាន់ឆ្នាំហ្នឹងអតីតជនឡើងដោះស្នំហ្នឹងអតីតជនឡើងដោះស្នំហ្មងណាសំណាប់ចិត្តកុំតម្លាក់លេខណាបងប្អូនតម្លាក់លេខចោលតែតន់ទៅមកទទួលខុសត្រូវឯងសាប៊ូអូលីវឆ្លាញ់ត្រង់ដោះឲ្យក្អូបជាប់សាច់ហ្មងអូអរគុណសំណាប់ចិត្តអរគុណបងបើយកធ្លាក់អឺចំណុចពិសេសរបស់ឡេទាំងអប់លៀបហើយសក់ងាយខ្មៅវិញណាបងណាបើយកចំណុចពិសេសរបស់ឡេទាំងអប់លៀបហើយសមិនងាយខ្មៅវិញបងណាអាហ្នឹងជាចំណុចពិសេសលៀបហើយសមិនងាយខ្មៅវិញទេបងចាបងមកលេឆាតចូលពេទ្យសំណប់ចិត្តអូនណាបងណាចំណុចពិសេសរបស់ឡេទាំងអប់លៀបសហើយមិនងាយខ្មៅវិញទេណាប៉ុន្តែអត់សលឿនសអន្ទះបាញ់សអន្ទះខ្ទប់សម៉ែអសលឿននោះលឿនអត់ទេណាបងប្អូនដែលចង់បានផលិតផលឡេលាបស្បែកសលឿនខ្ញុំអត់មានលក់ទេណាបងណាអត់មានលក់ទេប៉ុន្តែឡេទាំងអប់នេះគឺសអសំសំសអចាំម្ដងតិចម្ដងតិចអត់ខូចកលៀនអត់ខូចម្ដងនោមអត់ខូចចាថាអត់បំផ្លាញគ្រឿងក្នុងបងប្អូននេះណាចាអត់បំផ្លាញគ្រឿងក្នុងបងប្អូនទេម្ដងទៀតបងណានេះឡេទាំងអប់បងឡេទាំងអប់នេះលាបចិញ្ចឹមស្បែកបងប្អូនឲ្យសម្ដងតិចម្ដងតិចម្ដងតិចណាពេលដែលសហើយមិនងាយខ្មៅមកវិញទេបច្ចៈជូនណាពេលដែលសហើយមិនងាយខ្មៅមកវិញទេទី1ទី2លាបហើយអត់ប៉ះពាល់សុខភាពស្បែកសុខភាពគ្រឿងក្នុងណា
បងប្អូនមិនបាច់ភ័យបារម្ភថាខូចកលៀនខូចម្ដងនោមអីទេខូចថ្លើមអីទេມັນជ្រាបតាមសរសៃឈាមទៅបំផ្លាញថ្លើមថ្លើមគ្រឿងក្នុងបងប្អូននេះណាផលិតផលដែលមានច្បាប់ពីក្រសួងសុខាភិបាលមានលេខបញ្ជីការត្រឹមត្រូវបានចូលឡាបូតេស្តគុណភាពត្រឹមត្រូវណាអញ្ចឹងបងប្អូនប្រើទៅប្រើដោយសុវត្ថិភាពបញ្ជាក់ជូនណាតែអត់សលឿនទេអត់សលឿនទេតែសម្ដងតិចម្ដងតិចអញ្ចឹងស្បែកបើបងចង់សលឿនមានណាបើបងចង់សលឿនមានតោះខ្ញុំសូមបញ្ជាក់ចង់សលឿនខ្ញុំដោះសាច់ចំហនៅលាកញ៉ាំគូស៊ីពីកំប៉ុងបានទុះហើយហើយសាច់សមបន្តិចម្ដងតិចម្ដងអរគុណប្រពន្ធពិសីសំណាប់ចិត្តអរគុណប្រពន្ធពិសីសំណាប់ចិត្តអរគុណប្រពន្ធពិសីសំណាប់ចិត្តតោះបងអបងសំសាមែនខ្ញុំលេបគូស៊ីបានជាពីបញ្ហាដុំគីសបាយចិត្តដោយកៅម្ដងទៀតអរគុណបងសាមែនអរគុណមកសំណាញ់តោះសម្រាប់បងប្អូនដែលចង់សល់លឿនហឺម៉េចក៏ថាចែអខ្ញុំចង់សល់លឿនបើលេចែសល់លឿននេះខ្ញុំធ្វើម៉េចទៅចង់សល់លឿនលុះត្រាតែប្រើគូជាមួយរាជនីស្បៃសណាមកណាចង់សល់លឿនលុះត្រាតែប្រើគូជាមួយរាជនីស្បៃសចាបើលៀបលេតែមុខគឺសល់យឺតណាស់ម៉ូតូឌុបដឹកអវ៉ាន់ទៅអស់ហើយអូនចាបងសំឡាញ់ណាមកណាបើបងលៀបលេទៅអប់តែមុខសយឺតណាស់សយឺតតែបើបងលៀបប្រាគូជាមួយរាជនីស្បៃសសលឿនអញ្ចឹងតោះប្រម៉ូសិនលេទៅអប់តោះប្រម៉ូសិនលេទៅអប់ប្រម៉ូសិនលេទៅអប់ប្រម៉ូសិនលេទៅអប់សំណប់ចិត្តតោះម៉ាដកកន្លះគីឡូមកណាកន្លះគីឡូម៉ាដកកន្លះគីឡូម្ដាយខ្ញុំលៀបកាពះប្រាគូស៊ីអស់មួយកំប៉ុងបានទូកហើយអរគុណបងណារិទ្ធរតនាសំណប់ចិត្តអញ្ញមបងថតមួយកថាម្ដាយគាត់ឲ្យលាកាពះប្រើគូស៊ីឥឡូវធូរហើយអរគុណបងអាយ៉ាមួយទៀតណាសៀវលីងអនឡាញម៉ាក់ញុំគីសនិងលឺឈាមឥឡូវញ៉ាំស្រាគូស៊ីជីហើយអរគុណសំណាប់ចិត្តអរគុណអរគុណសំណាប់ចិត្តសៀវលីងអនឡាញតោះអូខេអញ្ចឹងសម្រាប់បងប្អូនដែលចង់បានសបោសសម្រាប់បងប្អូនដែលចង់បានសបោសបាក់លេងតាហើយអូខេបងលៀបលេទឹកអប់ប្រាគូជាមួយរាជនីស្បៃសអាហ្នឹងលឿនណាលេទឹកអប់មក10 50ចុះអស30បងណាលេទឹកអប់មក10 30ចុះអាមក10 50ចុះអស30ឯងកន្លះគីឡូណាកន្លះគីឡូ50ឡាចុះអស30ឡាណាចាកន្លះគីឡូ50ចុះអស30រាជនីស្បៃសមកឈុត25បងណាចុំយកយកយកអូលៀបពីថែមួយអូនរាជនីស្បៃសមកឈុត25 3ឈុត50យក3ឈុតចំណាញ់ជាងលេទឹកអប់លេទឹកអប់អឺលេទឹកអប់ប្រម៉ូសិនយូបើរាជនីស្បៃស3ឈុត55អានឹងចាប់ថ្ងៃ8ថ្ងៃទៀតសំណប់ចិត្តណាអឺសូនីដាហូបត្រូវបើមាសតោះរាជនីស្បៃសតនីថាស្បៃសរាជនីស្បៃសតនីថាខាត់ទៅសតនីជូនសបាត់ស្នាមបាត់សង្វាបងណាមាត់ចាងហ្នឹងស្អាតណាស់គេលាបក្រែមត្រូវខាងសាឡុនគេលាបត្រែមក្រែមឲ្យស្អាតពណ៌នឹងស្អាតរាជនីស្បៃសមកឈុត25 3ឈុត50ណាមកឈុត25ប្រើបាន4ទៅ6ដង3ឈុត50 3ឈុតល្មមមកស3ឈុតល្មមមកសហ្មងអញ្ចឹងខ្ញុំណែនាំបងទិញ3ឈុតទៅចំណេញលុយចំណេញលុយអូនណា
អូចង់លេងហ្គេមខ្ញុំលេងទាំងអស់ផងស្នប់ចិត្តតោះរាជនីស្បៃសបងសំឡាញ់រាជនីស្បៃសមកឈុត25 3ឈុត50បងទិញ3ឈុតល្មមមកបងសហ្មងណាដាក់គូជាមួយលេទៅអប់ម៉ាយអសស្អាតហ្មងណាសស្អាតបាត់ស្នាមបាត់សង្វាស្បែកលោងតឹងមាត់លោងបាត់ជ្រួញក្មេងជាងវ័យណាបងទិញប៉ុណ្ណឹងណាអានេះ30អានេះ50ណាបងយកប៉ុណ្ណឹងហ៎បងមកសណាបងទិញបាន3ហ្នឹងណានេះ4មុខនេះណាលេទឹកអប់1រាជនីស្បែកស3ឈុតម៉ងមកសហ្មងណាដងតសហ្មងបើថាស្បែកបងខ្មៅកប់មិនងាយសទៅ2ឈុតសហើយតែបងបានទិញ3 2មួយឈុតនេះណាមួយឈុតនេះខ្ញុំធានាជូនបងមកសសខ្លាំងសតិចសចានសតិចតាមស្បែកបងប្អូនស 10% ស 20% ស 50% ដងតសបើស្បែកបងខ្មៅកប់មិនងាយសទៅ2ឈុតសហើយតើខ្ញុំធានាជូន2ឈុតមកសណាខ្ញុំណែនាំបងទិញ3ឈុតនេះរាជនីស្បែកស3ឈុត50ចំណេញជាងបងទិញអាហ្នឹងចំណេញកុំទិញមួយឈុតខាតណាព្រោះឲ្យមួយឈុតវាមិនតន់សទេមួយឈុតវាមិនតន់សទេ3ឈុតមានសណារាជនីស្បែកស3ឈុត50លេទឹកអប់កន្លះគីឡូ50ចុះរសល30ណាលេទឹកអប់កន្លះគីឡូ50ចុះរសល30រាជនីស្បែករាជនីស្បែកស3ឈុត50យកឈុតហ្នឹងគឺឈុតសណាយកឈុតហ្នឹងគឺឈុតសបងសម្លាញ់យកឈុតហ្នឹងប្រម៉ូសិននេះ8ថ្ងៃទៀតចាប់ប្រម៉ូសិន8ថ្ងៃទៀតចាប់ប្រម៉ូសិនបងណាថ្ងៃទី28ចាប់ប្រម៉ូសិនថ្ងៃទី28ចាប់ប្រម៉ូសិនបងសម្លាញ់សៀបងសៀសៀយករង្វាន់សៀយករង្វាន់សៀយករង្វាន់បងកុំតន់ទៅណាណាសៀយករង្វាន់សៀយករង្វាន់បងសម្លាញ់ណាកុំតន់ទៅណាឆ្ងាយបងសម្លាញ់សៀយករង្វាន់សិនតោះឥឡូវនេះខ្ញុំសូមប្រកាសអេច្រឡំប្រកាសខ្ញុំសូមប្រាប់ពីអត្ថប្រយោជន៍បងតោះប្រាប់ពីអត្ថប្រយោជន៍ផលិតផលឡេមេជីកសរងប្រចាំម៉ាស់សារាយហ្វូមកាកឡាបផលិតផលបំបត្តិមុនខ្មោតណាបងខ្មោតមុខមែនខ្មោតមុខប្រហៅមុខរុនរោមធំធំមុខខ្មៅខ្លាំងមុខជ្រួញណាមុនការស្បូនមុនខ្ទុះមុនដបោកមុនធំធំមុនកប់ដកមុនអកមូនណាមុនអកមូនអត់ទទួលព្យាបាលទេបងសម្លាញ់បញ្ជាក់ជូនបងណាសៀមកសៀសៀយកកបោកុំតើណាកុំតើណាសៀយកកបោខាងក្រុមឆែកសៀយកកបោបងសៀយកកបោណាសៀយកកបោបងសម្លាញ់សៀយកកបោបងសៀយកកបោគូស៊ីល្អប្រាណាស់ការជ្រុះអកស្នាប់ចាតបើមាសសៀយកកបោសៀយកកបោបងណាសៀយកកបោបងសម្លាញ់តោះកុំតន់ចាកុំភ្លេចសៀណាចង់បានកបោស្អាតស្អាតណាកុំភ្លេចសៀបងសម្លាញ់ណាចង់បានកបោស្អាតស្អាតកុំភ្លេចសៀបងណាកុំភ្លេចសៀបងសម្លាញ់កុំភ្លេចសៀចង់បានកបោណារឿងសៀហ្នឹងភ្លេចបានទេតើអត់សៀបានឈ្នះកបោទេណាកបោ8កបោណាថ្ងៃនេះឈ្នះកបោ8ឈ្នះក្របោពេលក្របោអើឈ្នះកបោចំនួន8ណារាជនីស្បៃស10ឈុតកបោ8រាជនីស្បៃស10ឈុតកបោ8ឈុតណាសៀបងសៀ20ដងណាប្រយ័ត្នភ្លេចសៀយកកបោណាប្រយ័ត្នភ្លេចសៀយករាជនីស្បៃសណាកុំភ្លេចសៀអត់សៀអត់ឈ្នះហេណាអត់សៀខាតអត់សៀខាតណាអត់សៀខាតខ្លួនឯង
អត់ share ខាត share share យកកាបូប share យកកាបូបប្រយ័ត្នផ្លេច share បងប្រយ័ត្នផ្លេច share ណាកាបូបនៅចាំបងប្អូនរាជនីស្បៃស10ឈុតនៅចាំបងប្អូនណានេះកាបូបនេះកាបូបនៅចាំបងប្អូន8កាបូបបញ្ជាក់រាជនីស្បៃសនៅចាំបងប្អូន10ឈុតអញ្ចឹងកុំភ្លេចសៀប្រយ័ត្នខាតណាកុំភ្លេចសៀប្រយ័ត្នខាតណាសៀ20ដង20ដង20ដងមកសៀ20ដងសៀចូលគ្រប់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 ណាខ្ញុំទៅតែប្រាប់បាន7ថ្ងៃសោះបានធូរ 80% បងការជួសំណាប់ចាត់ធូរពីបញ្ហាអីប៉ាមៀណាកុំភ្លេចសៀយកកាបូបណាកុំភ្លេចសៀយកកាបូបសៀយករាជនីស្បៃសសៀ20ដង20ដងសៀ20ដង20ដងអូខ្មៅស្អាតចាំបាត់ខ្មៅអូខេណាកុំភ្លេចសៀបងសម្លាញ់សៀ20ដង20ដង20ដងការជ្រុកលេបបានប្រហែលលេបបាន7ថ្ងៃធូរបញ្ហាអីបើសុំខមមិនបើសុំ feedback បើមានស្នប់ចិត្តតោះសៀ20ដងសៀ20ដងសៀ20ដងយកកាបូបណាតោះឥឡូវនេះខ្ញុំសូមប្រាប់សិនខ្ញុំប្រាប់ពីអត្ថប្រយោជន៍ខ្ញុំបង្ហាញលើកាបូបជូនបងប្អូនមើលណាខ្ញុំប្រាប់បងប្អូនណាខ្ញុំសូមបង្ហាញពីអត្ថប្រយោជន៍របស់លេមេជីសម្រាប់អ្នកមុនការស្បូនសិនណាខ្ញុំសូមណែនាំអ្នកមុនការស្បូនសិនហើយខ្ញុំបង្ហាញកាបូបជូនបងប្អូនណាសៀ20ដង20ដងសៀ20ដង20ដងមកសម្លាញ់ណាកុំភ្លេចសៀតោះមុនការស្បូនមុនការស្បូនមុនខ្ទុះមុនដបោកមុនធំធំមុនកប់ដកមុនអកមុនអត់ទួលទេណាបងណាមុនអកមុនអត់ទួលព្យាបាលទេអរដងបានសំណាប់ចាត់អរគុណបើមាសមុនការមុនការស្បូនមុនខ្ទុះមុនដបោកមុនធំធំមុនកប់មុនអកមុនអត់ទួលព្យាបាលទេណាមុនអកមុនមិនងាយព្យាបាលជាទេណាបងណាមុនអកមុនមិនងាយព្យាបាលជាទេអញ្ចឹងអត់ទួលព្យាបាលទេតែបើបងប្អូនដឹងហើយតែខ្លួនឯងមុនកប់ណាមុនរោលបងប្អូនទិញយកប្រើប្រាស់ទៅណាមេជីសេរ៉ូមសាច់ចាំបកាយលេខ1ណានេះមេជីសេរ៉ូមសាច់ចាំបកាយលេខ1នេះមេជីសេរ៉ូមសាច់ចាំមេជីសេរ៉ូមសាច់ចាំចាបើបងបានបិទម៉ាសរាយទៀតម៉ែល្អណា3មុខនេះម៉ាសរាយលេមេជីកសេរ៉ូមសាច់ចាំណាជួយបំបាត់បញ្ហាខ្មោតប្រហោងសម្រាប់អ្នកដែលមានមុខខ្មោតមុខប្រហោងមុនធំធំមុនកប់មុនកប់មុនខ្ទុះមុនការស្បូនពូកាយណាររុនរោមធំធំជួយព្យាបាលរុនរោមឡើងវិញជួមតិចតិចអាចរុយតិចតិចក្រហមជាងសាយតិចតិចពូកាយលេខ1ណាជួមតិចតិចក្រហមជាងសាយតិចតិចមុនខ្ទុះមុនដបោកមុនកប់ណាមុនការស្បូនមុខខ្មៅខ្លាំងមុខស្នាមរុនរងធំធំមុខខ្មោតមុខប្រហោងឈុតនេះពូកែណាស់ខ្មោតប្រហោងថ្មីថ្មីបកាយលេខ1ខ្មោតប្រហោងយកឆ្នាំជួយបានតិចតិចប្រាប់ត្រង់ណាខ្មោតប្រហោងថ្មីថ្មីបកាយលេខ1ខ្មោតប្រហោងយកឆ្នាំជួយបានតិចតិចអ្នកលក់ប្រាប់ត្រង់ណាជួមតិចតិចឲ្យរួយតិចតិចបកាយណាបងបកាយណាបងប្អូនណាមុនអកមុនមិនចេះអស់ឯអូនកើតកើតរហូតហ្មងមុនអកមុនកើតអត់ចេះអស់ហ្មងណាមុនរោលអត់អីទេបកាយណាអញ្ចឹងបងប្អូនណាសម្រាប់ម៉ាក់មីងម៉ាក់អ៊ំដែលមានមុខជ្រួញសម្រាប់អ្នកមុខជ្រួញក៏ប្រើឈុតនឹងពូកែណាសម្រាប់ម៉ាស់សារាយណាបងតេញណាបងតេញ6ប្រអប់បងតេញ6ប្រអប់ទៅបិទណាបិទឲ្យជាប់គ្នារាល់ថ្ងៃ5 10ថ្ងៃទៅ30ថ្ងៃបងឃើញលទ្ធផលបាត់ជ្រួញហីមុខបងសណាស់ណា
មុខខ្មៅខ្លាំងមុខជ្រួញបកកាយណាមុខខ្មៅខ្លាំងមុខជ្រួញរំរងធំធំឈុតនេះបកកាយម៉ាស់សារាយបកកាយណាណាប៉ុន្តែបើបងប្រើឈុតនេះវិញធ្វើទុកណាណាបើមុខបងធ្លាប់ប្រើជាកាត់ពីមុនណាបងធ្លាប់ប្រើជាកាត់ពីមុនបងប្រើឈុតនេះណាគឺធ្វើទុកណាធ្វើទុកឲ្យខ្មៅលើដើមជួមលើដើមចេញមុនលើដើមមុនកប់ទាញមុនកប់ឲ្យចេញណាបើបងមានមុនកប់គឺទាញមុនកប់ចេញអស់អស់មុនកប់បានមុខបងស្អាតបញ្ជាក់ជួយមកហើយណាចាអញ្ចឹងបងសម្រាប់ចិត្តឲ្យហើយមុនតិចឈុតនឹងធ្វើទុកណាបងណាឈុតនឹងធ្វើទុកបងសម្ឡាញ់មុននឹងបងតិចបងសម្រាប់ចិត្តសិនសម្រាប់ចិត្តឲ្យច្បាស់ចាំតិចណាប៉ុន្តែបើបងបានស្អាតហើយគឺស្អាតកប់ណាបើបងបានប្រាធ្វើទុកហើយគឺស្អាតកប់តែម្ដងណាបងបាត់ម៉ាស់សារាយណាបងប្អូនដែលមានមុខជ្រួញរំរងធំធំហើយមុខខ្មៅខ្លាំងណាមុខបងខ្មៅខ្លាំងណាស់មុខបងជ្រួញណាស់មុខបងរំរងធំធំណាស់បងតេញម៉ាស់សារាយ6ប្រអប់ណាបងតេញម៉ាស់សារាយ6ប្រអប់ទៅបិទឲ្យជាប់គ្នា30ថ្ងៃបកកាយណាបងសម្លាញ់ណាបើបងតេញឈុតម៉ាស់សារាយ2ប្រអប់30ណាមកប្រអប់40ដុល្លារបងសម្លាញ់មកប្រអប់40ដុល្លារបើបងតេញ2ប្រអប់តែ30ដុល្លារបងសម្លាញ់ណាបងតេញ2ប្រអប់តែ30ដុល្លារទេបងសម្លាញ់ណាបងតេញ6ប្រអប់ទៅបិទខ្ញុំធានាជូនបងបងតេញ6ប្រអប់ទៅបិទឲ្យជាប់គ្នា30ថ្ងៃមុខបងសបាត់ស្នាមរន្ធរោមរួមតូចប្រហោងជួយបតាំងឲ្យទូចជ្រួញបាត់តែម្ដងណាបាត់ប្រមាណ%មិនដឹងទេបាត់បាត់ 30% ឬក៏បាត់ 20% ឬក៏បាត់ 50% គឺជ្រួញនឹងតែបាត់តែម្ដងជ្រួញពូកែលេខ1ណាអ្នកតងន់អ្នកកោខ្ជិលលៀតទៅស្អាតណាខ្ញុំប្រាម៉ាសារាយនឹងលេមេជីស្រឡាញ់មកខ្លួនឯងណាអរគុណណារតរតនៈសំណប់ចាត់អូយឲ្យម៉ាក់ប្រាសារាយម៉ាក់ប្រាសារាយសមុទ្រគូស៊ីកូនប្រាលេមេជីនឹងម៉ាសារាយអរគុណសំណប់ចាត់ថតមួយគាត់ថាខ្ញុំបិទម៉ាសារាយឲ្យលៀបលេមេជីនិយាយពីស្រឡាញ់មកខ្លួនឯងណាវាថាស្អាតអរគុណសំណប់ចាត់ណារតណាណារតសំណប់ចាត់ចាបងឆេងគីកុំតម្លាក់លេខទូរស័ព្ទបងណាអូនលុបវិញបងសម្លាញ់ឆាតចូលភេកវិញបងតោះត្រូវការឆាតចូលភេកណាបងណាត្រូវការឆាតចូលភេកបងសម្លាញ់ណាតោះអញ្ចឹងបងឃើញហើយចាចាបងឃើញហើយចាតោះអញ្ចឹងលេមេជីកណាមុនការស្បូនមុនផ្ទុះមុនតបមុនធំធំមុនកប់ដកតែមុនអត់មុនដល់ទូរព្យាបាលទេចាជួមតិចតិចអាចរុយតិចតិចក្ហមញីសាយតិចតិចចាបកែជ្រួញខ្លាំងចាមុខខ្មោតមុខបង្ហើមុខខ្មោតមុខបង្ហើមុខស្នាមុខខ្មៅខ្លាំងពូកែមែនតែនណាបងបានលាបជាមួយសេរ៉ូមណាបានលាបជាមួយសេរ៉ូមម៉ែល្អបងបានបិទម៉ាស់រាល់ថ្ងៃទៀតណាបងបានបិទម៉ាស់សារាយរាល់ថ្ងៃទៀតនិយាយថាធានាថាបងស្រឡាញ់មុខខ្លួនឯងណាធានាថាបងស្រឡាញ់មុខខ្លួនឯងប៉ុន្តែក្នុងចំណោមនោះមានអ្នកខ្លះធ្វើទុកខ្លាំងបើសិនជាបងបងធ្លាប់លាបជាតិកាត់ពីមុនមកណាពីមុនមកបងលាបជាតិកាត់ខ្លាំងណាស់ណាអញ្ចឹងបងប្រាឈុតនេះដល់បងធ្វើទុកផុតពីអាការៈធ្វើទុកបាត់ស្អាតខ្ញុំប្រាហើយល្អណាស់បងអរគុណសំណប់ចាត់អរគុណប៉ាមីសំណប់ចាត់តោះអញ្ចឹងបងដឹងពីអត្ថប្រយោជន៍ហើយចាអានេះសេរ៉ូមសាច់ចាំលាបទៅម៉ែស្អាតណាឥឡូវអានេះលេមេជីកលាបទៅម៉ែស្អាតអានេះម៉ាស់សារាយសមុទ្រប្រាទៅនិយាយមុខម៉ែស្អាតណាឥឡូវនេះបងដោះហ្វូមកាក្លាប់ក៏បានបងប្រាអូលីក៏បានណាអ្នកតងន់អ្នកកងខ្ជិលប្រាទៅស្អាតណាបងណាចាហ្វូមកាក្លាប់ដោះទៅបាត់មុនបាត់ស្នាបាត់បើសិនជាបងដោះកន្លែងសង្វាគឺបាត់សង្វាណា
ហ្វូមហ្នឹងគឺហ្វូមទឹកតែម្ដងដោះទៅបាត់មុនបាត់ស្នាមមុខសោះឲ្យតឹងរលោងបដោះសាច់មុខឡើងវិញណាម្ដង20ដុល្លារសាប៊ូអូលីស្ដាច់សាប៊ូណាសាប៊ូអូលីស្ដាច់សាប៊ូណាដោះមុខឲ្យសដោះមុខកំចាត់ខ្លាញ់មុខដោះខ្នងបាត់មុនខ្នងដោះខ្លួនបាត់ខ្លាំងខ្លួនណាដោះមុខបាត់បញ្ហាមុនរោលពូកែមែនតើម៉ាដុំនេះ10ដុល្លារម៉ាស់ស្រ័យមកប្រអប់40ដុល្លារបើបងទិញ2ទៅ30ទេស្រោមសាច់ចាំ180ណាលេមេជីក150ដុល្លារហ្វូមកាកឡាក់120ដុល្លាររាជនីស្បែកសខាស្បែកសតនេជូន3ឈុតនេះល្អប្រណាស់អូយសេងហួនអកុសសម្រាប់ចិត្តគេប្រើ3មុខនឹងមែនចានេះគេប្រើលេមេជីកគេប្រើសេរ៉ូមសាច់ចាំគេប្រើម៉ាស្រាយ3ឈុតនេះល្អប្រណាស់ចាសម្រាប់ចិត្តតនេជូនថាបងប្អូនប្រើ3ឈុតនេះ3មុខនេះសេងហួនក៏ថា3ឈុតនឹងល្អប្រណាស់ចាសម្រាប់ចិត្តនិយាយត្រូវបានប្រើ3មុខនឹងគឺល្អណាស់ណាបានប្រើ3មុខនឹងល្អណាស់ប៉ុន្តែបើបងបានដោះហ្វូមកាកឡាក៏បានដោះសាប៊ូអូលីវក៏បានទៀតគឺរឹតតែល្អបដោះសាច់មុខលឿនហ្មងណានេះឈុត4មុខនេះគឺឈុតបដោះសាច់មុខណាបងប្អូនណាឈុត4មុខនេះគឺឈុតបដោះសាច់មុខចាបណ្ដោះសាច់មុខអ្នកដែលខ្មោចអ្នកប្រហោងមុនខ្ទុំមុនតបុកមុនធំធំមុនកប់ដកតមុនអត់មុនអត់ទួព្យាបាទេជាំតិចតិចអីរុយតិចតិចក្រហមញីសាច់តិចតិចពូកែមុខខ្មៅខ្លាំងមុខខ្មោចមុខប្រហោងមុខជ្រួញពូកែលេខ1 4មុខនេះណាហ្វូមកាកឡាបដោះហ្វូមកាកឡាបហើយបិទម៉ាស្រាយដកម៉ាស្រាយចេញលាបសេរ៉ូមលាបសេរ៉ូមរួចលាបលេមេជីកភ្លើម៉ែអាសាតណាតែប្រើដំបងធ្វើទុកប្រើដំបងធ្វើទុកបងសម្លាញ់ណាបញ្ជាក់ជូនមកហើយតោះឥឡូវនេះសូមមហាឈុត100ជួយបងប្អូនម្ដងទៀតសូមបង្ហាញឈុត100ជូនបងប្អូនម្ដងទៀតបងសម្លាញ់ណាតោះមហាឈុត100ជួយបងប្អូនតោះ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 ទី1ទី1បងសម្លាញ់ណាទី1សម្រាប់កូនហើយញ៉ាំគូស៊ីអត់ជ្រុះសោះទេបងអើយអត់ចេះទាស់ទេអរគុណអារិនសម្រាប់ចិត្តត្រូវអ្នកសម្រាប់កូនហើយកូនខ្ចីញ៉ាំសម្រាប់គូស៊ីអត់ចេះជ្រុះសោះអីអត់ចេះជ្រុះសោះអត់ចេះទាស់ធានាជូនអរគុណអារិនសម្រាប់ចិត្តតែនិយាយត្រូវតោះឥឡូវនេះខ្ញុំសូមមហាឈុត100តោះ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 ឈុត100បងតាមពិតប្រាទាំងអស់នឹងអូហូអកូនសេងហួនប្រើឈុត100មែនសេរ៉ូមលាបក្រោមហើយបានលាបមេជីកត្រូវសំណប់ចិត្តហ្នឹងហើយសំណប់ចិត្តសុភាត្រូវសេងហួនប្រើឈុត100មែនតោះឥឡូវនេះខ្ញុំសូមបង្ហាញឈុត100ជូនបងប្អូនជាឈុតដែលបងប្អូនស្រឡាញ់ជាងគេឈុត100លក់ជូនបងប្អូនតែ8ថ្ងៃតែប៉ុណ្ណោះណាឈុត100លក់ជូនបងប្អូនតែ8ថ្ងៃទេតែមកណាឈុត100លក់ជូនបងប្អូនបងប្អូនតែ8ថ្ងៃតោះឥឡូវទី1ឈុត100បាន8មុខណាឈុត100បាន8មុខអារីអណាយកឈុត80ខាទេកុំយកឈុត80ឈុត100វិញរីសំណប់ចិត្តបងសំឡាញ់អារីសំណប់ចិត្តយកឈុត100ទៅកុំយកឈុត80ខាយកឈុត100សំណប់ចិត្តតោះអូលីវក៏ប្រើហ្វូមកូឡាក៏ប្រើ
ប្រើស្រឡាញ់ទាំងអស់អូយអរគុណសំណប់ចិត្តអរគុណអរគុណសំណប់ចិត្តតោះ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 អូលីវក៏ប្រើហ្វូមការកាឡាក៏ប្រើស្រឡាញ់ទាំងអស់អរគុណអរិទ្ធរតនាអរគុណសំណប់ចិត្តតោះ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 អូខេតោះឈុត100ជាឈុតរបស់បងប្អូនស្រឡាញ់ជាងគេមុនអត់មុនអូនឡើងចេះអស់ហើយបើមាសមុនអត់មុនគឺឡើងជាប្រចាំថ្ងៃហ្មងព្រោះអីងាយបាត់ឯងហើយមុនអត់មុនឬត្រានឯងព្យាបាលហើយអ្នកកើតថ្លើងកើតមុនក៏ងាយបាត់ដែរកុំទិញប្រើអីខាតលុយទេតោះឈុត100បង្ហាញជូនបងប្អូនទាំងអស់មាន8មុខណាមាន8មុខមានអាតម្លៃ80ក៏ចុះដល់$12.5កាក់អា150ក៏ចុះដល់$12.5កាក់អា120ក៏ចុះដល់$12.5កាក់អា140ក៏ចុះដល់$12.5កាក់8មុខនោះតម្លៃពេញវាជិត$300ណា8មុខតម្លៃពេញជិត$300លក់ជូនបងប្អូនតែ100ឯងណាលក់ជូនបងប្អូនតែ100$ទេបងសម្លាញ់8មុខតោះមានខ្លះម៉ាសស្រាយសមុទ្របងណាម៉ាសស្រាយសមុទ្រ140ចុះដល់$12.5កាក់ទី1ទី2រាជនីស្បៃស125ឡាចុះដល់$12.5កាក់រទ្ធីស្ដីមេរទ្ធីស្នាប់ចាក់បាត់យូរម្លេះទី3សេរ៉ូមសាច់ចាំសេរ៉ូមខូឡាជែនដូនរៀងណាសេរ៉ូមសាច់ចាំសេរ៉ូមខូឡាជែន180ចុះដល់$12.5កាក់ដូចគ្នាទី3ទី4ទី4តែនតែនតែន BB cream BB cream លេការពារកម្ដៅថ្ងៃចំនួនម្សៅទនាប់ចំនួនម្សៅផាត់បានណាខ្ញុំសួរតមអញ្ចឹងតារាលើស្នាប់ចិត្តឆាតចុះផេសសួររបៀបប្រាប់ពើមាសតារាលើឆាតចុះផេសស្នាប់ចិត្តតោះអូមែនហ្នឹងផ្លេចប្រាប់បងប្អូនក្រែមអស់ស្តុកហើយផ្លេចប្រាប់បងប្អូនក្រែមអស់ស្តុកហើយណាក្រែមអស់ស្តុកហើយអញ្ចឹងចំនួន iPhone ការកាឡាវិញបងសម្លាញ់ណាក្រែមអស់ស្តុកហើយបងអូខ្ញុំភ្លេចខ្ញុំភ្លេចអស់ក្រែមភ្លេចភ្លេចបងតោះសុំម្ដងទៀតអស់ក្រែមភ្លេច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 បងឡាំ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 មកអើមកបងឡាំបងអាយបងអាយយកហ្វូមកាកឡាទួយអូនតិចមើលប្រៃហ្វូមកាកឡាទួយយកអូនតិចមើលនៅមុខទូទូណាអបងបងខ្ញុំភ្លេចបងត្រូវហើយក្រែមអស់ស្តុកបងអាទឹកក្រោយមិនចូលស្តុកហើយចាប់ពេកចាប់ប្រម៉ូសិនហ្មងឆាតចូលពេកសំណប់ចិត្តសុភាអអញ្ចឹងហ្វូមកាកឡាខ្ញុំឲ្យបងប្អូន2ណាអស់ក្រែមឲ្យសំណប់ចិត្តភ្លេចតោះអញ្ចឹងមើលឈុត100ម្ដងម្ដងទៀតបងណាសៀមកភ្លេចសៀយ៉ាអត់បានរង្វាន់ប្រយ័ត្នបានកាបូបណាកុំភ្លេចសៀប្រយ័ត្នបានកាបូបបងសម្លាញ់ណាកុំភ្លេចកុំភ្លេចសៀប្រយ័ត្នបានកាបូបអូខេអរគុណប្តីឲ្យមួយបានឯងអរគុណសុំតើបងណាអេប្តីប្តីម្ដងមកសុំតិចមើលប្តីប្តីវិញអរេរវល់រវល់ខាងនេះចាំមើលអាតបិលឹមរង្វាន់អូនយកវិញអត់បានទេអត់ទេអូននៅខេតអូនឲ្យគេមកយកមកអាម៉ៃខេអេអត់បានមកយកឲ្យម៉ូតូដូចមកយកមកប៉ះមាសតោះរាជនីស្បែកសបងបងយកឈុត3ឈុត50ចំណេញបងណា
បងយកឈុត50រាជនីស្បៃសចំណែងជាងគេណាឥឡូវបងយកបងចង់ចំណែងជាងគេគឺឈុត100ណាបងណាអត់មានឈុតណាចំណែងជាងឈុត100បងណាអសមាជិកសៀចូលក្រុមសមាគមជាតិផងណាអត់មានឈុតណាដែលចំណែងជាងឈុត100បងឈុតដែលចំណែងជាងគេគឺឈុត100ណាបងបានទាំងឈុតមុខបងបានទាំងឈុតខ្លួនណាបងក្រុមឆាយបងបងបានទាំងឈុតមុខបងបានទាំងឈុតខ្លួនបងបានទាំងឈុតសង្វាបងបានទាំងឈុតសាប៊ូណាបងបានទាំងឈុតលេការពារកម្ដៅថ្ងៃណាបងបានគ្រប់មុខតែម្ដងណាឈុតនឹងគឺឈុតដែលចំណាញ់ជាងគេបងអត់មានតែឈុតអីណាចំណាញ់ជាងឈុតនឹងទេមេរិទ្ធីលើបខានមើលចែឡាយូរណាស់ចែកបាត់អូនយូរដូចគ្នាដែរអូនឯងឃើញចែនិយាយថាបាត់អូនឯងទៅណាយូរម្ល៉េះអត់ឃើញចែអត់មើលចែឡាទេអីណាតោះអញ្ចឹងសូមមើលម្ដងទៀតបងណាចាអូខេឈុត100គឺមាន8មុខក្នុងមួយមុខមួយមុខបងស្ដាប់អូនឲ្យច្បាស់បងណាឈុត100គឺមាន8មុខក្នុងមួយមុខមួយមុខតម្លៃពេញគឺ50 40 80 20ចោះតម្លៃជូនបងនៅសល់តែ12ដុល្លារ5កាក់ទេណាមួយមុខមួយមុខចោះនៅសល់តែ12ដុល្លារ5កាក់ប៉ុន្តែលុះត្រាតែណាបងចង់ឲ្យចោះតម្លៃនៅសល់12ដុល្លារ5កាក់លុះត្រាតែបងទិញឈុត100ណាបងទិញឈុត100ចោះជូនបងនៅសល់តែមុខមុខ12ដុល្លារ5កាក់ឯងណាបងតេតគេណាបងឆាតគេបងប្រាប់ថាបងយកឈុត100ណាអូនបងយកឈុត100ចាតម្លៃថ្លៃចុះនៅសល់តែ12ដុល្លារ5កាក់12ដុល្លារ5កាក់12ដុល្លារ5កាក់ទាំងអស់8មុខណាទាំងអស់គឺមាន8មុខបងសម្លាញ់ឥឡូវនេះបងលើកជូនបងលើកជូនបងណាសៀសៀប្រយ័ត្នភ្លេចសៀតោះបង្ហាញជូនបងប្អូនកាបូបមានកាបូបប្រាក់សិនតោះកាបូបកាឈុកកាបូបប្រាក់សៀ20ដងមកនេះបើយកធ្ងន់ពេកកាបូបមិនធ្ងន់ណាណាកាបូបមាសកាបូបប្រាក់សៀ20ដង20ដង20ដងណាកុំភ្លេចសៀណាបងណាសៀចោលសៀចោលសៀ20 30ដងសៀ20 30ដងសៀចូលគ្រប់ផងណាសៀ20 30ដង20 30ដងសៀចូលគ្រប់សៀចូលគ្រប់សៀចូលគ្រប់ណាសៀ20ដង20ដង20ដងណាសៀ20ដង20ដងកាបូបមាសមិនដឹងកាបូបការជុំអាកាបូបការជុំមិនដឹងកាបូបប្រាក់មិនដឹងខ្លាចតែជួយបងប្អូនណាកាបូបប្រាក់មិនដឹងកាបូបមាសមិនដឹងថ្ងៃ22 23សៀចូលទៀតណាលេងលេងរង្វាន់លេងយករង្វាន់ទៀតណានេះសៀបងសៀណាកាបូបការជុំកាបូបប្រាក់ណាសៀសៀ20ដងស្រឡាញ់ពណ៌ណាណាស្រឡាញ់ពណ៌ការជុំឬក៏ស្រឡាញ់ពណ៌ប្រាក់ណាឬក៏ស្រឡាញ់ពណ៌មាសណាឬក៏ស្រឡាញ់ពណ៌មាសណាមើលបងមើលសែណាសែ20ដង20ដង20ដងមកណាសែ20ដង20ដងណាមិនបាច់សែច្រើនក៏បានដែរសែ20ដង20ដងណាមិនបាច់សែច្រើនទេសែ20ដង20ដងស្នប់ចិត្តណាចាសែ20ដង20ដង20ដងខ្ញុំយកអាពណ៌ក្រហមជួយបងប្អូនមើលសិនតោះក្រហមណាក្រហមមាសក្រហមមាសក្រហមមាសណាសែបងសែ20ដង20ដង20ដងណាសែ20ដង20ដងណាកាបូបមាសក៏បានក្រហមក៏បានណាមាសក៏បានក្រហមក៏បានណាមាសក៏បានក្រហមក៏បានបងសម្លាញ់ណាក្រហមមាសក្រហមមាសចាក្រហមមាសក្រហមមាសណាសៀ20ដង20ដងកុំភ្លេចណាសៀ20ដង20ដង20ដងចាសៀ20ដង20ដងបងមាសមាសក្រហមមាសក្រហមចាបងមើលហើយចា
មេកហមមេកហមចាអញ្ចឹងមកដល់វគ្គឈុត100ជួយបងប្អូនម្ដងទៀតចាមួយថ្ងៃហ่าអត់និយាយឈុត100ទេគេជេរម្រាយខ្ញុំងាប់ហើយចាមីប្រកាច់មួយថ្ងៃហើយមកក៏មិនលើកឈុត100មើលអើយសុំទោសបងប្អូនហើយសុំទោសបងណាសុំទោសតោះឥឡូវខ្ញុំលើកឈុត100ជួយបងប្អូនមើលជាឈុតដែរចំណេញជាងគេឈុត100ណាអត់មានឈុតណាចំណេញដូចឈុត100ហ្នឹងឯងលក់តែ8ថ្ងៃទៀតទេបងសម្លាញ់ណាលក់តែ8ថ្ងៃទៀតទេបងសម្លាញ់ឈុត100ម៉ាសរាយ140ម៉ាសរាយ140ចុះនៅសល់12ដុល្លារ5កាក់ទី1ទី2រាជនីស្បៃសល់125ដុល្លារចុះនៅសល់12ដុល្លារ5កាក់ទី2ទី3សេរ៉ូមសាច់ចាំសេរ៉ូមខូឡាជែន180ដុល្លារចុះនៅសល់12ដុល្លារ5កាក់ដូចគ្នាទី3ទី4 BB ครีมការពារកម្ដៅថ្ងៃBB ครีมការពារកម្ដៅថ្ងៃប្រើបានទាំងប្រុសទាំងស្រីចំនួនម្សៅទ្រាប់ចំនួនម្សៅផាត់បាន130ដុល្លារចុះនៅសល់12ដុល្លារ5កាក់ដូចគ្នាទី4ទី5ណាទី5លេមេជីកលេព្យាបាលស្បែកមុខគ្រប់ប្រភេទណាលេមេជីកលេព្យាបាលគ្រប់ប្រភេទហ្មងណាស្បែកមុខអាចរួយមុនជួងការស្បូនការស្បូនមុនទូមុនដបមុនធំធប់ដកតមុនអមុនមុនការស្បូនមុនខ្ទុំមុនដបមុនធំមុនកាប់ដកតមុនមុនអត់មុនទទួលព្យាបាលទេជួមតិចតិចរួយតិចតិចកំហុសជាងសាយតិចតិចពូកែណាជួយមុនខ្មោតប្រហោងពូកែ1 150ដុល្លារចុះនៅសល់12ដុល្លារ5កាក់ដូចគ្នា1 2 3 4 5ទី5ទី6ណាសាប៊ូអូលីវទី6ទី7ទី8គឺហ្វូមដូចគ្នាណាសូមឲ្យហ្វូម2ព្រោះអីអស់អស់អស់ក្រែមអីបើអត់ជម្រើបើមានយកអត់យកក្រែអត់យកអីអត់បានទេអញ្ចឹងបងត្រូវតែយកណាហ្វូមកាក្លាបហ្វូមកាក្លាប120ដុល្លារចុះរសាត់12ដុល្លារ5កាក់ដូចគ្នាឲ្យ2ណាមាន2នេះគឺឈុត100បងណាឈុត100គឺមាន8មុខហ្នឹងណាទាំងអស់នេះតែ100ដុល្លារបងសម្លាញ់ណាគឺមាន8មុខណា8មុខនេះតែ100ដុល្លារទេបងសម្លាញ់ណា8មុខចា8មុខតែ100ដុល្លារទេបងសម្លាញ់លក់តែ8ថ្ងៃបងណា8មុខក៏លក់តែ8ថ្ងៃដូចគ្នាណា8ថ្ងៃបងសម្លាញ់តែ8ថ្ងៃអត់លក់យូរទេបច្ចាក់ហើយបច្ចាក់ទៀតបងណាក្រុមឆាតកុំទៅណាកូនកុំទៅណាកុំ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 ធ្លាក់កុំធ្លាក់កុំធ្លាក់8មុខលក់តែ8ថ្ងៃបងសម្លាញ់ណាលក់តែ8ថ្ងៃឯងបងសម្លាញ់លឿនលឿនបងលឿនលឿនណាចាប់ប្រម៉ូសិនឈុត100ដុល្លារធ្លាក់មែនណា8ថ្ងៃបងសម្លាញ់ឈុត100បងជាឈុតដែរចំណាញ់ជាងគេបងទិញឲ្យហើយបងណាចាទិញឲ្យហើយបងសម្លាញ់ប្រយ័ត្នខាតបងណាប្រយ័ត្នខាតអត់មានឈុតណាចំណាញ់ជាងឈុត100ទេបងឈុត100ចំណាញ់ជាងគេបងណាឈុត100ចំណាញ់ជាងគេបងចង់បានបងចូលឆាតតម្លៃណាឆាតតម្លៃឆាក្រាទៅធ្លាក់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 ឈុត100ជាឈុតចំណាញ់ជាងគេបងណាទាំងទិញសារាយគូស៊ីម៉ាក់សៃលៀបអូយសំណប់ចិត្តហើយឆាតរៀងតបយឺតទីហ្នឹងអតិជនច្រើនណាសំទោសណាសំណប់ចិត្តសំណប់ចិត្តសំទោសសំណប់ចិត្តអើយបងប្អូនណាអតិជនគាត់ថាទិញប្រកាច់យកស្អីឆាតមិនងាយតបតែមិនងាយលើកទិញឲ្យងាប់ស្អីសុំទោសបងអតិជនច្រើនពេកដាំខូនីសំណប់ចាត់ដាំខូនីអូនផ្លយស្ដេចបើណាជួមប្រកែបើមានសំណប់ចាត់ជួមប្រកែអារិនសំណប់ចាត់ចាមុខមានមុនជួមតិចតិចជួយបានបងសំណាញ់ជួយបានបងសំណាញ់ចាជួយបានបងជួយបានសំណប់ចាត់អូនសំណប់ចាត់ជួយបានចាចាបងហុងយូសំណប់ចិត្តអូនហុងយូយកចាឆាតចុះភេសំណប់ចិត្តណាបងណាអញ្ចឹងបងនិយាយណាចាពិបាកតែងវេទនាតែង
ឆាត YouTube តេតេយូលើកអសាតេជនច្រើនណាបងណាចាអសាតេជនច្រើនចឹងរៀងពិបាកតិញតិចអភ័យទោសបងណាអភ័យទោសបងសំឡាញ់កុំខឹងកុំជេរអូនបងណាកុំខឹងកុំជេរអូនកុំខឹងកុំជេរអូនបងសំឡាញ់ចិត្តអើយចាសុំទោសបងសុំទោសចាអញ្ចឹងបងព្យាយាមណាបងណាបងព្យាយាមបងរងចាំសិនចាបងត្រូវការបងអាចតេតោសមាជិកតំណាងចែកចាយបានដូចគ្នាប្រម៉ូសិនដូចគ្នាបងណាប្រម៉ូសិនតំណាងចែកចាយប្រម៉ូសិនសមាជិកគឺលក់ដូចគ្នាទាំងអស់លក់ដោយក្រុមហ៊ុនចឹងអត់ខុសគ្នាអត់ខុសសូម្បីតែបន្តិចហ្មងតម្លៃដូចគ្នាប្រម៉ូសិនដូចគ្នាពិសេសដូចគ្នាចាទិញពីតំណាងចែកចាយក៏បានទិញពីសមាជិកក៏បានបងសំឡាញ់ដូចគ្នាទាំងអស់ចាអញ្ចឹងបងមើលឈុត100បងឃើញណាឈុត100គឺឈុតតែចំណេញជាងគេឈុត100ជាឈុតដែលច្រើនជាងគេអត់មានឈុតណាដែលចំណេញជាងឈុត100បងអស់ហើយអស់ល្បើទេបងអស់ល្បើទេបងឈុត100ចំណេញណាស់ចំណេញមែនតើមកសំឡាញ់ចំណេញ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 ម៉ាយចំណេញបងណាចំណេញម៉ាយចំណេញចាតោះឥឡូវនេះសូមបងងាកមកវិញណាសូមបងងាកមកមើលប្រម៉ូសិនសារ៉ៃសម្បត្តិគូស៊ីវិញពុកម៉ែដែលឈឺចូលមកចូលមកពុកម៉ែពុកម៉ែអើយឈឺចូលមកពុកម៉ែពុកម៉ែឈឺមែនឈឺស្លាក់មែនហើមដៃហើមជើងមែនរឹសដងបាត់មែនណាបងឈឺបងហូបស្រ័យសម្បត្តិគូស៊ីហូបស្រ័យគូស៊ីបងជាហូបស្រ័យគូស៊ីបងជាសាច់បងស្អាតណាស្រ័យសម្បត្តិគូស៊ីបងហូបហើយជាសាច់បងស្អាតអត់ងាយចាស់ហ្មងណាតានីជួរអត់ងាយចាស់ឲ្យបងសំឡាញ់ណាញោមតានីជួរបងណាញោមតានីជួរបងថាបងហូបស្រ័យសម្បត្តិគូស៊ីមិនងាយឈឺឯងណាអត់ងាយចាស់ហ្មងនិយាយពីថាសាច់ចាំនោះចាំណានិយាយពីថាសក់ដុះវែងនោះវែងលឿនហូបស្រ័យសម្បត្តិគូស៊ីសក់ដុះវែងលឿនមកណាស្រ័យសម្បត្តិគូស៊ីដុះសក់វែងលឿនបច្ចៈជួរមកហើយហូបស្រ័យគូស៊ីដុះកញ្ចក់វែងលឿនណាស្រ័យគូស៊ីហូបទៅកញ្ចក់បងដុះវែងលឿនណាណាបងមើលកញ្ចក់ខ្ញុំណាកញ្ចក់ដុះវែងលឿនអូនផ្លោចអរគុណស្នប់ចិត្តណាហូបគូស៊ីកញ្ចក់បងដុះវែងលឿនណាបងសំឡាញ់កញ្ចក់ដោះវែងលឿនសាក់ដោះវែងលឿនដូចគ្នាបងជឿក៏ជឿបងអត់ក៏អត់ណាកូនខ្ចីហូបល្អណាស់សំណប់ចិត្តណាផលិតផលសម្រាប់ធម្មជាតិអ្នកកូនខ្ចីអ្នកតងន់ប្រាំស្អាតណាឥឡូវនេះបងញោមប្រាប់បងថាបងបងឯងហូបសារាយគូស៊ីណាសាក់បងឯងដោះវែងលឿនណាស់បងឯងជឿញោមអត់ណាហើយបងញោមប្រាប់បងថាបងបងឯងហូបស្រ័យសម្បត្តិគូស៊ីកញ្ចក់បងឯងដោះវែងលឿនណាស់បងមើលកញ្ចក់ខ្ញុំណាបងឯងជឿខ្ញុំអត់អត់ជឿក៏អត់ចាស់អត់បខំខ្ញុំប្រាប់បងថាបងហូបស្រ័យសម្បត្តិគូស៊ីកាត់បន្ថយជ្រួញកាត់បន្ថយជួមបងជឿខ្ញុំអត់ជឿក៏អត់អត់ជឿក៏ជឿអត់ក៏អត់អត់បខំលីសាពេជ្រអរគុណអត់រ៉េអរគុណពើមាសខ្ញុំទិញឲ្យម៉ែហូបគាត់ថាល្អណាស់ចាវីសាពេជ្ររីសាពេជ្រស្រ័យគូស៊ីធានាថាល្អណាបងខ្ញុំហូបស្រ័យសម្បត្តិគូស៊ីកាត់បន្ថយជ្រួញបានច្រើនព្រោះឲ្យខ្ញុំស្រក់គីឡូខ្លាំងខ្ញុំស្រក់គីឡូខ្លាំងគឺខ្ញុំជ្រួញតែខ្ញុំហូបគូស៊ីកាត់បន្ថយបានច្រើនខ្ញុំហូបគូស៊ីបងណាអូឆាតមានអ្នកតបពើមាសឲ្យអតិជនច្រើនពេកពើមាស
ឆាតរៀងតបយឺតបន្តិចអតីតជនច្រើនណាស់បើមានសំណប់ចិត្តខ្ញុំជឿត្រាវុធថាថាវុធអរគុណបើមាសហងយូសំណប់ចិត្តឆាតចូលពេកហងយូចាកញ្ចក់ខ្ញុំក៏ដុសលឿនដែរបងត្រូវសំណប់ចិត្តរ៉ែនត្រូវអតីតជនដែលហូបខ្សែគូស៊ីគឺគាត់ដឹងហើយកញ្ចក់គាត់ដុសវែងលឿនណាស់ហើយសក់ក៏ដុសវែងលឿនដែរកាត់បន្ថយការជ្រុះសក់អ្នកខ្លះហូបទៅដុសសក់អ្នកខ្លះហូបទៅបាត់ជាន់អ្នកខ្លះហូបទៅសាច់មុខឡើងតឹងកាត់ជ្រួញអ្នកខ្លះហូបទៅបាត់ធ្លាក់បៀបើកណាហូបទៅជាជំងឺខ្ញុំហូបស្រ ாய் គូស៊ីខ្ញុំជាពីបញ្ហាអាលិចមោលិមពងកខ្វះជាតិស្ករខ្វះក្រពះឈាមក្រហមឈឺក្រពះពោះវៀនឈឺក្បាលជាប្រចាំឈាមច្រមុះណាអំបៅអំបែកខ្ញុំជាអីអានេះជំងឺក្នុងខ្លួនរបស់ខ្ញុំពីមុនណាអរគុណអត្រេចាអូនផ្លយចាអើយមក6លើហើយខ្ញុំត្រូវទៅឡើងផ្ទះគេដែរតោះប៉ុន្តែខ្ញុំឡាយថ្ងៃនឹងស្អាតបានឡាយទេសំណប់ចិត្តណាព្រឹកមិញបងញ៉ាំគូស៊ី5កូនអាយបងលីងខ្ញុំជឿព្រោះខ្ញុំវែងហើយលែងប្រេះខាងខាងហ្នឹងហូបគូស៊ីសុខភាពកញ្ចក់ល្អណាស់ណាកញ្ចក់ធ្លាប់តែប្រេះធ្លាប់តែអត់ស្អាតហូបគូស៊ីកញ្ចក់ដុសមកស្អាតល្អណាស់ណាបងសំឡាញ់ណាបងហូបគូស៊ីកញ្ចក់បងដុសស្អាតហ្មងណាបងមើលណាហូបគូស៊ីកញ្ចក់ដុសវែងលឿនណាហូបគូស៊ីកញ្ចក់ដុសវែងលឿនហើយស្អាតទៀតអត់មានប្រែមានអីទេបងនិយាយត្រូវសក់នឹងកញ្ចក់ខ្ញុំដុសលឿនមែនអរគុណសាមែនសំណប់ចិត្តខ្ញុំអខ້ອຍអ្វីជាការពិតបងខ្ញុំនិយាយសំណប់ចិត្តណាចាបងញ៉ាំគូស៊ី5គ្រាប់ច្រើនម្លេះបងចាំធាហូបច្រើនម្លេះបងសំឡាញ់បន្ថយគ្រាប់វិញបងកុំហូបច្រើនពេកខ្ញុំញ៉ាំមួយថ្ងៃ6គ្រាប់ណាដើម្បីឲ្យសុខភាពល្អមិនងាយឈឺអោដើម្បីឲ្យសាច់ចាំអត់ងាយចាស់តែបងប្អូនអតីតជនខ្ញុំហាមឲ្យញ៉ាំច្រើននេះប្រយ័ត្នឆាប់អស់ណាកុំឲ្យឆាប់អស់ខ្ញុំអត់ចង់អតីតជនឆាប់អស់ចាំមកទិញពេកទេហូបសំតិចតិចតែជាពីជំងឺបានហើយបើបងហូបមួយថ្ងៃ4គ្រាប់ណាបើបងហូបមួយថ្ងៃ4គ្រាប់ហើយសុខភាពបងល្អណាបងហូបមួយថ្ងៃ4គ្រាប់សុខភាពបងល្អងាយឈឺបងជាពីជំងឺបងហូបប៉ុណ្ណឹងបានហើយបើបងជាពីជំងឺហើយបងហូបមួយថ្ងៃតែ3គ្រាប់បានហើយណាបងហូបមួយថ្ងៃតែ3គ្រាប់បានហើយពេលព្រឹកងើបព្រឹកឡើងបងហូប3គ្រាប់ប៉ុណ្ណឹងគ្រប់គ្រាន់កុំហូបច្រើនប្រយ័ត្នឆាប់អស់ណាចាសៃម៉ាច់ហូបមួយថ្ងៃ3គ្រាប់បានហើយសុខភាពបងល្អបងជាពីជំងឺកុំហូបច្រើនខ្ញុំអត់ចោលភៀវខ្ញុំឆាប់អស់លុយច្រើនទេឲ្យតែបងជាសិនបងហូបមួយថ្ងៃ3គ្រាប់រហូតអត់ងាយឈឺទេណាបងហូបមួយថ្ងៃ3គ្រាប់រហូតបងអត់ងាយឈឺហ្មងណាសុខភាពល្អណាអូនសរាយគូស៊ីអូនប្រកែណាស់ប្តីបងឈឺជើងដាក់រួចឥឡូវគាត់ជិះហើយអរគុណរចនាគ្រឿងសង្ហារឹមអរគុណមកសម្លាញ់ឥឡូវប្តីបងដើរបានមកសម្លាញ់ទេណាឥឡូវប្តីបងដើរបានធម្មតាវិញបងណាចាប្តីខ្ញុំសារ៉ាប្តីញ៉ាំសារាយបាត់ពុកកញ្ចក់ជើងកាលពីមុនកញ្ចក់ជើងគាត់អត់ដែរមានទេឥឡូវដោះពេញអស់ហើយអូអរគុណស្នាប់ចិត្តអរគុណតែយ៉ាងនេះចាអូនសារាយអូនពូកែណាស់ប្តីបងឈឺជើងដាក់រួចឥឡូវគាត់ជាដើរបានវិញហើយអរគុណស្នាប់ចិត្តអូនណាអរគុណស្នាប់ចិត្តអូនអរគុណបងសម្លាញ់ណាអរគុណដែលជឿជាក់បងសម្លាញ់អរគុណ
អរគុណអរគុណអរគុណចាបងអូនស្រីហូបបានច្រើនព្រោះគាត់ជាតកែពួកយើងជាតកែកំហុសចាអូយបងស៊ីណាតអូយបងឯងចេះញ៉ៃខ្ញុំអត់ចង់ចាស់ខ្ញុំចង់សាច់ចាំបងឥឡូវ30ឈៀងហើយមិនមែន20ឈៀងទេ30ឈៀងហើយខ្លាចចាស់បងណាពាក់កដាហុកឲ្យបងពាក់កដាហុកឲ្យបងសម្លាញ់មិនមែនពាក់កដាហាមិនមែនពាក់កដាសាយទេមែនពាក់កដាហាក៏មែនពាក់កដាសាយពាក់កដាហុកឲ្យអញ្ចឹងបើអត់ញ៉ាំច្រើនខ្លាចចាស់មុនអាយុព្រោះអីខ្ញុំធ្វើការងារច្រើនខ្ញុំហ៎បងណាគេងតិចខ្ញុំគេងម៉ោង2ម៉ោង3ម៉ោង4ភ្លឺខ្ញុំងើបម៉ោង7ម៉ោង8ម៉ោង9ព្រឹកមិញងើបម៉ោង9ម្សិលមួយថ្ងៃងើបម៉ោង8ជាងគេងម៉ោង4គេងម៉ោង4ភ្លឺបងណាខ្ញុំគេងម៉ោង4ភ្លឺខ្ញុំងើបម៉ោង8ព្រឹក4ម៉ោង5ម៉ោង6ម៉ោង7ខ្ញុំគេងមួយថ្ងៃបានតែ4ទៅ5ម៉ោង6ម៉ោងឯងមួយថ្ងៃបងណាក្នុងរយៈពេលមួយថ្ងៃមួយថ្ងៃខ្ញុំគេងបាន4ម៉ោងទៅ5ម៉ោងទៅ6ម៉ោងទេខ្ញុំគេងបានតិចណាស់ណាខ្ញុំគេងបានតិចណាស់បងសំឡាញ់បាយគឺខ្ញុំញ៉ាំអាទៀងដែរខ្ញុំញ៉ាំបាយយប់មិញម៉ោង2 10បានខ្ញុំបានបាយម៉ោង2 10យប់ម៉ោង2 10យប់មកអេច្រឡំម៉ោង2 10យប់ម៉ោង10កន្លះអូមិន10កន្លះម៉ោងមិន10កន្លះបានម៉ោង2បានញ៉ាំបាយម៉ោង2 10បានដល់ផ្ទះវិញហើយខ្ញុំគិតច្រើនពួកអីការងារក្រុមហ៊ុនគឺខ្ញុំអ្នករုပ်រ៉ាប់រងខាងទីផ្សារគឺខ្ញុំអ្នករ៉ាប់រងអស់អញ្ចឹងខ្ញុំគិតច្រើនខ្ញុំត្រូវគិតមេរៀនបរិញ្ញាសមាជិកបរិញ្ញាណចាយចាយបរិញ្ញាកូនក្រុមណាត្រូវគិតរឿងគ្រួសាររឿងក្រុមហ៊ុនអញ្ចឹងបើយើងគិតច្រើនអញ្ចឹងណាគឺយើងចាស់មុនអាយុគាត់បងប្អូនណាតែយើងគិតច្រើនអញ្ចឹងគឺយើងចាស់មុនអាយុគាត់អូយ22ឯបើ22ឯបើមាសថ្ងៃមុនបងទៅញ៉ាំការមិត្តភក្តិបាយគ្នា20ឆ្នាំថ្ងៃ16អឺថ្ងៃ16ថ្ងៃ10 15ថ្ងៃ15ចែកទៅញ៉ាំការមិត្តភក្តិមិត្តភក្តិបាយគ្នា20ឆ្នាំឯបើមាស20ឆ្នាំមុនមិត្តភក្តិដែលញ៉ាំដែលគាត់ធ្វើការការលកចាស់យ៉ាធ្វើការអញ្ចឹងខ្ញុំ3ជាងហើយបើខ្ញុំគិតច្រើនខ្ញុំធ្វើការងារច្រើនខ្ញុំញ៉ាំអត់គ្រប់គ្រាន់ខ្ញុំគេងបានតិចខ្ញុំចង់ឲ្យថាមានរឿងចាស់ដែលត្រូវធ្វើគឺខ្ញុំនឹងចាស់មុនអាយុណាខ្ញុំត្រូវតែចាស់មុនអាយុអញ្ចឹងខ្ញុំសម្រាប់ខ្ញុំសារាយគុកស៊ីមួយថ្ងៃដឹងតែ6គ្រាប់ទៅ8គ្រាប់ស្រ័យគូស៊ីបងប្អូនជឿខ្ញុំក៏ជឿអត់ក៏អត់ញាក់ហ៊ានបខំទេណាជឿក៏ជឿអត់ក៏អត់ញាក់ហ៊ានបខំទេតែខ្ញុំញ៉ាំគូស៊ីនោះគឺវាជួយឲ្យក្មេងជាងវ័យណាវាជួយឲ្យក្មេងជាងវ័យបងសម្លាញ់ណាវាជួយឲ្យក្មេងជាងវ័យជួយឲ្យសាច់ស្អាតសាច់ចាំកាត់បន្ថយជ្រួញកាត់បន្ថយជាំកាត់បន្ថយការកើតអាចរួយតាមដងខ្លួនណាការកើតអាចរួយតាមដងខ្លួននោះក៏ញ៉ាំគូស៊ីជួយបានដែរណាញ៉ាំគូស៊ីកាត់បន្ថយអាចរួយតាមដងខ្លួនតាមស្បែកមុខចាជួមជួយបានជ្រួយនឹងបឿកកយាធ្លាក់នឹងក៏ជួយបានដូចគ្នាដែរហើយវាជួយឲ្យសាច់បងភ្លឺថ្លាក្មេងជីវិតងាយចាស់ទេជំនួយសក់ជំនួយកញ្ចក់ជំនួយកែវភ្នែកជួយបានគ្រប់មុខតែម្ដងអញ្ចឹងបានខ្ញុំញ៉ាំច្រើនខ្ញុំចោតបានទេព្រោះអូនរវល់រាប់លុយចូលខ្លាំងអូយបងឯងម៉ាក់ខ្ញុំជីហើយបងដោយសារសារាយគូស៊ីនឹងអរគុណស្រីលះសំណាប់ចិត្តអរគុណសំណាប់ចិត្តអរគុណសំណាប់ចិត្តចាអកូនអមៃអកូនស្នប់ចិត្តអញ្ចឹងណាបងណាចាពូកមានអ្នកញ៉ាំជាបងហឺសូណាស្នប់ចិត្តខ្ញុំប្រើព្រឹក3ល្ងាច3ចូលកំប៉ុងទី3ហើយស្នប់ចិត្តជានៅបើជាបថយគ្រាប់វិញណា
បើមិនតន់ជាអូខេញ៉ាំថ្ងៃ6គ្រាប់បានណាអ្នកជំងឺណាបងប្អូនណាបើមិនតន់ជាចាញ៉ាំព្រឹក3គី3បានតែបើជាហើយសូមមិនថយគ្រាប់មកវិញមក4គ្រាប់បានហើយ3គ្រាប់ក៏បាន4គ្រាប់បានខ្ញុំសប្បាយចិត្តបើបងប្អូនសំចៃណាកុំញ៉ាំច្រើនពេកឆាប់អស់សំចៃបងសំចៃពូកឥឡូវនេះគឺមានអ្នកជាច្រើនមកណាពូកមករយៈពេលហ្នឹងមានអ្នកជាច្រើនមានអ្នក out feedback ដែលពូកបាត់ពូកហ្នឹងមានច្រើនមករយៈពេលទៀតហ្នឹងកកដាកកដាឆ្នាំបងល្អមែនខ្ញុំញ៉ាំមិនតាត់អស់មួយកំប៉ុងផងបាត់ឈឺរាំក្បាលរាំរៃហើយឡើងគីឡូសែនល្អអរគុណកកដាកកដាសំណប់ចិត្តចាអូយអរគុណសំណប់ចិត្តចាបងញ៉ាំគូស៊ីបាត់កន្ទុយខ្លាញ់ 70% ហើយអរគុណបងចាំធីឪពុកចាំអរគុណបងសំឡាញ់ចាចាំធីឪពុកចាំគាត់ញ៉ាំឃើញហ៎អឺបងញ៉ាំស្រាគូស៊ីបាត់កន្ទុយខ្លាញ់ 70% អស់អរគុណសំណប់ចិត្តចាប្រមាណកំប៉ុងបងចាំធីកំប៉ុងចាំបងហូបប្រមាណកំប៉ុងបាត់កន្ទុយខ្លាញ់ 70% នោះបងសូមជួយប្រាប់តិចបងណាចាឡាយឈរហត់ហើយអង្គុយឡាយម្ដងជីឌីកុំឌឺខ្ញុំឡាយបងថ្ងៃហ្នឹងស្អាតបានឡាយទេខ្ញុំក៏ចឹងដែរបងស្រឡាញ់គូស៊ីណាស់ជួយឲ្យសុខភាពល្អហើយសាច់ចាំមេជាងវ័យទៀតត្រូវសំណាប់ចិត្តត្រូវសំណាប់ចិត្តត្រូវបញ្ហាច្រមុះជួយបានលើឈាមជួយបានបងអសំភ័សអត់ហត់ទេបើមានជាម្ចាស់ក្រុមហ៊ុនជាមេគេជាអាណាព្យាបាលគេដែលត្រូវចិញ្ចឹមដែលត្រូវជួយដែលត្រូវផ្គត់ផ្គង់មនុស្សរាប់រយនាក់អញ្ចឹងអត់ហត់ទេអលិជាមកបកាយណាបងនេះបើខ្ញុំធូរហើយតើខ្ញុំធូរបន្ថយគ្រាប់បានឲ្យតែធូរបន្ថយបន្តិចមកបើថាល្អបំផុតជាចាំឲ្យជាបាន 90% ណាចាំបន្ថយគ្រាប់ល្អជាងណាបងប្អូនក៏សួរតែខ្ញុំហត់អត់ហត់ទេជាអាណាព្យាបាលគេដែលត្រូវមើលថែជួយមនុស្សរាប់រយនាក់អញ្ចឹងមិនអាចហត់បានទេត្រូវតែប្រឹងមិនអាចហត់បានទេមានមនុស្សជាច្រើនដែលយើងដែលគេនៅចាំយើងជួយមានមនុស្សជាច្រើនដែលគាត់ចោទថាត្រូវចោទថាមានជីវភាពខ្វះខាតតែចាំយើងជួយឲ្យគាត់ធូរធារឡើងវិញចឹងអត់ហ៊ានហត់ទេអបបបសុខសប្បាយប្រពន្ធមកកាយចឹងជីឌីឌឺណាស់តោះអូខេតោះប្រម៉ូសិនបងផ្នែកឡើងបាយផ្នែកឡើងបាយខ្ញុំបានលទ្ធផលអ្នកដែលជាតែជាងកតុយថ្លៃនេះមករយៈពេលទៀតខ្ញុំទៅសភាអ្នកជំងឺនៅសៀមរាបដែលគាត់បានជាពីបញ្ហាទីទឹកមករយៈពេលទៀតបងប្អូនណាថ្លើមអាហ្នឹងហើយអឺណប់ចិត្តចែកកំពុងនិយាយណប់ចិត្តតែគាត់ថ្លើមភេទស្រីទីទឹកមករយៈពេលទៀតខ្ញុំទៅសភាគាត់ដល់ផ្ទះពីមុនគាត់ទីទឹកពោះធំណាទីទឹកពោះឡើងធំឥឡូវហ្នឹងគឺរៀបស្មើអស់ហើយគាត់ដើរធ្វើការធម្មតាឥឡូវណាគាត់ធ្វើការបានធម្មតាអញ្ចឹងណាខ្ញុំហូបមួយកំប៉ុងហើយអត់ទាន់ធូរទេហូបប្រហែលកំប៉ុងទៀតគៀបសាយអូគៀបសាយកែងាយហេគៀបសរសៃចង្កេះឡែនអឺលីងអឺគៀបសរសៃចង្កេះមិនងាយទេសំណប់ចិត្តគៀបសរសៃចង្កេះហែទឹកបានបាត់លឿនតែបើធ្លាក់សអត់ដឹងមកកំប៉ុងបាត់ទេ3កំប៉ុងបាត់4កំប៉ុងបាត់ឬក៏6កំប៉ុងបាត់អត់ដឹងទេតែគៀបសរសៃចង្កេះហែទឹកបានបាត់ប្រយ័ត្នជួយបងប្អូនណាបងប្អូនដែលគៀបសរសៃចង្កេះទៅហែទឹកទៅហែទឹកមករយៈពេល1ខែ2ខែនឹងបាត់ហើយគៀបសរសៃចង្កេះទៅព្យាបាលនៅសិង្ហបុរីក៏ដែរក៏គេណែនាំឲ្យហែទឹកដែរសំណប់ចិត្តគេផ្សាយចង្កេះ
ក៏មានអ្នកហូបសរសៃសរសៃសម្បត្តិគូស៊ីបាក់គៀបសរសៃកេះដែរអញ្ចឹងណាប៉ុន្តែបើចង់លឿនហូបសរសៃគូស៊ីហែទឹកបណ្ដើហែទឹកផងលើគូស៊ីផងសំណប់ចិត្តគេលោកបាត់ធ្លាក់សតែធ្លាក់សដឹងប្រហែលកំពុងបាត់ទេសំណប់ចិត្តណាចាជាឈប់ប្រើយូរឆាប់កងឈឺវិញសំណប់ចិត្តបើអូនជាហើយអត់ចង់ឈឺទេអូនហូបមួយថ្ងៃ2គ្រាប់3គ្រាប់បានហើយមិនច្រើននេះណាមកកំប៉ុង38ឯងអូនហូបបានរាប់ខែណាអូនហូបមួយថ្ងៃ2គ្រាប់3គ្រាប់ទៅសុខភាពងាយឈឺវិញឯងណាមិនងាយប្រាសាយមិនអីចឹងតោះតោះអូខេឥឡូវខ្ញុំសូមប្រម៉ូសិនជូនបងប្អូនសួតត្រូវសំណប់ចិត្តប្រម៉ូសិន38ថ្ងៃទៀតឯងណាឈប់ផឹកឈឺវិញអត់យូរឆាប់កងឈឺវិញឯងតែគ្រាន់តែយូរឆាប់មករយៈពេលទៀតខ្ញុំនឹងសភាអ្នកជំងឺដែលគាត់មានបញ្ហាឈឺស្លាក់ដែលគាត់ពិការដាក់រួច11ឆ្នាំគាត់ហូបសរាយគាត់ហូបសរាយសមគូស៊ីជាឥឡូវនេះគាត់ឈប់លេបហើយ2ឆ្នាំគាត់នៅដើរបានដែរណា2ឆ្នាំហើយគាត់នៅដើរបានធម្មតាគាត់ឈប់លេបហើយអញ្ចឹងណាសួរឆោជាងចាស់សំណប់ចិត្ត like comment ចិត្ត like ទូរស័ព្ទច្រើនមិន like តែមួយទេហើយ comment ច្រើនអញ្ចឹងតប comment បងប្អូនអស់ហើយណាសំណប់ចិត្តណាអភ័យទោសណាវល់មុខបកាយណាបងគិះបកាយអូគិះស្បូនបកាយណាបងអភ័យទោសបងប្អូនណាអឺអត់ចេះហាយទឹកដូចគ្នាសំណប់ចាតលីនអឺរៀនហាយទឹកបើអស់ជំរឹះឲ្យអូនណាចាយក៏អត់ចេះហាយទឹកដែរអូនដូចគ្នាតែព្យាយាមរៀនបើមាសខ្លាក់សបកែអភ័យទោសបងប្អូនណាអភ័យទោសអានខមមិនបងប្អូនអស់ហេសំណប់ចិត្តណាអានខមមិនបងប្អូនអស់ទេណាសំណប់ចិត្តអញ្ចឹងកុំខឹងណាសំណប់ចិត្តណាកុំខឹងសំណប់ចិត្តកំខឹងតោះធ្លាក់សពូកែធ្លាក់សពូកែសំណប់ចិត្តណាអញ្ចឹងឥឡូវបងប្អូនមើលសារ៉ៃសមកគូស៊ីវិញមាន2ឈុតណាមាន2ឈុតចាមានឈុតតឈុតធំបងប្អូនណាមាន2ឈុតមានឈុតតឈុតធំសំណប់ចិត្តចាអឺយកម្ដងហាពីអត់យកខាត់ស្បែកទេទៅយកហ្វូមនឹងអាអឺអ៊ីស៊ីងសំណប់ចិត្តអ៊ីស៊ីងត្រូវអូនប្រម៉ូសិនអត់មានខាត់ស្បែកពើមានសំណប់ចិត្តតោះអ៊ីស៊ីងណាចាំចាយប្រម៉ូសិនឲ្យមើលណាពើមានណាចាំតិចគីទឹកជាតាដឹងប្រហែលកំប៉ុងជាពើមានគីទឹកជាប៉ុន្តែអត់ដឹងប្រហែលកំប៉ុងជាទេសំណប់ចិត្តណាអត់ដឹងទេណាចាអសូសូនីកុំតម្លាក់លេខតម្លាក់លេខចោលតេតងទៅសំណប់ចិត្តណាខាត់ចោលតេតងទៅសំណប់ចិត្តអឺចាំលុបវិញផងណាខ្ញុំថតឲ្យលុបវិញផងខ្លាចចោលតាក់តងទៅណាឥឡូវខ្ញុំលុបណាសូសូនីសំណប់ចិត្តត្រាក់លេអញ្ចឹងចោលអ្នកតាក់តងទៅសំណប់ចិត្តណាអញ្ចឹងខ្ញុំលុបវិញហើយខ្ញុំតាក់ឲ្យចាំឲ្យបុគ្គលិកតាក់តងទៅណាតោះឥឡូវនេះប្រម៉ូសិនសារ៉ៃសមគូស៊ីនៅសាររយៈពេលតែ8ថ្ងៃតែប៉ុណ្ណោះណាឥឡូវខ្ញុំសូមរៀបរាប់ពីអាការៈជំងឺណាឥឡូវនេះខ្ញុំសូមរៀបរាប់ពីអាការៈជំងឺចាឈឺសន្លាក់ហើមដៃហើមជើងស្ពឹកដៃស្ពឹកជើងណាឈឺសន្លាក់ហើមដៃហើមជើងស្ពឹកដៃស្ពឹកជើងណាឈឺក្បាលជាប្រចាំលះហិតលះហាយអស់កម្លាំងឧស្សាហ៍កុសលរៀងរដូវចុកពោះពេលមករដូវណាញ៉ាំម៉ៃឡើងកដោឡើងកឡូអារឿងឡើងកឡូចុកកឡូខ្ញុំអត់ដឹងទេបងខ្ញុំញ៉ាំដំបងឡើងកឡូណាបងណាខ្ញុំញ៉ាំសារាយសមគូស៊ីដំបងឡើងកឡូបន្ទាប់មកសក់កឡូវិញណាបងណាគូស៊ីខ្ញុំញ៉ាំដំបងឡើងកឡូបន្ទាប់មកសក់កឡូវិញអញ្ចឹងបងអាចនឹងឡើងកឡូដំបងបន្ទាប់មកបងសក់កឡូវិញអារឿងហ្នឹងអត់ទៀងមកណាអត់ទៀងទេចាអឺគីសបកាយបងគីសគូភេទគីសទឹកគីសដានគីសដៃស្បូនគីសកន្លែងណាក៏ដោយ
គូស៊ីបកែណាគីបកែបងសំឡាញ់រៀងរដូវចុកពោះពេលមករដូវឈឺសន្លាក់ហើមដៃហើមជើងឈឺក្បាលជាប្រចាំលីណាអរគុណសំណប់ចិត្តខ្លាចខកមើលបដាដាំបាយបដាស្វាងភ្នែកកន្ទុយថ្លែងភ្នែកពូកែឈឺកាពះពវៀនហើមពោះជាប្រចាំចុកពោះឈឺពោះជាប្រចាំរាកជាប្រចាំមានណាអ្នកស្អិតពវៀនណារាកជាប្រចាំហុកគូស៊ីបកែបងប្អូនដែលស្ពឹកដៃស្ពឹកជើងលើជាខ្លាញ់លើជាអាស៊ីតណាលើជាខ្លាញ់លើជាអាស៊ីតស្រ័យសម្បគូស៊ីពូកែដូចគ្នាណាបងណាចាពុកម៉ែចាស់ចាស់ដែលគាត់ឈឺច្រឡាក់ឈឺឆ្អឹងឈឺឆ្អាយឈឺជង្គង់ពូកែបងប្អូនដែលមានជាតិពុលក្នុងខ្លើមណាជាតិពុលក្នុងខ្លើមក៏ស្រ័យសម្បគូស៊ីពូកែបងណាចាជាតិពុលក្នុងខ្លើមស្រ័យសម្បគូស៊ីពូកែបងសំឡាញ់សត្វអត់ក្នុងខ្សែឈាមចាអសួរថាកាពះពវៀនកាពះពវៀនបកាយសំណប់ចិត្តណាកាពះពវៀនបកាយសំណប់ចិត្តចាឬដងបាតបកាយសំណប់ចិត្តគីពកាយបងសំណាញ់ណាចន្ទធឿនគីពកាយបងសំណាញ់គីពូកែណាទាស់រិញរៃពូកែណាបងសំណាញ់រោគស្ត្រីធ្លាក់សជាប្រចាំពូកែណាបងសំណាញ់ក្មេងអាយុ15ឆ្នាំហូបបានបងកូនខ្ញុំកតូចញ៉ាំរាល់ថ្ងៃអាយុមួយខួបបងណាអឺកុំត្រាក់លេខបងសំឡាញ់ចាអូកុំត្រាក់លេខបងកុំត្រាក់លេខបងណាខ្ញុំលុបវិញបងសំឡាញ់ត្រាក់លេខនឹងចាប់ហើយបងកន្ទុយខ្លែងបងណាកន្ទុយខ្លែងមានអ្នកជាបងសំឡាញ់កន្ទុយខ្លែងមានអ្នកជាហើយបងសំឡាញ់ចិត្តអូនណាកន្ទុយខ្លែងមានអ្នកជាហើយចាលុបមកចាយចាំតិចចាយប្រម៉ូសិនជូនណាចាសូមសូមប្រាប់ពីអត្ថប្រយោជន៍វិញកន្ទុយខ្លែងម៉ែកន្ទុយខ្លែងម៉ែកន្ទុយខ្លែងកាពះវាមកកែហូបថ្ងៃមកគាត់ហូបតាមអាយុពៅមាសហូបតាមអាយុពៅមាសតោះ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 ខ្ញុំសូមសៀហើយខ្ញុំសូមប្រាប់ពីអត្ថប្រយោជន៍សរាយសម្បត្តិគូស៊ីហើយខ្ញុំប្រម៉ូសិនសរាយសម្បត្តិគូស៊ីលក់តា8ថ្ងៃទៀតទេបងណាប្រម៉ូសិនតា8ថ្ងៃទៀតទេបងសម្ដែងលឿនលឿនបងណាប្រម៉ូសិនជូនបងប្អូនតែ8ថ្ងៃតែប៉ុណ្ណោះថ្ងៃទី28ខែ12ចាប់ប្រម៉ូសិនថ្ងៃទី28ខែ12ចាប់ប្រម៉ូសិនបងណាថ្ងៃទី28ខែ12ចាប់ប្រម៉ូសិនលឿនលឿនតោះលឿនលឿនបងសម្ដែងតោះអញ្ចឹងបងប្អូនមកស្ដាប់ផាសថាប្រយោជន៍ស្រ័យសម្បត្តិគូស៊ីណាខ្លៅប្រភេទផ្សេងជួយបានមកណាអើព្រោះអីមានអ្នកទីទឹកហូបទឹកបាត់ប៉ុន្តែបើឲ្យជាដាច់ទាំងស្រុងខ្ញុំអត់ដឹងទេអត់ហ៊ាននិយាយទេឈឺកំប៉ុងកអាលិដកសាច់កំប៉ុងកបកាយស្នប់ចិត្តឈឺស្រាប់បកាយស្នប់ចិត្តណាតោះស្រ័យសម្បត្តិគូស៊ី2កំប៉ុង76ដុល្លារបងតោះនេះស្រ័យសម្បត្តិគូស៊ី2កំប៉ុង76ដុល្លារហូបបាន2ខែណាស្រ័យ2ខែទៅ3ខែស្រ័យសម្បត្តិគូស៊ី2កំប៉ុង76 2កំប៉ុងបងណា2កំប៉ុង76ដុល្លារហូបបាន2ខែទៅ3ខែថែមថែម BB cream មួយបងណាថែម BB cream មួយជូនបងសំឡាញ់ណា BB cream ថែមជូនបងមួយចា BB cream ថែមជូនបងមួយបងសំឡាញ់2កំប៉ុងឥឡូវបងមើល4កំប៉ុងវិញនេះស្រ័យសម្បត្តិគូស៊ី4កំប៉ុងបងណាស្រ័យសម្បត្តិគូស៊ី4កំប៉ុង152ដុល្លារបង4កំប៉ុង152ដុល្លារបងណា4កំប៉ុង152ដុល្លារហូបបាន4ខែទៅ6ខែណា4ខែទៅ6ខែហូបបានថែមហ្វូមកាកាឡាជូនបង1 BB cream ថែមជូនបង1សាប៊ូអូលីវថែមជូនបង1ម៉ាស
ស្រាយសមុទ្រថែមជឿបងមួយណាបងណាម៉ាស់ស្រាយសមុទ្រថែមជឿបងមួយហត់ញ័របេះដូងជឿបានបងឬដូងបានញ៉ាំប្រហែលកំប៉ុងបាត់បាត់អូនតាដឹងប្រហែលកំប៉ុងនេះបេះដូងជឿបានអូនសំណប់ចិត្តណាបេះដូងជឿបានសំណប់ចិត្តហុងយូដូអូនឯងសាក់សួរមើលគេដូអូនឯងអត់អូនឯងអត់ចង់យក BB cream អូនឯងចង់យកអេបសែនអូនឯងសួរគេថាគេដូបានអត់ចាក់ហ៊ាននិយាយណាខ្លាចគេដូអោយពឹងមាសណាខ្លាចគេដូអោយពួកឯងអ្នកកាន់ stock ប្របាអាគាត់ប្របាដូអោយអញ្ចឹងណាខ្លាចខ្លាចខ្លាចអ្នកកាន់ stock គាត់ដូអោយនិយាយត្រង់ខ្លាចអ្នកកាន់ stock គាត់ដូអោយអញ្ចឹងណាចាអូខេអញ្ចឹងបងឃើញហើយប្រម៉ូសិន152ច្រើនអញ្ចឹងបងចង់ចំណេញបងយកឈុត152ណាបងណាក៏ទុយថ្លៃបកកាយបងតាដឹងមកកំបាត់ទេក៏ទុយថ្លៃណាអតិជនខ្ញុំដុសឡើងពេញភ្នែកណានេះខ្ញុំឲ្យបងប្អូនមើលវីដេអូគាត់ណាអ្នកក៏ទុយថ្លៃតោះអ្នកក៏ទុយថ្លៃចូលមើលវីដេអូឲ្យវីដេអូនេះអត់ទាន់ខ្ញុំអត់ទាន់ផុសទៀតខ្ញុំអត់ទាន់បានផុសទេក៏ទុយថ្លៃក៏ទុយថ្លៃក៏ទុយថ្លៃណាកន្ទុយថ្លែតដុសឡើងពេញភ្នែកមកបងណាកន្ទុយថ្លែតគាត់ដុសឡើងជិតភ្នែកអស់ហ្មងណាអូយនរណាទេនេះវីដេអូគាត់នេះកន្ទុយថ្លែតភ្នែកគាត់ដុសឡើងជិតភ្នែកបងគាត់ហូបគូស៊ីបាត់ណាមើលសិនបងមើលសិនអូយតើណាចុំឲ្យខ្ញុំថតនរណាចុំបន្តិចបាត់វីដេអូគាត់ក៏ទុយថ្លៃណាដុសឡើងជិតភ្នែកហ្មងណាចុះបោះយោឈប់ឈប់ឈប់បងក៏ទុយថ្លៃដុសឡើងជិតភ្នែកណាហើយគាត់ហូបពូស៊ីបាត់ណាចុះបោះយោចុះបាត់តណាយអត់ទាន់ផុសផងទឹកភ្នែកទឹកសបោលើហីចាំតិចបងប្អូនអ្នកកន្ទុយអូខេនេះនេះក៏ទុយថ្លៃដុសឡើងជិតភ្នែកគាត់ហូបគូស៊ីបាត់ណានេះថ្លៃតោះបងប្អូនខ្ញុំមានបញ្ហាកំពេថ្លៃចូលសាគាត់ថ្លៃភ្នែកខ្ញុំញ៉ាំគូស៊ីអស់ហើយជា7.8កំប៉ុងបាត់អស់ 70% ពីមុនខ្លាំងណាស់ពីមុនខ្លាំងពីមុនភ្នែកនេះនិយាយចំដុសតោះស្ពងខាងគឺរត់ចូលគ្នាហ្មងអញ្ចឹងណាតែឥឡូវបាត់អស់ 70% ហើយប្រហែលជា7.8កំប៉ុងណាចា7.8កំប៉ុងចាអូគូស៊ី7.8កំប៉ុងបាត់ប្រហែល 70% ឬហើយចូលគូសាបងគាត់ឮថាមុនមកគាត់និយាយគូសាគាត់ជឿថាគាត់ជឿចាអដល់ពេលតែគាត់ឃើញបាត់ទៅគាត់ថាឲ្យញ៉ាំតទៅវិញចាសាតើវាមើលទៅវាជាក់ស្ដែងនឹងនិយាយមើលតាមក្រៅអញ្ចឹងគាត់ថាគាត់ថាបាត់មែនចូលឮថាលើមុនបងបាត់ផ្នែកជាងអផ្នែកពីមុនបាត់បាត់ថាយើងបាត់ខាងបាត់ខាងឆ្វេងចាអឺយើងបានខាងស្ដាំខាងស្ដាំហ្នឹងវាមើលដែរមើលឃើញព្រៀបៗតិចៗអញ្ចឹងណាចាចាដល់ពេលឥឡូវអឺតែយើងបិទខាងឆ្វេងចោលបើខាងស្ដាំហ្នឹងមើលឃើញធម្មតាអូវាច្បាស់ព្រៀបៗចាព្រៀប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 លឹងមាក់ញឹកមែនតើហ្មងអញ្ចឹងណាខាងអាខេអាខេខាងខាងឆ្វេងណាខ្ញុំទៅឡើងចង់ងឹតទេហ្នឹងហ្មងហ្នឹងហើយដល់ពេលតឥឡូវបើកទៅឃើញធម្មតាអូខេភ័យស្ទើរហ្មងខ្ញុំមើលឆ្ងាយក៏ខ្ញុំមើលបានដែរបើឡើយរៀងគួសំមើលយើងទៅថាយើងបវៃចាប់ថា2ម៉ែត្រចុះពីមុនយើងមើល5បាន3ម៉ែត្រ4ម៉ែត្រអញ្ចឹងឥឡូវយើងមើលបាន7 8ម៉ែត្រតែគាត់ណែចារំភើយបងទៅអញ្ចឹងឲ្យតបាត់ក៏ទៅថ្លែទៀតដឹងតជឿជាក់100%ដល់30%បងណែ30%បងពីសោមខ្ញុំអ្នកទៅថ្លែដែរហូបទៅសង្ឃថា100%គេច្រើនដល់កំប៉ុងណៅទៅមុ
ងដាក់កង់បាក់ 100% ចឹងណាចាំត្រូវប្រហែលជាបន្តទៀតខ្ញុំគិតយ៉ាងណាព្រោះឥឡូវ8កំប៉ុងបាន70ហ្នឹងហើយអូខេគាត់ហូប8កំប៉ុងបាន 70% បងប្អូនណាគាត់ហូបគូស៊ី8កំប៉ុងបាត់ចតុយថ្លាន 70% ដែលពីមុនដុសពេញភ្នែកណាកតុយថ្លានគាត់ពីមុនគឺដុសពេញភ្នែកតែម្ដងចាកតុយថ្លែតចាអញ្ចឹងបងប្អូនបានស្ដាប់ហើយចាអឺឆ្នាំបងពូកែណាចាសំណប់ចិត្តអរគុណពៅមីសំណប់ចិត្តចាអញ្ចឹងកតុយថ្លានអឺបងប្អូនអ្នកកតុយថ្លានបានស្ដាប់វីដេអូមិញណាចាអ្នកកតុយថ្លានបើជឿជាក់កតិញយកប្រាស់ប្រាស់បងបន្តាយខ្ញុំមិនដឹងថាប្រហែលកំប៉ុងបាត់ទេណាបញ្ជាក់ជូនបងឲ្យចាមិញគាត់8កំប៉ុងគាត់ធូបាន 70% បាត់អាដុសសាច់នេះវាចាប់ដើមមកលាយម្ដងតិចម្ដងតិចណាបាក់ឲ្យ 70% នៅសល់តែ 30% ទៀតទេអញ្ចឹងគាត់និយាយថាខ្លួនគាត់ប្រហែលជាអាច10កំប៉ុង2 10កំប៉ុងណាប្រហែលជា10កំប៉ុង2 10កំប៉ុងកតុយថ្លៃនឹងប្រហែលជាវាច់អាចអស់អញ្ចឹងណាចាអញ្ចឹងបងប្អូនអ្នកគ្នាបើសិនជាបងមានកតុយថ្លៃផ្នែកមកទិញប្រាប្រាទៅចាវាអាចនឹង10កំប៉ុងជា12កំប៉ុង5 10កំប៉ុងជាអញ្ចឹងណាចាប៉ុន្តែហូបតែ3កំប៉ុង5កំប៉ុងវាចាប់ដើមឃើញផលបណ្ដាបណ្ដាហើយណាហូបតា3កំប៉ុង4កំប៉ុង5កំប៉ុងចាប់ដើមឃើញលទ្ធផលបណ្ដាបណ្ដាហើយបងណាចាមិនបារម្ភមិនភ័យទេចាអញ្ចឹងសម្រាប់ពុកម៉ែដែលមានជំងឺក្នុងរាងកាយឬដងបាតចាឬដងបាតដោះសាច់ច្រមុះដុំគីឈឺក្បាលរហិតរហៃអស់កម្លាំងឧស្សាហ៍កុកខ្យល់រាងរដូវជក់ពោះពេលមករដូវដុំគីគ្រប់ប្រភេទកតុយខ្លែងភ្នែកញយកភ្នែកចាស្វាងភ្នែកចាបំបាយបំបាយឈឺក្បាលជាប្រចាំឧស្សាហ៍កុកខ្យល់ចាឬក៏ស្ពុកដៃស្ពុកជើងហាប់ដៃហាមជើងលើជាតិអាស៊ីតលើជាតិខ្លាញ់ខ្លាញ់រួមបេះដូងចាឬក៏ជាតិពុលផ្លៅចាស្រ័យសម្បត្តិគូស៊ីអាចជួយបងប្អូនបានបើសិនជាបងប្អូនជឿជាក់បងប្អូនអាចទិញយកទៅប្រើប្រាស់តែបើបងប្អូនមិនជឿជាក់ចាបងប្អូនអស់រំលងចោលអាចទៅរកមើលផលិតផលណាដែលបងប្អូនជឿជាក់និយាយចំទៅណាអឺមកដល់ពេលនេះអឺយើងទទួលបាន feedback អ្នកជំងឺច្រើនណាចាអឺសាប៊ូអូលីវដុសខ្លួនបាត់ស្នាអត់ស្វាបងបើអត់ស្វាថ្មីថ្មីណាអូនឯងដុសសាប៊ូអូលីវអូនឯងខាត់ហ្វូមការកាឡាអូនឯងខាត់ស្បែកណាអូនឯងប្រើនេះណាអូនឯងប្រើលេទឹកអប់អូនណាបើអត់ស្វាថ្មីថ្មីអត់ស្វាថ្មីថ្មីណាអូនឯងខាត់ហ្វូមអូនឯងដុសសាប៊ូអូលីវអូនឯងខាត់ហ្វូមការកាឡាអូនឯងខាត់វិជនីស្បែកសអូនឯងលាបសាប៊ូលាបលេទឹកអប់ណាអត់ស្វាថ្មីថ្មីណាឯងប្រើអានឹងគ្រប់មុខហើយលាបលេទឹកអប់អានឹងប៉កែណាបាក់ណាបាក់អត់មានស្នាមបាក់លឿនពើមាសបាក់លឿនណាចាអរគុណចាន់សុភីអាចារ្យសំណប់ចិត្តអញ្ចឹងបើសិនជាបងប្អូនជឿជាក់តែមកដល់ពេលនេះក៏នៅតែមាននេះអត់មានអ្នកជឿជាក់ដដែលណាមានអ្នកខ្លះវាថាគាត់និយាយថាវាមិនដែលវាគាត់និយាយថាវាមិនដែលប៉កាយយើងឆ្នាំទេវតាមែនចាមែនឆ្នាំទេវតាមកសរាយសមុទ្រគូស៊ីតែប៉ុណ្្នឹងបងណាចាអញ្ចឹងបើបងមិនជឿបងមិនបាច់មកនិយាយដើមដាំខ្ញុំច្រើនបងវាស៊ីស៊ូពើរបស់ខ្ញុំណាបងមិនជឿដើរចេញពីជីវិតខ្ញុំហ្នឹងបងមិនបាច់មកនិយាយដើមដាំច្រើនទេមានណាមានអ្នកខមមិនណាអូយឆ្នាំនឹងល្អឆ្នាំនឹងប្រកែមែនឆ្នាំទេវតាមែនចាមែនឯអាមុខមីមុខវាមែនឆ្នាំទេវតាវាសារាយសម្បត្តិគូស៊ីតែអាមុខមីមុខវាមានរូបមន្តពិសេសណាវាគ្រាន់តែជាសារាយសម្បត្តិគូស៊ីដែលមានរូបមន្តពិសេសសម្រាប់ជីវសម្រាប់ដោះស្រាយសម្រាប់ជួយសម្រាប់ជួយដោះស្រាយបញ្ហាជំងឺឯណាចាពេលណាប្រកាសពើមាសចាប្រកាសឲ្យបិទ line ចាំឲ្យគេរើសព្រោះអីអត់មានអ្នកមើលខាងនេះសោះ២រត់ប្រកាសពើមាសចាបាននិយាយហើយថាតើតើមានអ្នកមើលចាបានប្រកាសក្នុង line មិនភ័យអូនបងអូនបងអូនឈ្នះអូនចាំទៅមើលឈ្មោះឲ្យអូនណាបងអូនឈ្នះគេប្រកាសនៅក្នុង page ស្រីអូនសម្រាប់ធម្មជាតិពើមាសតែបងអូនអាយសៀបានចាំដឹងតែមានសង្ឃឹមម៉េចបើមិនឈ្នះថ្ងៃហ្នឹងក៏ឈ្នះថ្ងៃក្រោយដែរព្រោះអីអ្នកដែលឈ្នះរង្វាន់ហ្នឹងគឺសរសេរលើសហើយខ្ញុំឲ្យសៀតែ20ដងឯណានេះស្ដាប់សលេងបុគ្គលិកខ្ញុំនិយាយខ្ញុំឲ្យគាត់ជំនួយការរបស់ខ្ញុំសម្រាប់រើសអ្នកឈ្នះរង្វាន់
ឿងអ្នកឈ្នះនេះមិនអត់លឺសលេងឈ្មោះអ្នកឈ្នះ10នាក់ហ្នឹងចាចៃស្លេចដល់ប៉ះណាកបោកយកអីមកចាអញ្ចឹងបញ្ជាក់ជួបងប្អូនមួយហេតុអីបានខ្ញុំនិយាយថាអ្នកសៀចូលក្រុមមានអត្ថភាពព្រោះអីបងបើនឹងគាត់ជាអ្នកស្រាច់អញ្ចឹងខ្ញុំឲ្យសៀតែ20ដងទេតែបែបក្រាប់គាត់និយាយបងប្អូនចាយកមួយណាមកថាគាត់ឈ្នះកបោកឈ្នះអីអញ្ចឹងសុទ្ធតែអ្នកសៀច្រើនទាំងអស់ហ្នឹងចាអញ្ចឹងចាំខ្ញុំឆាតទៅគាត់អ្នក6នាក់ឈ្នះរាជនីខាត់ស្បែកពីអ្នកឈ្នះរោពីអ្នកឈ្នះកបោកធ្វើអីចាណាខ្ញុំឲ្យបងប្អូនសៀតែ20ដងទេប៉ុន្តែបងបើគាត់ស្លេចគាត់ឃើញអ្នកណាសៀចានឹងគេគាត់ឲ្យអត្ថភាពគេហើយបងប្អូនណាខ្ញុំសូមបញ្ជាក់ជូនបងប្អូនចឹងតែតាមពិតខ្ញុំឲ្យសៀតែ20ដងមកច្រើនទេតែដល់ពេលមានអ្នកសៀច្រើនពេកអញ្ចឹងបងបើគាត់ឲ្យអត្ថភាពអ្នកសៀច្រើនអញ្ចឹងណាអញ្ចឹងអ្នកសៀច្រើនជាងគេហ៎បើមិនសៀថ្ងៃហ្នឹងបើមិនឈ្នះថ្ងៃហ្នឹងទេក៏ឈ្នះថ្ងៃស្អែកស្អែកដែរអញ្ចឹងណាវាពិបាកទៅហ្នឹងបងបើគាត់ថាអង្ពើគាត់ថាពិបាកចាយគាត់សៀច្រើនពេកដល់ពេលគាត់សៀច្រើនពេកយើឲ្យគាត់ឈ្នះបានអញ្ចឹងក៏សម្រាប់ចិត្តឲ្យអ្នកសែច្រើនឈ្នះផងទៅតែខ្ញុំអត់ចង់បងប្អូនសែច្រើនទេបើអាចសែ20ដងគ្រប់គ្នាទៅបានហើយកុំសែលើសតែណាស់តែបងប្អូនសែច្រើនពេកអញ្ចឹងយើងក៏ឲ្យអ្នកសែច្រើនឈ្នះផងទៅអញ្ចឹងណាអញ្ចឹងបើអាចខ្ញុំសូមសំណើពរកុំសែច្រើនអីឥឡូវយើងអត្ថភាពស្មើគ្នាណោះប្លែកក៏សែ40ដងដែរឃើញអត់សាប្លែកក៏សែ40ដងដែរវាយលើឃើញអត់គេឲ្យសែ20ដងឯណាសែចាយ40ដងឃើញអត់ចាំមើលថ្ងៃ22ខ្ញុំកំណត់ហ្មងបើចង់ឲ្យស្មារភាពគ្នាបងប្អូនត្រូវអត់ត្រូវវាអញ្ចឹងថ្ងៃ22 23ខ្ញុំលេងហ្គេមខ្ញុំដាក់កំហិតមកសៀត្រឹមតែ20ដងប៉ុណ្ណោះហាមលើដល់ពេលអញ្ចឹងស្រួលរើសដល់ពេលបងប្អូនសៀច្រើនពេកយើងវាខ្លាចចិត្តអញ្ចឹងឲ្យអ្នកសៀច្រើនឈ្នះហ្មងទៅរួចចោះនៅក្នុងខែផ្សិនយើងសេតែ20ដងទេអញ្ចឹងគាត់ឃើញ20ដងក៏សេតែ20ដងដល់ពេលអ្នកខ្លះក៏អត់គិត20ដងគិតគិតសែយកសែយកឈ្នះបណ្ដោយអញ្ចឹងថ្ងៃ22 23ខ្ញុំដូរហើយបងប្អូនណាថ្ងៃ22 23ខ្ញុំដូរហើយគឺខ្ញុំកំណត់ឲ្យត្រឹមតែ20ដងឯងហាមលើស្នុកខ្ញុំរើស្នុកឲ្យដាក់ឈ្នះអញ្ចឹងណាអញ្ចឹងអ្នកឈ្នះអ្នកអត់ឈ្នះឯហ្នឹងត្រៀមតលេងថ្ងៃ22 23ពួកអីអ្នកឈ្នះខ្ញុំដូរមុខណាខ្ញុំអត់យល់ដែរទេបច្ចាក់អញ្ចឹងអត់ដែរខំសែអត់ទេអ្នកមកសជាតាអ្នកសៀចូលក្រុមនឹងអត្តភាពខ្លាំងជាងគេទៀតនេះស្ដាប់វាស្ដាប់ប្រឡែងទៀតនេះបងបើគាត់អស់នេះស្ដាប់នេះណាទេគាត់និយាយនេះចាគាត់ប្រាប់អ្នកហ្នឹងលេចនេះថាស្បាយមាននេះកន្លែងណាដែលគាត់និយាយនេះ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 តាមនេះ3នាក់គាត់នឹងគឺសែខ្លាំងតែគេ3នាក់គាត់នឹងគឺសែខ្លាំងតែគេមកយកលឺអញ្ចឹងអេវគាត់សែខ្លាំងគេសែជួបគ្រប់នេះនេះ3នាក់គាត់នឹងគឺសែខ្លាំងតែគេសែខ្លាំងហើយគាត់សែជួបគ្រប់ដែរហ្នឹងសែខ្លាំងជាងគេសែជួបគ្រប់ទៀតបងបើឲ្យឈ្នះទៀតអឺថ្ងៃ22 23ណាខ្ញុំឲ្យសែច្រើននេះខ្ញុំឲ្យត្រឹមតែ20គ្រប់គ្នាកុំឲ្យច្រើនដល់ពេលអញ្ចឹងអ្នកដែលគេសែ20គេបានឈ្នះអត់បានទេអញ្ចឹង
ខ្ញុំអោខ្ញុំអោបងប្អូនแชร์ស្មើគ្នាគឺ20ដងស្មើគ្នាហើយចង់ថា5 10ដងแชร์ខ្លួនឯង5ដងទៀតแชร์ចូលគ្រប់ណា5ដងទៀតแชร์ចូលគ្រប់សំណាប់ចិត្តចាមិនបាច់ភ័យទេសំណាប់ចិត្តអាកាបូបរាប់រយកាបូបទៅអូខ្ញុំតែបុគ្គលិកខ្ញុំថតកាបូបសិនព្រោះខ្ញុំទិញកាបូបរាប់រយណារាប់រយកាបូបបងរាប់រយកាបូបដែលខ្ញុំទិញត្រៀមប្រចាំលេងចាំមកសេទៅចាំមកឈ្នះទៅសំណាប់ចិត្តមិនភ័យទេត្រៀមតសែយករង្វាន់ទៅលោកបើគេដឹកកបោបទៅនៅគេដឹកកបោបទៅនៅចាច្រើនអត់ប្រហែលប្រមាណ100កបោបរាប់រយឯងហៀបទាំងអស់ថតឲ្យខ្ញុំមកបងបើរាប់កបោបប្រមាណ100កបោបរាប់ប្រមាណ100កបោបហៀបពេញលើមុខនឹងថតទាំងអស់ថតឲ្យស្អាតបងថតកបោបទាំងអស់ដកចេញណាថតឲ្យខ្ញុំអូខេបានទេបងណាលឺឯងសំណប់ចិត្តកបោបរាប់រយកបោបណាកាបូបរាប់រយកាបូបដែលបងប្អូននឹងបានហើយសំណាប់ចិត្តស្ដាប់ណាបើមាសអ្នកឈ្នះអត់ឲ្យឈ្នះទៀតទេប្រវងស្ដីប្រវងអ្នកឈ្នះអត់ឲ្យឈ្នះទៀតទេសុំដូរអ្នកឈ្នះថ្មីអញ្ចឹងបើថ្ងៃនឹងមិនឈ្នះត្រៀមទៅលេងថ្ងៃ22 23ទៀតមិនបាច់ភ័យទេរាប់រយកាបូបណែវាកៃបាត់ហើយរាប់ពាន់ដុល្លារសំណាប់ចិត្តម្សិលមិញណាវេលុយអមសាយឥឡូវនេះតិចទៀតត្រូវវេលុយគេម្ដងទៀតណាតិចទៀតណែណែណែអូយបងប្អូនមើលមិនឃើញទេរាប់ពាន់ដុល្លារម្សិលមិញវេលុយអមសាយឥឡូវនៅអត់ទាន់វេលគេទៀតណែណែបងប្អូនមើលឃើញទេអើយមើលមិនឃើញទេអីនេះអូនមើលឃើញទេអីមើលឃើញទេអីនេះ2700ដុល្លារនេះ2700ដុល្លារទេអត់ទាន់ពេលលុយគេទេទិញកាបូបម្សិលមិញវាឲ្យភាសាហើយនៅថ្ងៃហ្នឹងនៅ2700ដុល្លារទេអត់ទាន់ពេលគេគ្រាន់តែទិញកាបូបបងប្អូនលេងណាគ្រាន់តែទិញកាបូបចៃបងប្អូនមិនបាច់ភ័យទេបើថ្ងៃហ្នឹងមិនឈ្នះចាំឈ្នះថ្ងៃ22 23ថ្ងៃផ្សេងផ្សេងទៀតនៅច្រើនណាស់នៅកាបូបរាប់រយកាបូបដែលមិនទាន់ឲ្យបងប្អូនឈ្នះមិនបាច់ភ័យទេសែទៅសែទៅបងប្អូនតោះអស់ចិត្តនៅឥឡូវខំមួយអត់អីខំមួយអីខំមួយខំមួយអីខំមិនមួយអស់ចិត្តនៅមិនបាច់ភ័យទេនឹងបានត្រឹមត្រូវបងឈ្នះម្ដងហើយឲ្យគេក្រោយឈ្នះម្ដងទៀតទៅបានគ្រប់ត្រឹមចឹងត្រូវចឹងបានខ្ញុំសូមឈ្នះអើយកុំខោចពេកសារប្រឡេកខោចអើបើអេរ៉ៃចង់នេះចង់ចង់ឈ្នះឈ្នះណោះអ្នកឈ្នះឲ្យឈ្នះអាខោនបើមាសហេជំនួយការខ្ញុំអាខោនបើមាសអ្នកសម្ដេចឲ្យរណាឈ្នះអាមីខេចែស្លាញ់យូរណាយអញ្ចឹងត្រូវអញ្ចឹងបានត្រឹមទៅបងឈ្នះម្ដងហើយកុំឲ្យឈ្នះទៀតឲ្យអ្នកផ្សេងឈ្នះត្រូវឈ្នះម្ដងហើយមិនឲ្យឈ្នះទៀតបងប្អូនខ្ញុំឲ្យអ្នកផ្សេងឈ្នះណាអញ្ចឹងមិនភ័យទេមិនឈ្នះថ្ងៃហ្នឹងចាំឈ្នះថ្ងៃ22 23សំណាប់ចិត្តខ្ញុំនៅមានរង្វាន់រាប់រយកាបូបជូនបងប្អូនតោះចឹងឥឡូវពុកម៉ែបងប្អូនដែលមានជំងឺក្នុងរាងកាយឥឡូវយើងមកស្ដាប់ពាក្យអត្ថប្រយោជន៍បទផលដែលដោះស្រាយបញ្ហាជំងឺសិនអត់នេះអត់ខុយមែនសុផលអូនិតមែនហ៎បងកំភៃបើមានរាប់រយកាបូបអូខេអូខេអូអាហួងលោកអូខេសៃទុយអូខេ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 សំណប់ចិត្តនៅមានរាប់រយកាបូបជូនបងប្អូនសំណប់ចិត្តទៀតកំភៃណាឲ្យទៅសែទៅ
បងលេងមិនដាក់មិនបាក់អីលេងសំណប់ចិត្តអោប្រាប់គាត់ធ្វើម៉េចឥឡូវបងគាត់ទៅមកក្រោយតោះអូយបង្ការអគុណនៅទេខុយណាស់លើបលីទីណាគាត់សួរបងប្អូនថាលេងយ៉ាងម៉េចឥឡូវលេងយ៉ាងម៉េចអូខេម៉ាក់ស្រឡាញ់កូនអូខេរត់ឡាយអូខេឥឡូវបងប្អូនគាត់សួរថាលេងយ៉ាងម៉េចបងប្រាប់គាត់មួយលេងយ៉ាងម៉េចប្រាប់គាត់តោះមានបាក់អីណោះស្គាល់ណាស់សេអណោះគាត់ដសេអអូយអាហួងលើហុងឌីសំឡប់ចិត្តត្រូវណាបងកាសស្មៅអូខេលេងម៉េចក៏សួរទេបងប្អូនលេងម៉េចមានលេងម៉េចបងប្អូនណោះមានលេងម៉េចកូនខ្ទើថ្ងៃអាទិត្យចេញរឿងមានលេងមិនសៀគ្រាប់ឥឡូវបងប្អូនជួយប្រាប់គាត់ក៏សួរថាលេងម៉េចសូម៉ាលីកំផៃប្រយ័ត្នតែខ្លួនឯងអ្នកឈ្នះទៅណ៎ប្រយ័ត្នតែខ្លួនឯងអ្នកឈ្នះទៅកុំអស់សង្ឃឹមហើយញោមអត់មើលណាញោមអត់មើលអ្នកណាឈ្នះបងបើជាអ្នកកំណត់បងបើជាអ្នកកំណត់ទេអញ្ចឹងបងបើអ្នកណាអ្នកឈ្នះអ្នកណាហ្នឹងឯងអូខេអូសាប្លែកអូខេហើយអូខេហើយហើយកុំលូក្នុងឡាយប្រយ័ត្នឈ្នះរង្វាន់ទៅគេប្រាប់ពួកឯងញោមឃើញប្រមាណអ្នកឯងថ្ងៃមុនណាអាការលេលើមុនណាគាត់ខំមិនណាគាត់ថាខ្ញុំសៀររាប់រយដងហើយមិនដាយ៉ាងឈ្នះទេញាត់មាត់ទេដល់ពេលបងបើផ្ញើឈ្មោះឲ្យខ្ញុំគាត់ជាអ្នកឈ្នះអញ្ចឹងណាប៉ុន្តែញាត់ស៊ីញាត់ស៊ីខ្សែឯងបងបងបាច់បងខ្ញុំឯងញាត់ស៊ីខ្សែឯងខ្ញុំឲ្យស្មើស្មើគ្នាខ្ញុំឲ្យស្មើស្មើគ្នាបងប្អូនណាខ្ញុំឲ្យស្មើស្មើគ្នាអញ្ចឹងខ្ញុំសូមសំណូមពរបងប្អូនញាត់ស៊ីខ្សែឯងណាចាល្អអូនល្អណាស់អូនកុំឲ្យដដែលដាយឈ្នះចាអត់ឲ្យអ្នកដាយឈ្នះទេខ្ញុំអាចឈ្នះហេគឺខ្ញុំដោមុខអ្នកឈ្នះប្រម៉ូសិនឈុត100នៅ8ថ្ងៃទេបងសុធីសំណាប់ចិត្តអូនប្រម៉ូសិនឈុត100នៅសល់8ថ្ងៃទេបងសំណាញ់ចូលស្តុកឲ្យតាបងឈុត100ចូលស្តុកឲ្យបងសំណាញ់ឈុត100ចូលស្តុកឲ្យបងសល់8ថ្ងៃទេបងតោះតោះសៀបងសៀយកពាន់ទៅបងបើអើយកខ្ញុំទៅតយូតយូសមាជិកតំណាងចាយចាយបុគ្គលិកអ្នកស្គាល់គ្នាកុំសង្ឃឹមថាឲ្យឈ្នះតយូសមាជិកណាគាត់មែនសិនខ្ញុំណាគាត់សុំកាបូបណាសុំឈ្នះកាបូបណាអត់ឲ្យទេសមាជិកមិនបាច់នេះកុំសង្ឃឹមតែខ្ញុំស៊ីខ្សែអត់ឲ្យឈ្នះទេណាអូខ្ញុំសួរឆ្លើយតែក្រុមហ៊ុនលើកម្ដងខ្ញុំរៀបម្ដងនោមលេបឃូស៊ីកំប៉ុងទី1ចេះតោះហូនម្ដងនោមឲ្យគាត់ផ្អាក់សិនបងរដ្ឋាឲ្យគាត់ផ្អាក់ហូបសិនបងណាគាត់ធ្វើទុកបងសម្លាញ់មនុស្សចាស់ធ្វើទុកខ្លាំងឲ្យគាត់ផ្អាក់សិនបងរដ្ឋាណាផ្អាក់អីឲ្យគាត់ផ្អាកបងសម្លាញ់អញ្ចឹងសមាជិកតំណាងចាយចាយបុគ្គលិកអ្នកស្គាល់គ្នាមិនបាច់ចូលខំមិនបាច់សង្ឃឹមថាលេងហ្គេមគេឲ្យឈ្នះតែសៀសៀទៅសៀទៅគ្នាយើងគ្នាឯងសៀទៅប៉ុន្តែគ្នាឯងនឹងគេឲ្យឈ្នះរង្វាន់ទេចាសុំទោសបងកាសុំទោសអត់ឲ្យឈ្នះទេគ្នាឯងមិនឲ្យឈ្នះទេខ្ញុំអត់ចូលចិត្តស៊ីខ្សែទេតោះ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 អូខេសៀទៅបងសៀទៅសៀ20ដង20ដង20ដងទៅណាបងណាសៀ20ដង20ដងទៅស្ងួតប្រើបានអូនប្រើសរុំប៉មេះតោះសូម៉ាលីមើលដាច់បាយដាច់ទឹកនឹងគ្រីឡូអាចឈ្នះខំមើលខំមើលទៅ100បានគ្រប់មុខមក8មុខមកសម្លាញ់បងសុធីចាំតិចតោះប្រម៉ូសិនសារាយសមុទ្រឃូស៊ីនៅសល់រយៈពេល8ខែតែប៉ុណ្ណោះ2កំប៉ុង76ដុល្លារសៀប្រាប់ដល់គេមកឈ្នះឲ្យបើលើបលីទីណាក៏ថាខ្ញុំសៀ5ដងឲ្យបងចប់បងអូនអញ្ចឹងខ្ញុំយកកាបូបបងឯងដ
តែចោលក៏បានដែរបង្ការអត់ទេបងឯងខុយពេកចែបើមីអើយឲ្យខ្ញុំធះទៅងាប់ហើយលើបលីទីណាក៏សែ5ដងមែនគេឈ្នះលើបលីទីណា20ដងបើមីស20ដងគេដល់ឈ្នះទៀតណាលេខសិម120លេខ500ដងណាដល់កោះតោះកុំសែច្រើនពេកសុំ20ដងបានហើយតោះសរាយសមត្ថគូស៊ី2កំប៉ុង76ដុល្លារហូបបាន2ខែទៅ3ខែថែម BB cream ជូន1ពុកម៉ែដែលឈឺសន្លាក់ហើមដៃហើមជើងបងបងអូនអូនដែលឈឺកាពះសបោអ្នកឈឺកាពះតែខ្ញុំនឹងក៏ឈឺកាពះដែរឬដងបាទឬដងបាទដុសសាច់ច្រមុះដុំគីណាឬដងបាទដុសសាច់ច្រមុះដុំគីពុកម៉ែឈឺសន្លាក់ហើមដៃហើមជើងស្ពឹកដៃស្ពឹកជើងស្ពឹកដៃស្ពឹកជើងបញ្ហាអឺបេះដូងខ្លាញ់រួមបេះដូងរួមបេះដូងអាសាកាំងបេះដូងណាចាពុកម៉ែដែលមានបញ្ហាកតុយថ្លែនចាមនុស្សចាស់លេបមួយថ្ងៃបានដងសំណត់ចិត្តឆាតចុះភេកអឺអស់សង្ឃឹមអាចហឹមអូនឌីណាអស់សង្ឃឹមមកប្រយ័ត្នឆ្នាំវ័នវាយណាអស់សង្ឃឹមអស់សង្ឃឹមនឹងដល់ពេលលេងមកពឹងបងពៅឲ្យឈ្នះអាអ្នកតវ៉ាតវ៉ាហ្នឹងឃើញបងពៅឲ្យឈ្នះច្រើនម្ល៉េះចុះបន្តិចបងពៅស៊ីខ្សែទៅដឹងខ្ញុំឆ្ងល់ហើយនេះតោះពុកម៉ែដែលមានបញ្ហាឈឺសន្លាក់អរគុណសិកាបាទសិកាអូសំណប់ចិត្តមកលះបានឯងពើមីអឺរវល់ខ្លោចបាយខ្លោចទឹកឯងពើមីសមែនណាខ្លោចបាយហើយតោះពុកម៉ែដែលមានជំងឺអូស្លាប់មួយជំនាញខ្លួនបងមកដែលយើងបានព័ត៌មានឲ្យគាត់ឈឺដើរបានវិញហ្នឹងណាប្រហែលជា10នាក់យើងដឹងណាអានេះខ្ញុំប្រាប់បងត្រង់ណាសៀវមីងកុំលោប្រយ័ត្នឈ្នះរង្វាន់ទៅនៅកូរ៉េលេងបានបើឲ្យអ្នកខ្មែរមកយកកដោមកតោះពុកម៉ែដែលមានឈឺសន្លាក់ហើមដៃហើមជើងស្ពឹកដៃស្ពឹកជើងលើឈាមទឹកនោមផ្អែមទឹកនោមប្រៃឬដងបាទអូយឬដងបាទប្រកែណាស់ឬដងបាទដងគីណាបងណាអូឈឺកាពះពើមាសគុនធាសំសំលុយពើមាសសំលុយពើមាសកាពះពវៀននោះប្រកែណាស់កាពះពវៀនពូកែសំណប់ចិត្តដងគីឬដងបាទប្រកែរកស្ត្រីរាំងរដូវចុកពោះអាកាពះពវៀនបាយមន្ទីរនោះឯងដូចចាយណាប្រកែពើមាសធ្លាក់សអឺហានីអូលីនៅឯប៉មៀហានីខូលីហានីខូលីធ្លាក់សឈឺស្បូនតោះរីងរៃប្រកាយនេះមួយតើឥឡូវប្រម៉ូសិនមកណា2កំប៉ុងមកណាសារ៉ាសមត់គូស៊ី2កំប៉ុង2កំប៉ុង76ដុល្លារបងណាសារ៉ាសមត់គូស៊ី2កំប៉ុង76ដុល្លារ2កំប៉ុង76ដុល្លារហូបបាន2ខែទៅ3ខែថែមរំដួលបងរំដួលមានកណ្ដាស់ណែនាំមកសម្ញណាថែម BB cream ការពារកម្ដៅថ្ងៃមួយប្រើបានទាំងប្រុសទាំងស្រីថែមមួយបងណា BB cream ហ្នឹងគឺប្រើបានទាំងប្រុសទាំងស្រីបងសម្ញ BB cream ហ្នឹងប្រើបានទាំងប្រុសទាំងស្រីចាចំនួនម្សៅទំនប់ចំនួនម្សៅផាត់លក្ខទឹកចំនួនម្សៅទំនប់ចំនួនម្សៅផាត់បានប្រការលេខមួយបងណាអូយអស់សង្ឃឹមអស់សង្ឃឹមដាក់ឈ្នះឲ្យគេវាយស្រាយសមត់គូស៊ី2កំប៉ុង76ដុល្លារហូបបាន2ខែថែម BB cream 1ណាបងណា2កំប៉ុង76ដុល្លារថែម BB cream 1ណា2កំប៉ុងហ្នឹងគឺហូបបាន2ខែដល់3ខែថែម BB cream 1ណាចាលីសាសំណប់ចិត្តអូនលីលើស្ះទៅបើឥឡូវបងមើលឈុតធំណាឈុតធំអតីតជនចាំមិនហ៊ានទិញវត្តសេកាវាឈ្នះវាគេវាយ4
ប៉ង152ដុល្លារហូបបាន4ខែទៅ6ខែអតិជនចាស់ទៅហ៊ានទិញបងណានេះម៉ាក់ខ្ញុំធ្វើទុកដែរតាបថយគ្រាប់ប៉ង4កំប៉ងគូស៊ីហូបបាន4ខែទៅ6ខែតម្លៃ152ដុល្លារបងណាតម្លៃ152ដុល្លារភពកាយស្ដីប៉ង Time ម៉ាស់សារាយសម្រាប់ព្យាបាលជ្រួញពូកាយលេខ1តម្លៃ40ដុល្លារគឺ Time ជូនបង1ហ្វូមការកឡាប់120ដុល្លារដុសមុខអសរបាត់ស្នាមបាត់មុនបាត់សង្វាសង្វាកូនខ្ចីពូកាយលេខ1 20ដុល្លារ Time ជូនបង1 BB Cream ការពារកម្ដៅថ្ងៃចា BB Cream ការពារកម្ដៅថ្ងៃចំនួនម្សៅទំនប់ចំនួនម្សៅផាត់បានចាថែមជូនបង1តម្លៃ30ដុល្លារសាប៊ូអូលីវម្ដុំ10ដុល្លារចាជិះជះដោះបាត់មុខខ្លាញ់មុនរោលដោះខ្នងបាត់មុនខ្នងបាត់ស្នាមចាបាត់ក្លិនខ្លួនចាបញ្ហារមាស់ខ្នងពូកាយលេខ1ម្ដុំ10ដុល្លារថែមជូនបង1ចាណាបងណាអាហួងលើវរអីល្អច្រើននឹងបើឈ្នះលើអីស្រីលក្ខអរគុណស្រីលក្ខស្នប់ចិត្តអញ្ចឹងអានេះគឺឈុត152ដុល្លារបងណាបងមើលកន្ទុយខ្លាញ់ប្រកែស្នប់ចិត្តប្រម៉ូសិនណាឃើញទេបងប្អូននេះនឹងឈុត152ណាបងណាស្រ័យគូស៊ី1 2 3 4 4កំប៉ុង152ហូបបាន4ខែ6ខែថែមណាម៉ាស់ស្រ័យ1 BB cream 1សាប៊ូអូលីវ1ហ្វូមការកឡាក់1អានឹងឈុត4កំប៉ុង152បងណាហូបធ្វើទុកអ្នកលក់អវ៉ាន់ស្នប់ចិត្តត្រូវធ្វើទុកអញ្ចឹងហើយក្នុងចំណោម10នាក់មាន5នាក់ធ្វើទុក5នាក់ទៀតធ្វើទុកទេក្នុងចំណោម5នាក់មាន3នាក់ធ្វើទុកខ្លាំង2នាក់ទៀតធ្វើទុកតិចណាហើយក្នុងចំណោមនោះក៏មានអ្នកធ្វើទុកដែរបងប្អូនណាក្នុងនោះក៏មានអ្នកហូបស្រាគូស៊ីអាចធ្វើទុកដូចគ្នាដែរបញ្ជាក់ជូនបងប្អូនហើយណាលេលឿមុខល្អបាត់ជាប់លៀបប្រមាណឈុតបាត់ជាប់មកសម្លាញ់បងប្រាក់ក្តីលៀបប្រមាណឈុតបាត់ជាប់មកសម្លាញ់សូម feedback តិចមកបងបងប្រាក់ក្តីលេលៀបមុខល្អបាត់ជាប់បងសម្លាញ់លៀបប្រមាណឈុតបាត់ជាប់ប្រាក់អូនតិចមកគាត់ថាគាត់លៀបលេទៅបាត់ជាប់តែខ្ញុំចង់ឲ្យគាត់ប្រកាសប្រាប់យ៉ាងថាប្រមាណឈុតបាត់ជាប់ដើម្បីបងប្អូនគាត់ដឹងអញ្ចឹងណាចាបបលផបងសល្អល្អសម្រាប់ចិត្តអរគុណពៅមាសសៃលាក់ដួងអរគុណសៃលាក់អស់ថ្មសាក់ថ្មពៅមាសប្រម៉ូសិនដល់ថ្ងៃ28សុខាសម្រាប់ចិត្តប្រម៉ូសិនដល់ថ្ងៃទី28ខែ12ឆ្នាំ2019បងណាចាមិនយកក្រែមអរគុំចោលម្នាក់នេះបានទេសម្រាប់ចិត្តឆាតចូលភេសួរគេណាសម្រាប់ចិត្តណាថាគេដូរឲ្យបានអត់សម្រាប់ចិត្តណាកុំចោលម្នាក់នេះបានទេសាក់សួរអ្នកលក់សំណប់ចិត្តណាឆាប់ចូលភេទៅគេដូរឲ្យបានអត់ចឹងណាសំណប់ចិត្តចាមុខស្ដាងនាងហ្វូមបានបងចាបងចាន់នេះយកឈុត152ឆាប់ចូលភេសំណប់ចិត្តអូនមួយឈុតអាយ៉ាហ៎អោយបងភាក់ក្ដីបងភាក់ក្ដីអូនសួរមួយបងឯងលៀបអីខ្លះអត់ជាប់បងឯងលៀបតាមេជីកសឹកឬក៏លួបឬក៏លៀបអីផ្សេងបាត់ជាប់មកប្រាក់អូនតិចមកបងបងបងភាក់ក្តីប្រាក់អូនតិចមកអូនចង់ដឹងបងមករ៉ាសំណប់ចិត្តឆាតចុះភេទបងណាបងធ្វើបាបអូនណានិយាយថាមកឈុតបាត់ជាប់ឥឡូវអូនសួរបងតិចលេសាច់ចាំល្អទៀតហើយបង90សេនធ្វើបាបអូនឯងសរុំសាច់ចាំល្អបងសូម feedback វិញបងល្អមិនបងសម្លាញ់សរុំសាច់ចាំសរុំសាច់ចាំឲ្យលេមេជីកគាត់ថាឲ្យលេសាច់ចាំលេសាច់ចាំល្អចាល្អមិ
បងស្រឡាញ់ជួយបញ្ជាក់អូនតិចបងប្រាក់ដៃលាបឡេមេជីកជាមួយឈុតអីផ្សេងបាត់ជាប់នឹងជួយបញ្ជាក់អូនផងមកណាអូនចង់ដឹងថាបងលាបតែមេជីកសុទ្ធបាត់ជាប់ឬក៏លាបលាអីផ្សេងទៀតបាត់ជាប់មកណាថ្ងៃអាទិត្យអត់ឃើញបងសោះអូយសំណប់ចិត្តចាយលវលបើចាយលវលសំណប់ចិត្តចាយប្រូឆេងប្រូឆេង KPC អ្នកកំពុងបងទិញអស់3ឈុតហើយអូយបងប្រាក់ដីឈីវអត់ប្រាក់អូនទេឥឡូវបងប្រាក់អូនតិចមកបងលាបឈុតអីខ្លះបាត់ជាប់តោះខមមិនប្រាក់អូនតិចបងលាបឈុតអីខ្លះបាត់ជាប់មកសំណាញ់តោះម៉ារឌីប្រហែលខ្ញុំមិនឈ្នះទេមើលទៅចាអ្នកអស់សង្ឃឹមនឹងជ្រើបានឈ្នះអ្នកអស់សង្ឃឹមនឹងជ្រើបានឈ្នះហើយតោះអញ្ចឹងសម្រាប់អ្នកដែលចង់សអ្នកដែលចង់សលាបឡេពេលយប់អូខេលាបឡេមេជីកបាត់ជាប់អ្នកដែលចង់សបាត់ស្នាមបាត់សង្វាខ្ញុំសូមណែនាំផលិតផលជូនពីមុខនេះតោះខ្ញុំសូមណែនាំឈុតបាត់ជាប់បាត់សង្វាបងតោះមកចូលមកអ្នកជក់អនអីអ្នកជួមអ្នកសង្វាអ្នកខ្មៅខ្លាំងអ្នកសង្វាអ្នកខ្មៅខ្លាំងបងចូលមកអ្នកសង្វាអ្នកខ្មៅខ្លាំងតោះខ្ញុំសូមណែនាំឈុតសង្វាឈុតខ្មៅខ្លាំងជូនបងអ្នកសង្វាអ្នកខ្មៅខ្លាំងលេទៅអប់រាជនីស្បៃសតា2មុខនឹងបងបានប្រើ2មុខនឹងអស់ចាយបងណាបងប្រើតែ2មុខទេបងប្រើតែលេទឹកអប់លាជាមួយរាជនីស្បៃសណាលេទឹកអប់រាជនីស្បៃសម៉ែអសណាអូយប្រឆេង KPC ចាក់ដែរនៅក្រុមហ៊ុននេះបើចាក់សិននៅក្រុមហ៊ុននេះបើមានចាក់រវល់ណាបើមានណាអត់សូវនៅក្រុមហ៊ុនទេបើលវលណាស់បើហើយលវលណាស់ស្នប់ចិត្តលោកស្នប់ចិត្តស្នប់ចិត្តតោះអ្នកខ្មៅខ្លាំងអ្នកសង្វាកងខ្ចីសង្វាកងខ្ចីចូលមកបងខ្ញុំណែនាំប្រផាសង្វាកងខ្ចីជូនបងអ្នកស្នាមណាសង្វាស្នាមអ្នកសង្វាអ្នកស្នាមចូលមកបងលេទឹកអប់រាជនីស្បៃសតោះនេះពីមុខនេះលេទឹកអប់រាជនីស្បៃសអាឡូវខ្ញុំសូមប្រម៉ូសិនមកឈុតឲ្យសជូនបងណាខ្ញុំប្រម៉ូឈុតមកសជូនបងហ្មងណាបងយកទៅបងឈុតនឹងឈុតសហ្មងបើថាស្មាក់ស្បៃបងខ្មៅកប់ហេណាបងនិយាយថាអូយអូនណែអូនស្បៃបងខ្មៅកប់ណាស់បើបងប្រើអីមិនងាយសទេតើឥឡូវខ្ញុំរៀបឈុតសជូនបងតោះសៀម20ដងផងបងសៀម20ដងយកកបោបយករាជនីស្បៃសតោះអានេះឈុតសបងឈុតនេះគឺ80ដុល្លារណាបើបងយកឈុត80ដុល្លារតើខ្ញុំធានាជូនបងសរាជនីស្បៃសបងណា3ថ្ងៃបងខាត់ម្ដង3ថ្ងៃបងខាត់ម្ដងគូស៊ីធ្វើឲ្យខ្ញុំស្រួលខ្លួនជាពីរឹកដងបាទបងសម្លាញ់ចិត្តអូយលោកលីសាស្នប់ចិត្តអរគុណស្នប់ចិត្តចាអរគុណស្នប់ចិត្តតោះខ្ញុំថតឲ្យខ្ញុំសូមណែនាំឈុត80ឈុតសស្គូជួយបងគូស៊ីធ្វើឲ្យខ្ញុំស្រួលខ្លួនហូបទៅជាពីរដងបាទដុំគីឬដុំដុំគីជំងឺឬដងបាទអ្នកជំងឺឬដងបាទហូបស្រាគូស៊ីទៅពិតជាមិនខកម្ដងទេអរគុណស្នប់ចិត្តអរគុណលោកលីសាអូកបោបធានាជូនចម្រាញ់ជូនហ្មងតោះឥឡូវខ្ញុំសូមលើកឈុតសជួយបងណាចង់បានឈុតសង្វានៅកូរ៉េអូនឯងមករយៈពេលទៀតអ្នកកូរ៉េយកស្តុកទៅបើណា
សង្វាកូនខ្ចីពូកាលី1បើសិនជាបងដាក់ថែមជុំនេះទៀតនេះណានេះបងទិញអានេះទៅទៀតតោះអ្នកសង្វាកូនខ្ចីចាំតិចបងសង្វាកូនខ្ចីតោះខ្ញុំណែនាំមកឈុតហ្មងណាឥឡូវខ្ញុំសូមដាក់មកឈុតសង្វាកូនខ្ចីហ្មងណានេះ80 105ឈប់សង្វាកូនខ្ចី105ដុល្លារណានេះអានេះ75អានេះ50ខ្ញុំសូមបោកកន្លែងជូនបងណានេះលេទាំងអស់50ដុល្លារបោកអានេះ40ដុល្លារបោកអានេះ75ណាតម្លៃ165តែបងយកឥឡូវណាយកឥឡូវពេលនេះខ្ញុំរៀបឈុតជូនបងណា165អានេះ50បងនេះ30បងនេះ25តែ105ឯងបងណាចុះ60ដុល្លារជូនបងណាចុះ60ដុល្លារជូនបងនៅសល់តែ105ឯងចាអានេះគឺខ្ញុំរៀបឈុតជូនបងឯងបងចង់ទិញក៏ទិញមកអត់ក៏អត់ទៅណាសណាស់លេបងអូនអរគុណស្នប់ចិត្តចាប្រើទៅបងឲ្យតែប្រើគូជាមួយរាជនីស្បៃសគឺសឲ្យតែបើបងប្រើតែមួយឈុតលេខ្ញុំអត់មានជាតិកាត់សលឿននេះបញ្ជាក់ជូនណាលៀបចំបន្តិចលៀបសំសំបន្តិចបន្តិចម្ដងតិចម្ដងតិចណាបើបានគូជាមួយរាជនីស្បៃសហើយខាត់ណាហើយបងខាត់ហ្វូងកាកឡាននឹងអានឹងសង្វាកងខ្ចីពូកែណាអានេះអានេះខ្ញុំសូមបង្ហាញសង្វាកងខ្ចីបងណាឈុតសង្វាកងខ្ចីគឺមានតម្លៃ105ដុល្លារទាំងអស់នេះទាំងអស់នេះតម្លៃ105ដុល្លារឈុតសង្វាកងខ្ចីណាមានលេទាំងអស់1មានរាជនីស្បៃស3មានហ្វូងកាកឡា2ណាបងខាត់រាជនីស្បៃសហើយបងយកហ្វូងកាកឡាមកដុសខាត់កន្លែងសង្វាទៀតបងដុសខាត់ទុក40នាទីចាំរៀងចាញ់ណាចាចាំរៀងជុំ100ទៀតបងសំឡាញ់ហ្វូងកាកឡានេះបងចង់លាយជាមួយទឹកដោះគោឆៅអោះចង់លាយជាមួយអំបិលទុំក៏បានដែរណាបងបើបងចង់ចំណេញបងចង់ចំណេញប្រើបានយូរណាបងកំយោវាសក់មកដុសកន្លែងសង្វាបងយកហ្វូងកាកឡាសុំ5នាទីណាបងយកហ្វូងកាកឡាលាយជាមួយអំបិលទុំបន្តិចក្រូចឆ្មាបន្តិចទឹកដោះគោជូរបន្តិចក៏អស់បងយកមកលាបកន្លែងសង្វាណាបងយកមកដុសកន្លែងសង្វា40នាទីរាល់ថ្ងៃ40នាទីរាល់ថ្ងៃសង្វាកូនខ្ចីពូកែលេខ1សង្វាកូនខ្ចីពូកែលេខ1បងសំឡាញ់ណាបងណាចាបងសេនារតនបុរីនៅថៃកំងអ្នកនៅថៃបងឆាតចូលពេកគេឲ្យតំណាងថៃឯងណាអញ្ចឹងណាសង្វាកូនខ្ចីពូកែលេខ1មកឈុតនេះណាឈុតនេះឈុតសង្វាកូនខ្ចីស្បៃសស្អាតទេបងណាស្បៃសស្អាតបាត់ស្នាមបាត់ក្រិនបាត់សង្វាកូនខ្ចីពូកែលេខ1ណាបើអ្នកអត់មានសង្វាកូនខ្ចីស្នាមក្រិនឲ្យសស្គូសពូកែណាណាឥឡូវក៏ថាឥឡូវខ្ញុំអត់មានសង្វាកូនខ្ចីទេខ្ញុំយកនេះបានអត់យកបានបងលាយជាមួយអំបិលទុំគ្រូឆ្មាទឹកដោះគោជូរក៏សាប់បងយកមកខាត់40នាទីរាល់ថ្ងៃណាបងយកមកខាត់ណាបងខាត់រាជនីស្បៃសសិនដំបងបងខាត់រាជនីស្បៃសសិនបន្ទាប់មកបងខាត់ហ្វូងកាកឡាបន្ទាប់មកបងលាបលេទាំងអស់ណាបន្ទាប់មកបងលាបលេទាំងអស់បងស្រឡាញ់ណាលាបលេទាំងអស់ម៉ែអសណាតន់ចិត្តហ្មងតែបើបងលាបលេទាំងអស់សោះអត់ងាយសអីព្រោះមានជាតិកាត់ផលិតផលទាំងអស់នេះគឺមានច្បាប់ពីក្រសួងសុខាភិបាលណាផលិតផលទាំងអស់នេះគឺមានច្បាប់ពីក្រសួងសុខាភិបាលទាំងអស់មានលេខបញ្ជីការទាំងអស់តែម្ដងណាគ្រប់មុខតែម្ដងគ្រប់មុខគឺមានលេខបញ្ជីការបិទទាំងអស់ណា
លេទាំងអស់ក៏មានលេខបញ្ជីការហ្វងការកាឡាក៏មានលេខបញ្ជីការរាជនីស្បៃសក៏មានលេខបញ្ជីការលេលៀបមុខក៏មានលេខបញ្ជីការសរងក៏មានលេខបញ្ជីការសរាយគូស៊ីក៏មានលេខបញ្ជីការសាប៊ូអូលីវក៏មានលេខបញ្ជីការលេអឺប៊ីប៊ីគ្រីមក៏មានលេខបញ្ជីការអស់នៅក្រែមក្រែមលៀបបបេមាត់បងណាក្រែមលៀបបបេមាត់ក៏មានលេខបញ្ជីការគ្រប់ផលិតផលសម្រាប់ធម្មជាតិគឺមានលេខបញ្ជីការទាំងអស់បងណាមានលេខបញ្ជីការគ្រប់មុខតែម្ដងមានចូលឡាបូតេស្តគុណភាពត្រឹមត្រូវមិនបាច់ភ័យទេប្រើដោយទំនុកចិត្តប្រើដោយសុវត្ថិភាពណាបងណាអូខេតោះអញ្ចឹងអានេះខ្ញុំរៀបឈុតស្បៃសបាត់សង្វាណាឈុតស្បៃសបាត់ស្នាមបាត់សង្វាគឺមានទាំងអស់ហ្នឹងបើបងយកឈុតហ្នឹងចំណេញជាងគេណាតែបើបងចង់ទិញលេទៅអត់តែមុខណាបងចង់ទិញលេទៅអត់តែមុខវាសយឺតប្រាប់ត្រង់សយឺតបងណាសយឺតអត់លឿនទេសយឺតអត់លឿនតាន់ចិត្តទេចាតែបងចង់សលឿនបើបងចង់សលឿនព្រោះតែបងខាត់រិជរិស្បៃសណាបើបងចង់សលឿនបងខាត់រិជរិស្បៃសហើយបងខាត់ហ្វូមការក្លាបណាបងខាត់រិជរិស្បៃសបងខាត់ហ្វូមការក្លាបបងមកលាបលេពេលអារវែងខ្លុំសលឿនណានៅចិនបងនៅចិនដូចជាផ្ញើបានឆាត់ចុះភេបងសំឡាញ់ចិត្តអូនណាអញ្ចឹងម្ដងទៀតបងខាត់រិជរិស្បៃសបងខាត់ហ្វូមការក្លាបបងមកលាបលេពេលអារវែងខ្លុំចិត្តសលឿនតន់ចិត្តមកណាអាហ្នឹងគឺសលឿនតន់ចិត្តបងឯងតាមអ្វីដែលបងចង់បានណាហើយនេះស្បៃសទទួលបានស្បៃសបាត់ស្នាមក្រិនបាត់សង្វាណាស្បែកបងតឹងមាត់រលោងបាត់ជ្រួញខ្វែងជាងវៃនេះជាអ្វីដែលបងទទួលបានអញ្ចឹងឈុតនេះចាឈុតហេសាប្លែកមកសៀទៀតហេអាចិតចាប់មកគេបសៀទៀតណាបងខ្ញុំសុំសៀម្ដងទៀតឡើងវិយកូននឹងកោអរគុណសាប្លែកចាបងឡាយយូរម្លេះវាឈឺកបងឡាយតែថ្ងៃនឹងអូនស្អីបកបានឡាយទៀតទេពៅមាសអញ្ចឹងបងឡាយថ្ងៃនេះបានយូរសំណប់ចិត្តអញ្ចឹងបងមើលបងណាបងស្ដាប់ប្អូនលេទាំងអស់បើបងលៀបបើបងប្រើគូជាមួយរាជនីស្បៃសបើគូបងប្រើគូជាមួយនឹងហ្វូមការក្លាបសស្អាតបាត់សង្វាបាត់ស្នាមបាត់ក្រិនបាត់អុចខ្មៅអុចខ្មៅចាស្បែកតឹងខ្មៃជាងវែកងាយចាស់ណាបើបងបានប្រើជាគូ3មុខហ្នឹងតែបើបងប្រើលេតែមុខมันងាយសយប្រាប់តាំងណាមានអ្នកខ្លះសអ្នកខ្លះយឺតសយឺតអ្នកខ្លះសលឿនអ្នកខ្លះសយឺតប៉ុន្តែបើប្រាគូជាមួយរបស់វាហ្នឹងសលឿនតន់ចិត្តតាមអ្វីដែលបងចង់បានតែបងប្រាលេទៅអត់តែមុខគឺសយឺតអត់តន់ចិត្តបងឯងណាអត់តន់ចិត្តបងហ្នឹងខ្ញុំប្រាប់ធំណាខ្ញុំប្រាប់បងធំបងសំឡាញ់ខ្ញុំប្រាប់បងធំចាអញ្ចឹងលេទៅអត់150បងណាប្រម៉ូសិនលេទៅអត់150ចុះដល់សល់30ឯងបងសំឡាញ់ណាលេទៅអត់150ចុះដល់សល់30ហ្វូមការក្លាប120ដុល្លារទិញ2 25ណាហ្វូមការក្លាប120ដុល្លារទិញ2 25 120ដុល្លារទិញ2 25រាជនីស្បៃសណារាជនីស្បៃសបងសំឡាញ់រាជនីស្បៃស125ណាបងណារាជនីស្បៃស125ណា350បងសំឡាញ់ណារាជនីស្បៃស
អឺស្នប់ចិត្តការទូចស្នប់ចិត្តថាចុះភេកមួយស្នប់ចិត្តចាយការទូចណារាជនីការទូចស្នប់ចិត្តអរគុណប៉ោមេឆាប់ចុះភេកស្នប់ចិត្តណារាជនីស្បៃស125តែបងយក3ទៅ50ឯងណានេះខ្ញុំលក់ធូរធូរថ្លៃដើម្បីបងប្អូនស្រួលប្រើណាអូខេនេះបងណានេះនេះបងមើលណានេះនេះនេះបងណារាជនីស្បៃស125ដុល្លារបងណាបងបងអូនឲ្យម្ដាយខ្ញុំផ្អាកមកផ្អាកមកទឹកសំណប់ចិត្តភូមិរដ្ឋាផ្អាកមកទឹកចាប់ប្រាំញ៉ាំវិញឲ្យតិចបំផុតណាសំណប់ចិត្តណាភូមិរដ្ឋាផ្អាកមកទឹកចាប់ផ្ដើមញ៉ាំវិញញ៉ាំឲ្យតិចបំផុតប៉ុន្តែអ្នកញ៉ាំសារ៉ាសមុទ្រគូស៊ីដំបូងនោមយកមិនភ័យទេនោមយកមិនភ័យទេវាជួយលាងរងនោមឯងណាមិនភ័យទេណាអញ្ចឹងរាជនីស្បៃស125ដុល្លារតែបងយក3ទៅ50ឯងណាបងយក3ចំណេញនេះ3នេះ3នឹងតែ50ដុល្លារបងសំណាញ់ណា3នឹងតែ50ដុល្លារបងសំណាញ់ណាចាបងយកឈុតនឹងចំណេញជាងអូបងសុធីសំណប់ចិត្តអូនតលាក់លេខទៀតសំណប់ចិត្តសំណប់ចិត្តអូនតលាក់លេខទៀតសំណប់ចិត្តបងសុធីសំណប់ចិត្តអូនអញ្ចឹងបងប្អូនឃើញណាឈុតដែលខ្ញុំណែនាំជូនបងប្អូនជាឈុតដែលចំណេញណាឈុតដែលអូនប្រាប់បងប្អូនហ្នឹងណាដែលនាងខ្ញុំណែនាំជូនបងប្អូននឹងជាឈុតដែលចំណេញបងយកឈុតហ្នឹងទៅណាបងណាបងយកឈុតហ្នឹងទៅសំណប់ចិត្តណាឈុតហ្នឹងទៅសំណប់ចិត្តអូនតោះអញ្ចឹងម្ដងទៀតណាបងណា3មុខនេះខ្ញុំសូមបង្ហាញឈុតសបាត់សង្វាបាត់ស្នាមបាត់ក្រិនក្មេងជាងវ័យណាអាហ្នឹងជាឈុតដែលចំណេញជាងគេបងអត់មានឈុតណាចំណេញជាងហ្នឹងទេហើយអ្នកដែលកូនខ្ជិលសង្វាហ្នឹងយកឈុតហ្នឹងទៅអត់ខកម្ដងទេណាអ្នកសង្វាអ្នកកងខ្ចីស្បែកខ្មៅសង្វាតាមពោះសង្វាតាមគូតសង្វាតាមកផ្លូវសង្វាអីហ្នឹងណាសង្វាកផ្លូវសង្វាគូតសង្វាពោះហ្នឹងបងណាបងយកឈុតហ្នឹងបងណានេះលេទាំងអស់មួយ30ដុល្លាររាជនីស្បែកស350ហ្វុងកាកាឡា225ណាបងយកឈុតហ្នឹងតែ105ទេបងណាឈុតដែរចំណាញ់ជាងគេគឺឈុតហ្នឹងណាចង់ចំណាញ់យកឈុតហ្នឹងឯអ្នកកងខ្ចីណាអូននៅកូរ៉េឆាតចុះភេកគេឲ្យដំណាំចាច់ចាច់នៅកូរ៉េប៉ុមៀវិតវិតប្រុសក៏ប្រើបានដែរសំណប់ចិត្តវិតវិតណាវិតវិតប្រុសក៏ប្រើបានដែរស្រុកទៅអ165ឈុតអស់105សំណប់ចិត្តបងសានឈុតនេះ165ឈុតហ្នឹង165តែចុះជូនអស់តែ105ឯឈុតហ្នឹងតែ105សំណប់ចិត្តណាឈុត105ណាឈុត105គឺមានលេខទៅអស់1ហ្វុងកាកាឡា2វិតវិតប្រុសវិតវិតប្រុសប្រើបានសំណប់ចិត្តចាយណាលេខទៅអស់1ហ្វុងកាកាឡា2រាជនីស្បៃស3ណារាជនីស្បៃស3ហ្វុងកាកាឡា2លេខទៅអស់1ចាឈុតហ្នឹងគឺ165ចា165ចុះសល់តែ105ឯងសំណប់ចិត្តណាចុះសល់តែ105ឯងសំណប់ចិត្តលឿនទាំងអស់គ្នាណាចាសារាយសមគូស៊ីក៏លក់តែ8ថ្ងៃដែរបងណាចាសារាយសមគូស៊ីលក់ជូនបងប្អូនតែ8ថ្ងៃទៀតទេបងសំឡាញ់ណារស់រាន់ទាំងអស់គ្នាណារស់រាន់ទាំងអស់គ្នារស់រាន់ទាំងអស់គ្នាលឿនសំណប់ចិត្តកុំចាំយូរបងណាកុំចាំយូរកុំទុកយូរចាប់ប្រម៉ូសិនបងណាចាតែយូរបន្តិចគឺចាប់ប្រម៉ូសិនឲ្យបងប្អូនអ្នកខាតទេមិនមែនខ្ញុំអ្នកខាតទេណាអតីតជួយតែគាត់ធ្លាប់ទិញគឺគាត់ដឹងហើយអញ្ចឹងគាត់ចង់មកប្រម៉ូសិនចំណេញគាត់ទិញឲ្យបងណាចង់មកប្រម៉ូសិនចំណេញបងទិញឲ្យបងសំឡាញ់ណាចង់បានប្រម៉ូសិនចំណេញបងទិញឲ្យចា
អញ្ចឹងឥឡូវខ្ញុំសូមណែនាំឈុតជាបាជ្រួញពូកែលេខ1អូហូជ្រួញពូកែណាបងសំណាញ់ណាជ្រួញពូកែលេខ1បងសំណាញ់ម៉ាសរាយសមុទ្រមិនបាត់ជ្រួញមិនយកលុយបងទេណាម៉ាសរាយសមុទ្រអត់បាត់ជ្រួញអត់យកលុយបងហ្មងឥឡូវខ្ញុំសូមប្រម៉ូសិន1 1 42 30ណា140ឡាចុះនៅសល់30ទិញ1ទិញ1ថែម1 2ប្រអប់30ឡាបងណា2ប្រអប់30ឡាបើបងចង់បាត់ជួយបងទិញ6ប្រអប់ឥឡូវបងស្ដាប់តាមប្អូនណាប្អូនណែនាំជួយបងបើបងចង់បាត់ជួយណាបងទិញ6ប្រអប់ណាត្រូវណាបងសំណត់ចិត្តម៉ាសរាយសមុទ្រ140តែឥឡូវចុះនៅសល់30បងណាចុះនៅសល់តែ30ដុល្លារទេទិញមកប្រអប់ថែមមកប្រអប់ណាអញ្ចឹង30ដុល្លារបងបាន2 30ដុល្លារបងបាន2បងសំឡាញ់បើបងចង់បាត់ជ្រួយបងទិញ6ប្រអប់បងទិញ6ប្រអប់បិទឲ្យជាប់គ្នា30ថ្ងៃណាបងបិទឲ្យជាប់គ្នា30ថ្ងៃបងចាំមើលបងបាត់ជ្រួយហីបាត់ប្រមាណ%ខ្ញុំដឹងតែខ្ញុំដឹងថាបាត់ជ្រួយណាខ្ញុំដឹងថាបាត់ជ្រួយបងសំឡាញ់ខ្ញុំធានាជូនណាតែបងបិទឲ្យត្រូវណាបិទឲ្យត្រូវក៏បាត់ជ្រួយណែអញ្ចឹងវិធីបិទបងសួរនាំអ្នកលួចអស់ណាបងសួរនាំអ្នកលួចអស់ណាបងលាងមកស្អាតបងយកម៉ាស់ស្រាយបិទទុក30នាទី30នាទីបងដកម៉ាស់ចេញបងយកទឹកដែលសល់ទឹកដែលសល់បងយកមកលាបលើមុខផ្ទះតប់រហូតដល់ទឹកនឹងបំលែងខ្លួនទៅជាលេបងគេងទៅអត់លាងទឹកចេញទេណាហាមឲ្យលាងទឹកចេញទេណាឲ្យលាងទឹកចេញទេបងធ្វើអញ្ចឹងណាបងធ្វើអញ្ចឹង30ថ្ងៃបាត់ជ្រួយហ្មងបងសំឡាញ់ឥឡូវខ្ញុំសូមប្រម៉ូសិនសារ៉ៃសមុទ្រគូស៊ីណាសូមប្រម៉ូសិនសារ៉ៃសមុទ្រគូស៊ីជួយបងប្អូនសិនណាពុកម៉ែដែលមានជំងឺក្នុងរាងកាយឬដងបាក់ដុសសាច់ជំងឺអំគីណាឬដងបាក់ដុសសាច់ជំងឺអំគីបងមើលប្រម៉ូសិនលក់តែ8ថ្ងៃបងណាប្រម៉ូសិនសារ៉ៃសមុទ្រគូស៊ីបងណាប្រម៉ូសិនសារ៉ៃសមុទ្រគូស៊ីលក់ជូនបងប្អូនតែ8ថ្ងៃទេឈុតអីអូន105ណិញអូឈុតសង្វាបងឈុតស្បាយសបាត់សង្វាបាត់ក្រិនបាត់ស្នាមបងសំឡេងចិត្តអូនជីងអេបងចន្ទាសំណប់ចិត្តអូនបងចន្ទាមិញឈុតស្បាយសបាត់សង្វាបាត់ស្នាមបាត់ក្រិនបងតោះសារាយសមុទ្រគូស៊ីអ្នករឹតដងបាត់អូយចាន់កេសីខ្ញុំទៅតែទិញឈុត100ទេប្រើបាន10ថ្ងៃមុខឡើងទុនលោងអរគុណសំណប់ចិត្តចាយកេសីតោះសារាយសមុទ្រគូស៊ីអ្នករឹតដងបាត់ចូលមើលបងឬដងបាដោះសាច់ចំណំដុំគីឡើងឡាយអស់កំណាំងសាកុកចោលលើឈៀនទឹកនំផ្អែមទឹកនំប្រៃឈឺស្លាក់ហើមដៃហើមជើងហើមដៃហើមជើងស្ពឹកដៃស្ពឹកជើងណាមេរោគក្នុងក្រោមសារាយសមុទ្រគូស៊ីពូកែលេខ1ប្រម៉ូសិនលក់ជូនបងប្អូនថែមតែ8ថ្ងៃទៀតទេណាបងណាថែមជូនបងប្អូនតែ8ថ្ងៃទៀតទេបងសម្លាញ់តោះអូនប្រម៉ូសិនជួយបងបងទិញសារាយសមុទ្រគូស៊ី2កំប៉ុងបងនេះសារាយសមុទ្រគូស៊ី2កំប៉ុង76ដុល្លារបង2កំប៉ុង76ដុល្លារហូបបាន2ខែទៅ3ខែបងសំឡាញ់ណាសារាយសមុទ្រគូស៊ី2កំប៉ុង76ដុល្លារហូបបាន2ខែទៅ3ខែថែម BB cream 1បងថែម BB cream 1បងសំឡាញ់ណា2កំប៉ុងអើទៅញ៉ាំបាយទៅសាប្លែកទៅញ៉ាំបាយទៅសាប្លែកសារាយសមុទ្រគូស៊ី2កំប៉ុង76ដុល្លារបងណាចាថែម BB cream 1ហូបបាន2ខែទៅ3ខែថែម BB cream 1អាឡូវបងសួរជួយ100ចាបងស៊ីរ៉ាឆាតចូលភ័យបងសំឡាញ់ឆាតចូលភ័យបងសំឡាញ់ចិត្តអូនអាឡូវបងយកប្រម៉ូសិន4កំប៉ុងសារាយសមុទ្រគូស៊ី4កំប៉ុង152ហូបបាន4ខែទៅ6ខែសារាយសមុទ្រគូស៊ី152ដុល្លារ4
4កំប៉ុងហូបបាន6ខែ4ខែទៅ6ខែណាហូបបាន4ខែទៅ6ខែថែមម៉ាសរ៉ៃ140ដុល្លារខែជួយបង1កូនអឺកុំហ៊ីមឡុងចាឆាតចូលពេទ្យស្នប់ចិត្តចាថែមម៉ាសរ៉ៃជួយបង1 BB cream ថែមជួយបង1ហ្វូមការក្លាថាអះសាប៊ូអូលីថែមជួយបង1ណាហើយហ្វូមការក្លាណាហ្វូមការក្លាថែមជួយបង1ឬដងបាទកូនបើកដោះចាំចាបងដាណេជួយជុលម៉ូតូបងសំឡាញ់ពូកែបងដាណេបងដាណេពូកែបងសំឡាញ់ស្រីនេះអឺស្រីនេះស្រីនេះមកកំប៉ុង38ស្នប់ចិត្តចាបងដាណេពូកែបងសំឡាញ់ណាអញ្ចឹងប្រម៉ូសិនថែមអញ្ចឹងបងណានេះហ្វូមការក្លាប់1អូលីវ1 BB cream 1ម៉ាសរ៉ៃ1ចាថែមជូតបងថែមមកពេញចិត្តហ្មងបងណាថែមជូតបងមកពេញចិត្តបងណាហើយការថែមហ្នឹងគឺតែ8ថ្ងៃបងណាប្រម៉ូសិនថែមតែ8ថ្ងៃបងសំឡាញ់ចាថែមតែ8ថ្ងៃបងណាថ្ងៃទី28ខែ12ហ្មងណាចាស្រីមីក្បាលខូចសំណប់ចិត្តចាឆាតចុះភ័យសំណប់ចិត្តចាថ្ងៃទី28ចាថ្ងៃទី28ខែ12ចាប់ប្រម៉ូសិនឯងបងលឿនលឿនសំណប់ចិត្តអូនបងស្រាយមុខខ្ញុំជាប់អាជាប់ជាប់ឈាមហ្មងបាទជាប់ឈាមសំណប់ចិត្តអូបាយបាយសំណប់ចិត្តសាប់លេខបាយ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 ឈុតជាប់ឈាមឈុតជាប់ឈាមមកអាឥឡូវខ្ញុំសូមណែនាំឈុតជាប់ឈាមណាតោះឥឡូវសូមណែនាំឈុតជាប់ឈាមមួយជាប់ឈាមត្រូវញ៉ាំអីចាជាប់ឈាមញ៉ាំសារាយសំលគូស៊ីលាបឡេម៉េជីកលាបសរុំសាច់ចាំដោះហ្វូមការក្លាបបិទម៉ាសរាយអូកូនបើកដោះហូបបានល្អណាស់បងហូបល្អទាំងម្ដាយទាំងកូនបងកូនខ្ញុំណាខ្ញុំបញ្ចុកសារាយរាល់ថ្ងៃបងម្ដាយមិនបើកដោះកូនហូបសារាយសមត់ទៀតល្អទាំងម៉ែទាំងកូនសុខភាពល្អទាំងម៉ែទាំងកូនបងណាចាសំណប់ចិត្តអត់ discount ទេប៉ើមីតែមានប្រម៉ូសិនថែមណាប៉ើមីសំណប់ចិត្តចាយប៉ាន់ប៉ាន់អូខេអានឹងឈុតជួមជាណាបងណាគីបកាយបើឈុតជួមឈាមបងមើលម្ដងទៀតបងណាឈុតជួមឈាមគឺមានសារាយសមុទ្រគូស៊ីបងលេបសារាយសមុទ្រគូស៊ីបងលេបឡេម៉ាជីកបងដោះហ្វូមការក្លាបបងបិទម៉ាសសារាយបងលេបសេរ៉ូមណាបងណាតែបងថាអូយអូនណាច្រើនអត់មានលុយទេឥឡូវសូមអាណាដែលបាត់ហើយតែអស់លុយតិចអូខេតែបងណាចាំតិចបងសំឡាញ់ឈុតសង្វាច្រើនណាបើច្រើនមុខជួមឈាមបងធ្វើម៉េចបងប្រាបាន3មុខនេះណាបងណាជួមឈាមបងធ្វើយ៉ាងម៉េចបងប្រាបាន3មុខនេះបងលេបសារាយគូស៊ីបងលេបសរុំសាច់ចាំបងលេបឡេម៉េជីកអានឹងឈុតជួមឈាមបងណាអានេះ38អា2នេះ60អានេះ180អានឹង150តែបងទិញចូលគ្នាអញ្ចេះណាអា2នេះលក់តែ60ទេណាបងបងស្អាតអូម្ដងទៀតបងណាហេសុធីរឿនសុធីអានេះបើបងទិញរាយ180បញ្ជាក់ឬដោកម៉ាត់ចាឬដោកម៉ាត់ប្រកាយណាបងបងដាននេះឡេម៉េជីក150ឡេម៉េជីក150សរុបមកចាំ180តើបងទិញចូលគ្នាបងយកឈុតជាប់ឈាមអញ្ចេះណាបងទិញចូលគ្នាអញ្ចេះអានេះ38អី38អានេះតែ60ទេចំណេញណាអានេះតែ60ទេតើបងចង់ចំណេញបងយកឈុត100បងយកឈុត100ណាបងណាឥឡូវតិចទៀតខ្ញុំណែនាំមកយកឈុត100ចំណេញឈាមឈុត100បានគ្រប់មុខណា
ឈប់ជំឈាម138ណាឥឡូវខ្ញុំលើកឈប់ជំឈាបងមើលវិញណាឥឡូវខ្ញុំលើកឈប់ជំឈា138ជួយបងប្អូនមើលវិញឈប់ជំឈាណាឈប់ជំឈា138ចាគឺវាបានគ្រប់មុខក្នុងឆាយផ្លាក់ទឹកកូនម៉ែតោះឥឡូវខ្ញុំលើកឈប់ជំឈាបងមើលណាឈប់ជំឈាបងបានចំណេញម៉េចបងបានឈប់ជំឈាបងបានឈប់សង្វាបងបានឈប់សាប៊ូបងបានឈប់ស្បែកសបងបានម៉ាសែតហើយបងបានជាពីជំងឺទៀតគ្រប់មុខមានអីខ្លះរាជនីស្បែកស1ម៉ាសរ៉ាយ1ហ្វូមកាកាឡា2សេរ៉ូ1 BB cream 1សារាយគូស៊ី1សាប៊ូអូលីវ1ឡេមេជីក1ទាំងអស់នេះ138ណាទាំងអស់នេះ138 No more snap chat chat ចុះ paper មានទាំងអស់នេះ138ដុល្លារបងណាគឺបានទាំងឈុតជំឈាមបានទាំងឈុតស្បែកសបានទាំងអាឈុតបាត់មុខបញ្ហាផ្សេងផ្សេងបងបានទាំងជាពីជំងឺរដូវបាក់ដល់សាច់ច្រមុះដុំគីរហូតឲ្យអស់កម្លាំងជាក្បាលរហូតឲ្យគ្រប់មុខហ្មងបងបានម៉ាសែតណាបងបានម៉ាសែតបងសំឡាញ់ណាបងបានគ្រប់មុខតែបជាឈុតមុខរបស់ខ្ញុំធ្វើទុកណាឈុតមុខរបស់សំឡាញ់ធម្មជាតិធ្វើទុកផុតពីធ្វើទុកបានស្អាតអញ្ចឹងបងសម្រាប់ចិត្តឲ្យហើយណាថាបងទ្រាំធ្វើទុកចាំបងតែងបើបងមិនទ្រាំធ្វើទុកបងកុំតែងណាចាបជាឲ្យបជាទៀតចាអញ្ចឹងឈុតនេះគឺ138បានគ្រប់មុខហ្មងណា138ឡាគឺបងបានគ្រប់មុខបងសំឡាញ់បងចំណេញណាអលីលីហួរសំណប់ចិត្តចាយឆាតចុះ paper មាសលីលីហួរសំណប់ចិត្តចាយឆាតចុះ paper មាសចាអញ្ចឹងបងបានឃើញហើយមិនឈុត138ណាអាចឈុត138គឺបងបានគ្រប់មុខបងច្រៃបងមកប្រហែលបានឈុតវត្តសិកាហើយអីសួរចាយទៅអីបើមាសហើយវត្តសិកាសួរចាយទៅអីបើមាសញ៉ាំមិនញ៉ាំតាមកណ្ដាស់ណែនាំបងសំឡាញ់ណាញ៉ាំតាមកណ្ដាស់ណែនាំអញ្ចឹងប្រម៉ូសិនតា8ថ្ងៃបងណាបច្ចាក់ជួបបងប្អូនហើយប្រម៉ូសិនតា8ថ្ងៃទេបាទអរគុណចាំខ្ញុំតាក់តងចូលពេចទិញឲ្យប្រពន្ធទេគាត់ការរឺដងបាទអូយប្តីល្អប្តីអញ្ចឹងអស់ស្ទឹកនៅណដានេជួចជុលម៉ូតូនេះអូយប្តីល្អម្ល៉េះហើយប្តីយ៉ាងអស់ស្ទឹកនៅបងប្អូនគិតគូប្រពន្ធកូនម្ល៉េះអូយគួរស្រឡាញ់កូនអ្នកនេះមិនល្អទេអរគុណសំណប់ចិត្តល្អណាស់បងអូនស្រីសចាសុផលសុផលបិទឡាយបាត់ដឹងពើមីសំណប់ចិត្តចាអញ្ចឹងបងប្អូនឃើញហើយចាឈុត138តើរួយទេបងអូយបងស៊ីណាក់លៀងធ្វើបាបអូនណាតើរួយបងសំឡាញ់ឈុត138នឹងតម្លៃពេញ300ជាងមកណាតម្លៃពេញ300ជាងបងចុះរសារ38បងសំឡាញ់លីលីហួរសំណប់ចិត្តចាយឆាតចុះផៃបើមាសលីលីហួរសំណប់ចិត្តចាយឆាតចុះផេកបងប្អូនណាឈុតជំឈាមមិញណាគឺបានទាំងឈុតជំឈាមបានទាំងឈុតមុខសបានឈុតបាត់ជ្រួយបានឈុតបាត់ជំបានឈុតបាត់រុយណាហើយបានទាំងជាឬដងបាទៀតបានជាទាំងគិះទៀតបានស្បែកស្អាតទៀតបានដោះសក់ទៀត300ជាងបងណាលើកឲ្យបងមើលម្ដងទៀតណាអូយសំណប់ចិត្តអី300ជាងបង300ជាងចុះនៅសល់138បងលក់8ថ្ងៃទេបងណា300ជាងបងណា300ដុល្លារជាង300
300ធីរាកូនពៅសំណប់ចិត្តអស់កូនពៅមាសចាបញ្ញាកូនខ្មែរឆាប់ចុះភ័យពៅមាសអូយយឿនសក់មានពៅមាសឈុតអឺបាត់រោគស្ត្រីបកែណាពៅមាសមានអូនឆាប់ចុះភ័យពៅអរគុណអាវីកំពុងឆ្នាំងសេចក្ដីសំណប់ចិត្តឈុត138បងណាតម្លៃពេញតម្លៃពេញវា300ជាងតម្លៃពេញ300ជាងលក់ជូនបងប្អូនតែ138ទេអញ្ចឹងលក់ជូនបងប្អូនតែ8ថ្ងៃទេបងណាចាំ138បងណាមានច្រើនឥឡូវខ្ញុំលើកជូនបងប្អូនមើលណាខ្ញុំលើកជូនបងប្អូនណា138បងប្អូនមានខ្លះមានច្រើនណាបងបងមើលអស់គ្នាណាឈុតនោះជាឈុតដែលចំណេញជាងគេបងណាអត់មានឈុតណាចំណេញចឹងទេអត់មានឈុតណាចំណេញចឹងទេបងសំឡាញ់តោះអូខេ138ដុល្លារ138ដុល្លារតម្លៃពេញ300ជាងតម្លៃពេញ300ជាងចុះជូនបងប្អូននៅសល់138បងបានតែឈុតជាប់ឈាមបាត់អាចរុយបាត់មុនខ្ទុំមុនដបងមុនធំធំមុនកក់មុនកាសបូនមុខសោបាត់ជ្រួញបាត់មុខប្រហោមុខអាវមុខខ្មោតមុខប្រហោដោះសាច់សាហាវណាមុខខ្មៅខ្លាំងពូកែបងបានតែឈុតព្យាបាលឬដកបងបានតែឈុតបញ្ហាព្យាបាលសង្វាបាត់សង្វាណាបាត់សង្វាស្បែកសបងបានតែឈុតសាប៊ូបងបានតែឈុតបាត់បញ្ហាឬដងបាត់ដោះសាច់ច្រមុះដុំគីល្អមែនតាខ្ញុំប្រើឡេមេជិកនេះស្អាតជាងមុនអរគុណសុភ័ក្ត្រាថតមួយសិនល្អមែនតាខ្ញុំប្រើឡេមេជិកនឹងហើយថាស្អាតជាងមុនអរគុណសុភ័ក្ត្រាពើមាសចាអញ្ចឹងបងឃើញហើយបងបានតែឈុតមេជិកមុខស្អាតចាបងបានតែឈុតសារាយគូស៊ីបាត់ឬដងបាត់ដោះសាច់ច្រមុះដុំគីហើយបាត់ជាប់ឈាមទៀតណាតម្លៃពេញ300ជាងចោះជូនបងប្អូននៅសល់130ណាតម្លៃពេញ300ជាងចោះជូនបងប្អូននៅសល់130តើឥឡូវបងមើលឈុត130មានខ្លះឈុត130មានខ្លះបងមើលអស់គ្នាតោះណានេះបងមើលបងណាឈុត130មានខ្លះបងមើលនេះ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 130មានខ្លះសេរ៉ូមបងណាអូយស្អាតណាស់សេរ៉ូមសាច់ចាំសេរ៉ូមសាច់ចាំតោះបងមើលឈុត130មានខ្លះណានេះរាជនីស្បែកស1ម៉ាស់សារាយសម្បត្តិព្យាបាលជ្រួញ1ទី2ហ្វមការកឡាប់2សេរ៉ូមសាច់ចាំ1កូនអ្នកនេះមិនល្អទេចាបងសម្លាញ់ឆាចូលភ័យបងណាទៀតឡេមេជីក1បេប៊ីក្រេម1សាប៊ូអូលីវ1 1 2 3 4 5 6 7 8សារាយសមុទ្រខូស៊ី1ទៀតចាណានេះឈុត138បងណាហ្នឹងឈុត138ដុល្លារបងសម្លាញ់បងឃើញទេចាឈុត138ច្រើនណាស់បងសម្លាញ់អើយច្រើនណាស់បងលក់តែ8ថ្ងៃមកណាឈុត138ដុល្លារលក់តែ8ថ្ងៃបងសម្លាញ់លឿនណាឈុត138ដុល្លារលក់ជូនបងប្អូនតែ8ថ្ងៃតែប៉ុណ្ណោះបងសម្លាញ់ចិត្តអូនរស់រានទាំងអស់គ្នារស់រានទាំងអស់គ្នាបងប្អូនត្រូវការឆាតចូលភេកឬក៏តាក់តងលេខទូរស័ព្ទឬក៏តាក់តងសមាជិកតំណាងចែកចាយបងណាចាបងអាចតាក់តងសមាជិកក៏បានតំណាងចែកចាយក៏បានឬក៏បងឆាតចូលភេកក៏បានឬក៏បងតាក់តងលេខទូរស័ព្ទដែលដាក់ខាងក្រោមណាបងណាដាក់ខាងលើដាក់ខាងក្រោមហ្នឹងចាបងជឿជាក់ចាំតេងបងមិនជឿជាក់អត់រំលងចោលណាសារាយសមុទ្រគូស៊ីចា
បកែលេខ1បញ្ហាជំងឺចាឆាតឲ្យបន្តផ្សោះចាបងសំឡាញ់ចិត្តអូនកូនអ្នកនេះមិនល្អទេសុំទោសបងតបវិញយឺទេបងណាជួយ100ជាប់បានហើយបងតរួយបងសំឡាញ់ណាថ្លៅប្រភេទបេប្រភេទសេជួយបានអូនណាចាសុភ័ស្សកំពង់ស្ពឺចាសំណប់ចាប់អរគុណពៅមានសំណប់ចាប់ញ៉ាំបាយសិនទៅបងអញ្ចឹងបងប្អូនឃើញហើយជួយ100ជាឈុតអស់ចាអញ្ចឹងកុំឲ្យរំលងបងណាមានរយៈពេលតែ8ថ្ងៃតែប៉ុណ្ណោះណាថ្ងៃទី28ខែ12ថ្ងៃទី28ខែ12ចាប់ប្រម៉ូសិនខ្ញុំឡើងឯនឹងយូរដោយសារតែស្អាតបានឡាយទេឈុតមុខមានសំណាប់ចិត្តវិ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 តសំណាប់ចិត្តចាយឆាតចុះភ័យវិតវិតចង់បានឈុតអីក៏បានដែរអូនណាចង់បានឈុតអីក៏បានដែរចាចាសំណាប់ចិត្តណានកាហ្វេឆាតចុះភ័យសំណាប់ចិត្តចាយយកគូស៊ីប៉ុមីណាយកគូស៊ីឆាតចុះភ័យប៉ុមីចាយកគូស៊ីឆាតចុះភ័យយកយូលីនឆាតចុះភ័យប៉ុមីចាចង់បានឈុតអីគឺមានប្រម៉ូសិនទាំងអស់ប្រម៉ូសិនគ្រប់ផលិតផលជូនបងប្អូនទាំងអស់អត់មានរឿងមួយទេណាអត់មានចុះមួយទេកូនបើម៉ាក់អើយធ្វើទុកម៉ាថ្ងៃកូនបើកូនបើកូនបើអើយណូណូមួយមើលអឺអឺម៉ាក់មួយម៉ាក់ផាំសាចាអឺពេផាំសាអឺពេចាកូនឯនេះមិនល្អទេបងស្រឡាញ់ចំាយបុកលើតាក់តងតើណាបងណានៅថៃទីអ្នកថៃប៉ាមៀអង្គរអីហ្នឹងអីហ្នឹងកូនបងប្អូនស្រីបងសូមអត់ចាំម្ល៉េះទេតែសួរថាឲ្យអូនរៀបឈុត100បងស៊ីណាត់លៀងហើយវាយតែងអត់តន់អស់ទេអីអូយធាក់ម៉ែទៅថោបអីថោបម៉េចហ្នឹងចាបងស៊ីណាត់លៀងសំណប់ចិត្តអូនឆាតចុះភ័យបងសំឡាញ់ហើយតែងអត់តន់អស់ទេបងឲ្យមិនតែងទៀតឲ្យឃើញទៅមួយវ៉ាន់ទៅដល់តែឃើញវ៉ាន់ទៅដល់ឲ្យតែងទៀតហើយអូយកកូនទៅអត់អើយកស្អីគេចែកចប់ទៀតអ្នកខ្ញុំអេណាកូនលេងកូនលេងកូនលេងទៅឲ្យតតានគេទៅខ្លាចគេបាត់រោងបាត់ហ្នឹងតោះសៀងគេមយូស្រ័យសម្បត្តិលោកមកចាប្រម៉ូសិនមកសម្លាញ់2ឈុត76បងអោះមកឈុត76បងចាតោះឥឡូវនេះចាអរគុណបងប្អូនចាជូនពរបងប្អូនដែលរស់ស៊ីមានបានជួយតែក្តីសុខសំណាងល្អនៅក្នុងគ្រួសារលុយចូលឈប់ណាបងប៉ាទៅបងណាបាយបាយបងប្អូនប្រាថ្នាចង់បានអីឲ្យបានសម្រាប់ដូចម្ដងណាកូនធ្លាក់លើកូនលើប្តីណាលេងម្សៅមកអូនខ្ទេប្តីបတ်ម៉ាស៊ីនជាក់លើហើយអូយសៃមុចអ្នកលឿអរគុណអ្នកលឿងអ្នកសៃមុចចាអញ្ចឹងបងប្អូនណាលុយចូលឈប់ប្រាថ្នាអីចង់បានអីឲ្យសម្រាប់ដូចម្ដងប្រាថ្នាណាបងណាហេហេហេតែអូនអត់លក់អស់អរគុណបងសម្លាញ់សសរឿនបងសម្លាញ់សសរឿនឆាតចុះភ័យបងនងសាធុងសាធុបងអរោស៊ីមានបានរលុយចូលឈប់បងណាចាជំរាបលាបងសំឡាញ់ចាជំរាបលាបងសំឡាញ់សំណាងល្អបងណាចាអូឈប់បងណាចាឈប់អាយ៉ាជិតអលុនថ្ងៃវាណាតោះអូខេបងប្អូនជំរាបលា